ម្រាបសួរបងប្អូនជនរួមភាសាអ្នកដែលតែងតែតាមដាននៅពេលម៉ោង5កន្លះរហូតដល់ម៉ោង7កន្លះថ្ងៃនេះនឹងបកស្រាយបន្តនៅប្រធានបទ1ថាតើពលរដ្ឋខ្មែរអាចចូលរួមបង្កើតសន្តិភាពនិងការពារជាតិខ្មែរដោយរបៀបណាដែលជាការជជែកបន្តហើយថ្ងៃនេះគឺខ្ញុំសូមសរេបន្តិចសិនណែខ្ញុំឈប់ខ្ញុំថ្ងៃនេះគឺជាថ្ងៃសៅរ៍600ខែអាសត់ឆ្នាំកោត្រីស័កពុទ្ធសករាជ2563ត្រូវជាថ្ងៃទី19ខែតុលាឆ្នាំ2019ណែទេសភាពគោនៅពេលល្ងាចដឹកចូលក្រោលវិញហើយសម្រាប់អ្នកដែលចង់បានឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសសូមសរសេរលេខទូរស័ព្ទឬក៏អាសយដ្ឋានដើម្បីបានសៀវភៅហើយនឹងថ្ងៃនេះគឺជាវីដេអូភាគទី793ផងដែរដែលនឹងធ្វើការជជែកអំពីតើពលរដ្ឋខ្មែរអាចចូលរួមនៅក្នុងការបង្កើតសន្តិភាពដោយរបៀបណាខ្លះហើយបងប្អូនអាចធ្វើការឆ្លោះបញ្ចាំងខ្លះខ្លះនៅវេទិកាកាពីព្រឹកមិញដើម្បីអ្នកដែលមិនបានចូលរួមផ្ទាល់បានស្ដាប់ដឹងអំពីគំនិតមួយចំនួនណាញ៉ែបានណាញ៉ែបងឡងចង់ឃើញគូបងឡងចង់ឲ្យបានឃើញគូឲ្យយូរហើយស្មាននេះចាប់កំពុងចូលសំបុកទៅទៀតណាអញ្ចឹងសូមជម្រាបសួរសាជាថ្មីណាព្រឹកមិញនឹងចូលជាមួយនឹងក្រុមយុវជនយុវជនយុវៈបានន័យថាដែលនៅមានវ័យទើបតែជំទង់ជនគឺបកមកថាមនុស្សជននៃទី2បកមកថាបុរសឬក៏ប្រុសមនុស្សប្រុសណាបងនប់សំណាងសូមជម្រាបសួរបងលោកអ៊ំកងសម្បូបងប្អូនដទៃទៀតនៅទីនេះគឺជនបត់ហើយអញ្ចឹងសេវាអង្គតាក់ណេតនេះវាអាចយឺតឬក៏វាអាចប្រែប្រួលឲ្យភ្លៀងនៅមុននឹងខ្ញុំមកដល់នេះភ្លៀងនៅកាក់ផ្លូវមកដល់នេះអត់ឃើញភ្លៀងណឡើយទេអញ្ចឹងភ្លៀងអាចនឹងមកដល់ភ្លៀងអាចមកដល់ពួកខ្ញុំនឹងអាចរើរុះហើយពីព្រោះនៅអង្គុយឥឡូវនេះអង្គុយនៅកណ្ដាលវាលអត់នៅក្រោមផ្ទះទេព្រោះនៅក្រោមផ្ទះវាអត់សូវមានសេវាអ្វីដែលខ្ញុំគួរឲ្យចាប់អារម្មណ៍នៅ3ចំណុចដែលសំខាន់ព្រឹកមិញដែលទៅជួយគ្នាជាមួយនឹងបងប្អូននៅក្នុងព្រឹកនិយាយអំពីសន្តិភាពការប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យានៅក្នុងការបង្កើតនឹងថៃរសាចូលរួមបង្កើតនឹងថៃរសាសន្តិភាពនោះគឺបងប្អូនទាំងអស់នោះបើទោះបីជាមិនមានគ្នាដល់100នាក់ក៏ប៉ុន្តែ50-60នាក់នេះគឺល្មមនឹងបានដឹងចិត្តនៅមនុស្សដែលគាត់មាននូវគំនិតផ្សេងផ្សេងគ្នាតែស្រឡាញ់ជាតិមាតុភូមិនឹងបានន័យថាពួកគាត់បារម្ភអំពីសន្តិសុខសន្តិភាពជាតិគាត់បារម្ភអំពីការដឹកនាំជាតិមាតុភូមិគាត់បារម្ភហើយគាត់បានចូលរួមគាត់ចេះតែរិះរកគ្រប់មធ្យោបាយនៅក្នុងការចូលរួមថែរក្សាការពារជាតិមាតុភូមិតាមមធ្យោបាយនានាដែលពួកគាត់មានរឿងដែលគួរឲ្យចាប់អារម្មណ៍ទី2នោះគឺត្រង់ចំណែកតទៅទៅនឹងការដែលអ្នកសារព័ត៌មានមួយចំនួនអ្នករៀនខាងសារព័ត៌មានមួយចំនួនគឺគាត់តែងតែធ្វើការងារចែករំលែកអំពីចំណែកខ្លះដែលពួកគាត់អាចចែករំលែកបាននៅក្នុងការធ្វើបែបណាទើបបង្កើតព័ត៌មានពិតជាជាងបង្កើតព័ត៌មានដែលញុះញង់បញ្ចុះបញ្ចូលធ្វើឲ្យមានសង្គ្រាមធ្វើឲ្យមានការស្អប់ខ្ពើមជាដើមហើយចំណុចចុងក្រោយខ្ញុំជឿថាវេទិកាព្រឹកមិញនេះ
គឺអាចដាស់នៅអារម្មណ៍អ្នកមួយចំនួនដែលធ្លាប់តែមើលឃើញខ្ញុំតាម Facebook Live ហើយពួកគាត់បានទៅជួបផ្ទាល់បានទៅជែកគ្នាហើយបានរកវិធីសាស្ត្រថាតើពួកយើងអាចធ្វើអីបន្តទៀតជាពិសេសឲ្យយល់អំពីអ្វីទៅហៅថាសន្តិភាពហើយយកអីជាគោលត្រូវហ៎មកព្រឹកហើយមានសកម្មភាពផ្សេងផ្សេងគ្នាខ្ញុំគ្មានឱកាសនៅក្នុងការទៅជែកជាមួយនឹងអ្នកទាំងអស់គ្នាទាំងអស់បាទណែក៏ប៉ុន្តែជាចំណែកដ៏សំខាន់បំផុតរបស់ពួកយើងដែលធ្វើបានមានបងប្អូនមួយចំនួនដែលមិនដែរចូលរួមនៅក្នុងវេទិកាតកតិនទៅនឹងសន្តិភាពឬក៏នយោបាយហ្នឹងពួកគាត់ក៏បានដឹងរឿងខ្លះដែរណោះទាំងបងប្អូននិមលទាំងគុណទាំងអីបានមកជួបគ្នាអញ្ចឹងជារឿងល្អហើយសុធីអីបានមកជួបជាមួយពួកយើងដែលធ្លាប់តែមើលតែតាម Facebook ធ្លាប់តែឮការនិយាយតាម Facebook អញ្ចឹងនេះគឺជាចំណែកដ៏សំខាន់នៅក្នុងការចែករំលែកបទពិសោធន៍ជីវិតឥឡូវយើងចូលដល់ប្រធានបទបន្តិចប្រធានបទនឹងថាតើពលរដ្ឋអាចចូលរួមបញ្ចប់នៅសង្គ្រាមបង្កើតសន្តិភាពដោយរបៀបណាមុន23 ដុល្លារ 91វីដេអូដែលពួកខ្ញុំធ្វើតាំងពីថ្ងៃ24កញ្ញារហូតដល់ឥឡូវនេះគឺវិភាកទានជូនទៅដល់បងប្អូនដែលបានបូជាជីវិតដើម្បីបង្កើតនៅឯករាជ្យជាតិឲ្យខ្មែរសូមរំលឹកគុណនូវបការៈដល់បងប្អូនដែលកំពុងតែរស់រានមានជីវិតពូមីងម៉ែឪទាំងឡាយដែលបានលះបង់កម្លាំងកាយចិត្តរបស់ខ្លួននៅតែបន្តថែរក្សាការពារនៅអ្វីដែលអ្នកបានបន្តបានធ្វើតាំងពីមុនហើយបន្តមកដល់បច្ចុប្បន្នសូមផ្ដល់សេចក្តីសង្ឃឹមជូនទៅឲ្យយុវជនយុវនារីខ្មែរបន្តទៀតអ្នកទាំងអស់គ្នាត្រូវចាំថានៅចំនួនអ្នកមានអ្នកស្រឡាញ់ជាតិនៅចំនួនពួកខ្ញុំនៅមានអ្នកស្រឡាញ់ជាតិនៅក្រោយចំនួនខ្ញុំទៀត10ឆ្នាំ20 30ឆ្នាំទៀតក៏នៅតែមានអ្នកស្រឡាញ់ជាតិហើយត្រូវចាំរឿងមួយទៀតឲ្យច្បាស់នៅក្នុងចិត្តពួកយើងមិនអាចយកឈាមជន់ឬការពារជាតិមាតុភូមិណែមេឃភ្នែកបន្ទោចឹងអាចនឹងភ្លៀងអាចនឹងភ្លៀងបន្តិចទៀតបើឃើញមេឃរៀងងងឹតហើយពួកខ្ញុំចូលទៅក្នុងហើយណាជំនួមភាសាអ្វីដែលត្រូវផ្ដល់សេចក្តីសង្ឃឹមនោះទីមួយពួកយើងប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាដូច Facebook ចឹងមាន92 91អ្នកអង្គកំពុងតែទស្សនាមើលនៅការផ្សាយមានពីខេត្តនិងប្រទេសផ្សេងផ្សេងទៀតដែលបានចូលរួមទាំងពីកម្ពុជាក្រោមទាំងពីថៃទាំងពីម៉ាឡេស៊ីទាំងកូរ៉េជប៉ុនបារាំងអង់គ្លេសអាមេរិកកាំងជាដើមសុទ្ធតែបានចូលរួមនៅក្នុងការស្ដាប់និងទស្សនាសុភីនឹងធ្វើការបកស្រាយថាតើប្រជាពលរដ្ឋខ្មែរត្រូវធ្វើអ្វីខ្លះពី2019ទៅអនាគតដើម្បីចូលរួមបញ្ចប់សង្គ្រាមនៅកម្ពុជាខ្ញុំនឹងធ្វើការបកស្រាយថាតើអ្វីដែលពលរដ្ឋខ្មែរមុន91បានចូលរួមដើម្បីថែរក្សាការពារសន្តិសុខសន្តិភាពណាឥឡូវសូមមើលនៅខមមិនមួយចំនួនសិនក្រែងលោមានអ្នកខ្លះមានគំនិតមានយោបល់ហើយម្សិលមិញដូចជាមានខមមិនខ្លះដែលត្រូវយកមកឆ្លើយដែរណាណាជួយសួរបងសរៃសុភ័ណ្ឌហើយបងខឿនសុផញ្ញាផងបងឡុងបងតញ្ញាមិនបងសំណាងបងជុំសំណាងបងសុខឹមសុខឹមមិនទាន់មានចំនួនអឡ័យទេបងចន្ទនសុខនបងរត់ឈុំផងបងគុជរស្មីអាចធ្វើការសួរសំណួរឬក៏មានយោបល់ផ្សេងៗនៅក្នុងជាខមមិននេះពួកយើងនឹងឆ្លើយហើយនឹងមានចំណុចក្នុងការជជែកផងដែរបងចន្ទឿនអន្លងវែងបងសុនិតបងគុណស្ដាយអ្វីដែរបង
ហើយបានជួបគ្នាមកផ្លេតទោះបីជាយ៉ាងណាក៏ដោយក៏បានជួបគ្នាតិចឬក៏ច្រើនឲ្យតែយើងបានឆ្លៀតណោះបងលិនដាទុំបងឡងអរគុណសម្រាប់ការបារម្ភពួកយើងសុខសប្បាយជាទេពីព្រោះជឿទៅលើការពិតយកច្បាប់មកធ្វើជាគោលគឺពួកយើងមានជំនឿធំណាស់នៅក្នុងការដើរគ្រប់ទីកន្លែងមានជំនឿធំណាស់នៅក្នុងការបន្តបេសកកម្មមួយនេះបន្តទៅទៀតហើយណាស់បងគុណផងដែរអស់ហើយធ្វើប៉ប៉ុណ្ណឹងសម្រាប់ការចូលរួមនេះបងស័កល្អហើយបងលៀងសុភ័ក្រពួកយើងបានមានកាលវិភាគនៅក្នុងការធ្វើបងនងសុភ័ក្រគឺពេលព្រឹកម៉ោង7កន្លះម៉ោង8កន្លះបកស្រាយអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបកស្រាយរៀងរាល់ព្រឹកអត់ធ្វើចំតែថ្ងៃ23តុលាមួយថ្ងៃឬក៏2ថ្ងៃឬក៏មុនថ្ងៃនឹងទេគឺធ្វើជារៀងរាល់ថ្ងៃចង់ជួបជជែកជាមួយពួកយើងម៉ោង7កន្លះ8កន្លះពេលល្ងាចគឺជាការបកស្រាយទូទៅអំពីកិច្ចព្រមព្រៀងសំណួររាល់បញ្ហានយោបាយចំនួននយោបាយបញ្ហាសេដ្ឋកិច្ចសង្គមធម៌វប្បធម៌ច្បាប់នានាជជែកមក5កន្លះ7កន្លះក៏ប៉ុន្តែដំណំពួកយើងនៅក្នុងការជជែកពេលល្ងាចពួកយើងមិនជជែករឿងបុគ្គលរឿងគណៈបករឿងការព្រឿងផ្ទាល់ខ្លួនទេពួកយើងជជែករឿងច្បាប់រឿងធ្វើឲ្យជាតិមួយចង់រីកចម្រើនអធិបតេយ្យភាពបូរណភាពប្រជាពលរដ្ឋពួកយើងជជែកបើសួររឿងមេដឹកនាំនយោបាយសួរអំពីយោបល់ផ្ទាល់ខ្លួនរបស់គាត់ឯនោះពួកយើងអត់ដឹងទេអញ្ចឹងពួកយើងធ្វើពេលល្ងាច5កន្លះ7កន្លះបងកញ្ញរិទ្ធបងសរួនហើយនិងបងខៀនច័ន្ទសុខៀងផងអាចបន្តទៅទៀតអូខេតោះឥឡូវចាប់ផ្ដើមយុវជនឬក៏ប្រជាពលរដ្ឋយុវជននិងប្រជាពលរដ្ឋខ្មែរនៅទស្សវត70ត្រឹមរាប់ត្រឹម70មករហូតដល់ឆ្នាំ75 75 79 79 89 90ខ្ញុំសូមរាប់ត្រឹម20ឆ្នាំចន្លោះ20ឆ្នាំនេះតើប្រជាពលរដ្ឋខ្មែរយុវជនខ្មែរនៅសម័យនោះគាត់បានធ្វើអ្វីដើម្បីចូលរួមថែរក្សាសន្តិភាពជូនជាតិមាតុភូមិជនរួមភាសាជនរួមមេឃជនរួមផែនដីពួកខ្ញុំសុភាកើតឆ្នាំ91ខ្ញុំកើតឆ្នាំ81ពួកខ្ញុំមិនបានកើតឆ្នាំ70ទេហើយពួកខ្ញុំមិនបានធំអាយុ20ឆ្នាំឆ្នាំ70ដែរតើបើយើងកើតមិនទាន់តើយើងអាចគិតឃើញដែរឬទេឬក៏ចាំកើតទាន់ចាំគិតឲ្យចេញចាំដឹងមិនប្រកាសថាអ្នកដែលឆ្លងកាត់សម័យ70 75 75 79 79 89ដឹងតែទៀតអញ្ចឹងការដឹងអ្វីម្យ៉ាងមិនមែនលុះតាតែឆ្លងកាត់ទើបហៅថាដឹងទេបើឆ្លងកាត់ហើយមិនគិតពិតជាមិនដឹងបើដល់តែគេនិយាយបើនឹកឃើញអូអញចឹងដែរអើអញធ្លាប់ឃើញអឺមែនវ៉ៃបានប៉ុណ្ណឹងបើឆ្លងកាត់ហើយមិនពិចារណាមិនគិតគូវិភាគវិញ្ញាណពិតជាអត់ដឹងទេដូចគ្នាអ្នកដែលបានកើតក្រោយក៏ប៉ុន្តែយកទៅគិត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 យើងមិនបានទៅដល់យើងមិនបានមើលឃើញប៉ុន្តែយើងប្រកាសណាស់ពិតជាអាចស្វែងរកការពិតដែលកើតចេញពីគិតចេញឧទាហរណ៍តើយុវជនខ្មែរនិងពលរដ្ឋខ្មែរនៅឆ្នាំ70 75 75 79 79 89 90តើពួកគាត់បានធ្វើអីរឿងដែលពួកយើង
អាចកត់ចេញតើពួកគាត់បានធ្វើអ្វីខ្លះដើម្បីចូលរួមថែរក្សាការពារនៅសន្តិសុខសន្តិភាពជាតិឯករាជ្យជាតិខ្មែរណាបងសវ័តវ៉ៃដមែនបងគុណតាំងពីថ្ងៃនេះទៅខ្ញុំហៅបងគុណណាពោះបងគុណកើតឆ្នាំ84បើរាប់ក្បាលឆ្នាំគឺ84ខ្ញុំ81អញ្ចឹងខ្ញុំអាយុតិចជាងគុណទេគុណ84ហើយខ្ញុំទើប81ទេអញ្ចឹងខ្ញុំបងពួកខ្ញុំ91អញ្ចឹងយើងនាំគ្នាហៅសុភាបងទាំងអស់គ្នាទៅណាបងភាណាបងភាជន់រួមភាសារឿង3ដែលពលរដ្ឋខ្មែរនិងយុវជនខ្មែរបានធ្វើមុន23ដុល្លារ91ឬក៏រាប់ចន្លោះពីឆ្នាំ70ដល់ឆ្នាំ90រឿងធំជាងគេទី1ពលរដ្ឋខ្មែរភាគច្រើនគឺយកបុគ្គលជាធំយកនៅប្រជាប្រិយភាពបុគ្គលជាធំបុគ្គលជាធំបាទនេះតែយ៉ាងម៉េចម្ខាងជឿថាសម្ដេចសីហនុគឺជាបុគ្គលតែម្នាក់គត់ដែលអាចធ្វើឲ្យជាតិមានសន្តិសុខសន្តិភាពដែលធ្វើឲ្យជាតិរីចម្រើនគ្មាននរណាផ្សេងទេបុគ្គលសម្ដេចសីហនុមកខាងថាអត់ទេបុគ្គលសេរីមតៈឬក៏បុគ្គលលន់នល់ឯនេះទេទើបអាចកំចាត់បរទេសចេញពីកម្ពុជាទើបធ្វើឲ្យជាតិខ្មែររីចម្រើនទើបធ្វើឲ្យជាតិខ្មែរចម្រើនខ្មែរមានសន្តិសុខសន្តិភាពហើយខ្មែរនឹងវិវត្តទៅលោកទៅរកលទ្ធិប្រជាធិបតេយ្យខ្មែរមួយចំនួនថាអត់ទេមានតែចលនាកុម្មុយនីស្តឥណ្ឌូចិនទេមានតែចលនាកុម្មុយនីស្តយួនទេដែលអាចជួយស្រោចស្រង់ជាតិមាតុភូមិបានมันអាចទៅនៅជាមួយចិនมันអាចទៅនៅជាមួយអាមេរិកมันអាចទាំងអស់គឺនៅជាមួយយួនទើបយើងអាចធ្វើឲ្យជាតិមាតុភូមិនេះមានសន្តិសុខមានសន្តិភាពហើយនឹងដណ្ដើមបានមកវិញនៅកម្ពុជាក្រោមផងមានខ្មែរមួយចំនួនជឿទៅលើហ៊ូយុនហ៊ូនឹមខៀវសំផនថាជាព្រះរស់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃអញ្ចឹងមានតែយកបុគ្គលទាំង3នាក់នោះទេទើបអាចធានាការពារសន្តិសុខសន្តិភាពមាតុភូមិកម្ពុជាបង្កើតនៅឯករាជ្យជាតិខ្មែរពិតប្រាកដពីព្រោះអ្នកដតីលន់នល់នៅខាងក្រោមអាមេរិកសម្ដេចសេនុនៅខាងក្រោមចិនឯក្រមចលនាយួនកុម្មុយនីស្តនៅខាងក្រោមអធិបុលយួនកុម្មុយនីស្តជំនុំភាសានេះគឺជារបស់មួយដែលពលរដ្ឋខ្មែរជាទូទៅមិនទាំងអស់ជាទូទៅនឹងភាគច្រើនមិនទាំងអស់បានប្រព្រឹត្តបានគិតហើយនឹងបានចូលរួមអ្នកខ្លះរត់ចូលព្រៃម៉ាគីមានមិនទាំងដឹងថាព្រៃម៉ាគីជាអ្វីផងឃើញតែគេពាក់បន្តោងសម្ដេចសីហនុឃើញតែគេមានរូបថតសម្ដេចសីហនុក៏រត់ទៅតាមគេព្រោះនោះហើយគឺជាសីហនុទោះបីគេនិយាយខ្មែរមិនចេញឬក៏និយាយខ្មែរបានបើកបើកហើយគេមកប្រាប់ថាគេមករំដោះជាតិខ្មែរឲ្យខ្មែរគឺជួយសម្ដេចសីហនុយើងក៏ចូលតាមគេដូច្នេះការដែលពលរដ្ឋខ្មែរភាគច្រើនដែលស្រឡាញ់ជាតិមាតុភូមិបានធ្វើគឺពួកគាត់ត្រូវយកបុគ្គលយកនិន្នាការដែលពួកគាត់បានគិតថាមានតែដើរតាមនិន្នាការចិននិន្នាការយួននិន្នាការអាមេរិកនិន្នាការក្រមភាគីនយោបាយគណៈបកនយោបាយឬក៏បុគ្គលដែលមានប្រជាប្រិយភាពទេទើបធ្វើឲ្យជាតិមាតុភូមិនេះរីកចម្រើនមានសន្តិសុខមានសន្តិភាពមានឯករាជ្យចាំតែខ្ញុំទៅបើកភ្លើងមួយណាសម្រាប់អ្នកដែលមានសំណួរហើយចង់ចូលរួមនៅក្នុងការជជែកនៅក្នុងថ្ងៃនេះសូមធ្វើការសរសេរឬក៏ផ្ញើជាសំឡេងសម្រាប់អ្នកដែលអត់ចេះអក្សរអាចផ្ញើជាសំឡេងចូលទៅក្នុងเพจសន្តិសញ្ញាសន្តិភាពទីក្រុងប៉ារីសបានហើយនឹងបងរ៉េតឈឿនផងអឺលោកពូអឺ
អរសំទោសអ្នកមីងអរគុណសម្រាប់ការចូលរួមជាការលើកទឹកចិត្តដល់ក្មួយៗដែលបានចូលរួមធ្វើទាំងអស់នេះហើយបងបងអូគីដេតបិតត្រូវហៅប្រហែលជាហៅដល់អ៊ំណោះពីព្រោះកាលតាំងពីឆ្នាំ71ហើយនឹងបងសរួនបងគាត់បានបំរើពេលថ្ងៃមិញពលឺបំរើពេលថ្ងៃត្រង់ចំណុច2យ៉ាងត្រឹមត្រូវល្អបំផុតជាដើមបងគុណបងស៊ីវ៉ាត់ហ្វៃម៉ែនផងហើយបងច័ន្ទសុភ័ក្របន្តទៀតដូច្នេះជនរួមភាសាពលរដ្ឋខ្មែរនៅសម័យ70 75 79 79 89ដែលស្រឡាញ់ជាតិមាតុភូមិពួកគាត់ពិតជាលះបង់ដើម្បីជាតិមែនពួកគាត់ពិតជាបានបដូរជីវិតដើម្បីការពារជាតិពួកគាត់ពិតជាបានលះបង់ទាំងគ្រួសារសាច់ឈាមរបស់គាត់ទឹកភ្នែកញើសរបស់គាត់ដែលគាត់ហូរស្រក់ពេញផែនដីកម្ពុជាគឺពិតជាចង់ចូលរួមការពារជាតិមាតុភូមិគ្រាន់តែអ្វីដែលគាត់ធ្វើគឺគាត់យកបុគ្គលជាធំយកបនិន្នាការនយោបាយយកបរទេសជាធំតែប៉ុណ្្នឹងឯងនេះគឺជាកលលឹះទី1ជាពលរដ្ឋភាគច្រើនទី1ដែលបានធ្វើដើម្បីចូលរួមបញ្ចប់នៅសង្គ្រាមនយោបាយបញ្ចប់នៅសង្គ្រាមបរទេសឈ្លានពានហើយចូលរួមបង្កើតសន្តិសុខសន្តិភាពនិងឯករាជ្យជាតិឲ្យកម្ពុជាជនរួមភាសាខ្ញុំចិត្តភ្លៀងដែរខ្ញុំចិត្តភ្លៀងហើយបងប៉ាកញ្ញរិទ្ធពួកខ្ញុំកំពុងតែអង្គុយនៅខាងក្រៅផ្ទះបើភ្លៀងពួកខ្ញុំរត់ចូលក្នុងហើយប៉ុន្តែចង់បានសេវាល្អអញ្ចឹងហើយបានជាអង្គុយនៅខាងក្រៅចំណុចទី2ពលរដ្ឋខ្មែរធ្វើអីនៅពេលនោះតើពលរដ្ឋខ្មែរធ្វើអីនៅពេលនោះពីឆ្នាំ70 75 79 79 89ពលរដ្ឋខ្មែរជឿទៅលើសង្គ្រាមពលរដ្ឋខ្មែរភាគច្រើនដែលស្រឡាញ់ជាតិខ្ញុំអត់និយាយពេលនោះវាមានពលរដ្ឋខ្មែរដែលអត់ស្រឡាញ់ឯដែលអត់ស្រឡាញ់នយោបាយជាតិណាស្រឡាញ់ជាតិប៉ុន្តែมันខ្វល់ខ្វាយនឹងនយោបាយมันខ្វល់ខ្វាយនឹងទំនាស់នយោបាយมันខ្វល់ខ្វាយនឹងចំនួនទៀមឆ្លៀនពៀនអីអត់ទេដឹងតែរកស៊ីចិញ្ចឹមក្រពះដឹងតែខំប្រឹងទៅបង្រៀនគេឲ្យគេចេះឲ្យគេយល់វប្បធម៌ប្រពៃណីទំនៀមទម្លាប់មកខំប្រឹងណាស់ខំប្រឹងណាស់អានឹងគាត់ក៏ស្រឡាញ់ជាតិដែរតែគាត់មិនបានស្រឡាញ់នៅការគិតគូរអំពីនយោបាយជាតិទេខ្ញុំកំពុងនិយាយនេះគឺពលរដ្ឋខ្មែរដែលស្រឡាញ់ជាតិមាតុភូមិហើយចូលរួមការពារជាតិមាតុភូមិចំណុចធំជាងគេទីមួយគឺគាត់រត់ចូលព្រៃដើម្បីការពារបកគលការពារនិន្នាការនយោបាយដើម្បីការពារក្រមភិគីដែលគាត់ស្រឡាញ់ចូលចិត្តរឿងទី2ដែលពួកគាត់ធ្វើគាត់ជឿទៅលើសង្គ្រាមគាត់ថាមានតែសង្គ្រាមទេទើបអាចបញ្ចប់សង្គ្រាមបានទោះបីពឹងមហាអំណាចណាទោះបីជាប្រថុយពឹងមហាអំណាចណាក៏ដោយក៏ពលរដ្ឋខ្មែរបានជឿថាបានគិតទុកថាមានតែប្រើនៅសង្គ្រាមទេទើបដេញយួនចេញពីកម្ពុជាបានមានតែប្រើសង្គ្រាមទេទើបដេញអាមេរិកកាំងចេញពីកម្ពុជាបានមានតែធ្វើសង្គ្រាមទេទើបអាចដេញចិននិងបរទេសឆ្លៀនពៀនដតេចេញពីកម្ពុជាបានជនរួមភាសាពេលដែលពួកគាត់រត់ចូលព្រៃអ្នកដែលរត់ចូលព្រៃម៉ាគីជឿថាអាមេរិកកាំងគឺជាចក្រពត្តិជឿថាយួនខាងត្បូងគឺជាបរទេសឆ្លៀនពៀនលេបខ្មែរក្រោមហើយមកចង់លេបខ្មែរកណ្ដាលទៀតដូច្នេះអ្នកដែលរត់ចូលព្រៃម៉ាគីសុទ្ធតែមានមហិច្ឆតាថាបើខ្លួនឈ្នះសង្គ្រាមបើខ្លួនឈ្នះអាមេរិកបើខ្លួនឈ្នះយួនខាងត្បូងខ្លួននឹងអាចធានាការពារបាននៅឯករាជ្យជាតិការពារបានបូរណភាពជាពិសេសដណ្ដើមបានកម្ពុជាក្រោមត្រឡប់មកវិញចំណែកឯអ្នកទៅការពារលោកសេនាប្រមុខលន់នល់អ្នកដែលការពារនៅនិន្នាការនយោបាយអាមេរិកនឹងយួនខាងត្បូងវិញតែងតែប្រកាសថាយួនកុម្មុយនីស្តវាសាហាវណាស់វាមកកាប់វាមកសម្លាប់វានឹងកំទេចពូជសាសន៍ខ្មែរវារំលាយគឺវាមានទិសដៅមួយបង្កើតនៅឥទ្ធិពលឥណ្ឌូចិនកម្ពុជាវៀតណាមឡាវយួនគឺតែងតែចង់ឈ្លានពានចង់លេបខ្មែរយកទាំងអស់ដើម្បីបង្កើតឲ្យបានក្តីស្រមៃរបស់ខ្លួនគឺឥណ្ឌូចិនដូច្នេះយួន
ត្រូវតែធ្វើសង្គ្រាមដេញអាមេរិកចេញពីឥណ្ឌូចិនយួនធ្វើសង្គ្រាមដេញបារាំងចេញពីឥណ្ឌូចិននិយាយរួមយួនកុម្មុយនីស្តគឺដេញចលនាប្រជាធិបតេយ្យចេញអំពីតំបន់ឥណ្ឌូចិននេះគឺជាកត្តាដែលធ្វើឲ្យពលរដ្ឋខ្មែរភាគច្រើនថាបើនៅជាមួយយួនខាងជើងប្រកាសជាដេញយួនខាងត្បូងដែលលេបខ្មែរកម្ពុជាក្រោមនិងដេញពួកចក្រពត្តិអាមេរិកព្រោះពួកនេះគេមកដើម្បីបង្កសង្គ្រាមនៅក្នុងតំបន់មិនមែនគេមកជួយសង្គ្រោះខ្មែរទេគេមកបង្កសង្គ្រាមខ្មែរមួយភាគទៀតថាទេបើនៅជាមួយជួនយួនគឺប្រកាសជាជាប់ហើយដោះកមិនរួចទេដូច្នេះទៅអោបចិនធ្វើយ៉ាងម៉េចនៅក្បែរចិនឲ្យបានបើនៅក្បែរចិនមិនបានទេខ្មែររលាយហើយអញ្ចឹងមួយកុំទៀតត្រូវតែរត់ទៅរួចចិនរត់ទៅរោចិនទោះបីជាស្លាប់ដោយសារយួនក៏ត្រូវតែរត់ទៅរោចិនដែរមិនអាចនៅខាងក្រោមយួនទេនេះគឺជាវិធីសាស្ត្រយកក្រពើទៅយាមតោកុំឲ្យស៊ីសាច់យកតោក្រពើទៅយាមខ្លាកុំឲ្យស៊ីសាច់ទីបំផុតសាច់ខ្មែរសោះគឺទឹកដីខ្មែរជាជ្រុញប្រជាពលរដ្ឋខ្មែរជាសាច់ឯមេដឹកនាំខ្មែរទាំង4 5ភាគីគឺជាកំបិតហើយអ្នកដែលកាន់កំបិតគឺយួនគឺចិនគឺអាមេរិកាំងគឺបរទេសទាំងឡាយដែលជាប់ពាក់ព័ន្ធនឹងការផ្ដល់ជំនួយយោធាកងកម្លាំងយោធាគ្រប់សពបែបយ៉ាងនេះហៅថាជាជំនឿពលរដ្ឋនៅចន្លោះឆ្នាំ70ដល់ឆ្នាំ75 75ដល់79 79ដល់89ជំនឿបែបនេះគឺធ្វើឲ្យខ្មែរបាត់បង់ព្រំដែននិងពលរដ្ឋជំនឿបែបនេះធ្វើឲ្យខ្មែរបាត់បង់អធិបតេយ្យគឺបាត់បង់ឯកភាពជាតិជំនឿបែបនេះហើយដែលធ្វើឲ្យខ្មែរសង្ស័យគ្នាជារៀងរហូតនិយាយខ្មែរជាខ្មែរនិយាយខ្មែរប្រកែកគ្នាយកឈ្នះរៀងខ្លួនដែរនិយាយខ្មែរជាខ្មែរថាយួននិយាយខ្មែរជាខ្មែរថាចិនថាអាមេរិកាំងសរសេរប្តឹងប្រដៅគ្នាទៅវិញទៅមកយើងវង្វេងយើងវង្វេងយើងវង្វេងហើយយើងវង្វេងជាតិសាសន៍យើងវង្វេងនយោបាយយើងវង្វេងនៅតម្លៃវប្បធម៌យើងមិនស្គាល់ខ្លួនឯងជានរណាទេការបាត់បង់ការកពុលមុខដោយសារតែម្ខាងពឹងយួនទោះបីជាអ្នកនឹងពឹងបែបណាក៏ដោយចោលគ្នាហើយម្ខាងពឹងយួនខាងត្បូងម្ខាងពឹងយួនខាងជើងនេះហើយគឺសេចក្តីទុក្ខវេទនាបងប្អូនខ្មែរនៅពេលនោះគាត់គិតថាធ្វើសង្គ្រាមបញ្ចប់សង្គ្រាមគឺជាមធ្យោបាយដ៏ល្អបំផុតជនរួមភាសាសួរថាជាកំហុសទេស្រូនកំពុងនិយាយអំពីបាត់វិសោធប្រជាពលរដ្ឋខ្មែរដែលស្រឡាញ់នយោបាយជាតិប្រជាពលរដ្ឋខ្មែរដែលស្នេហាជាតិដែលបានរត់ចូលព្រៃម៉ាគីដែលបានរត់ចូលជាមួយនឹងលោកខៀវសំផនពលពតអៀងសេរីហ៊ូយុនហ៊ុននឹមដែលរត់ចូលជាមួយនឹងហ៊ុនសែនជាស៊ីមហេងសំរិនដែលរត់ចូលជាមួយនឹងសឺនសានដែលរត់ចូលជាមួយសម្ដេចសែននុដែលរត់ចូលជាមួយនឹងនិន្នាការចលនាម៉ូលីនាការនិងចលនាដទៃទៀតពួកគេសុទ្ធតែរត់ចូលដើម្បីស្នេហាជាតិពួកគេសុទ្ធរត់ចូលដើម្បីការពារជាតិពួកគេមានទិសដៅស្នេហាជាតិពួកគេមិនបានមានទិសដៅស្អប់ខ្ពើមជាតិទេគ្រាន់តែរបៀបដែលជំនឿដែលពួកគាត់បានជឿថាធ្វើសង្គ្រាមទើបឈ្នះសត្រូវធ្វើសង្គ្រាមទើបទាមទារឯករាជ្យជាតិឲ្យខ្មែរបានធ្វើសង្គ្រាមទើបថែរក្សាសន្តិសុខសន្តិភាពនៅពេលអនាគតបានជនរួមភាសាសំទោសមានកូនឆ្កែមួយនៅខាងក្រោមនេះមេឆ្កែគេមកស្គាល់ខ្ញុំព្រោះពួកយើងមកឧស្សាហ៍ដាក់បាយឲ្យវាស៊ីអញ្ចឹងឥឡូវហ្នឹងគឺមកស្វាគមន៍ពួកខ្ញុំទាំងពីរនាក់អញ្ចឹងឃើញដៃខ្ញុំគឺអីកែងលួចឆ្ងល់ណាគឺនៅខាងនេះគឺឆ្កែពីរហើយមួយមុនអសឥឡូវមួយនេះអាខ្មៅអសនោះមិនសូវស្គាល់ទេមកពីណាបងអបានស្រូវលឿនណាណាបានស្រូវលឿនណាណាស្រូវលឿនទឹមព្រោះទឹមសាបណាមកពីជ្រូតជន់រួមភាសាចំណុចទី3ដែលពលរដ្ឋខ្មែរចន្លោះពីឆ្នាំ70ដល់ឆ្នាំ90ជឿអីគឺជឿថាច្បាប់នៅនឹងក្រដាសទេច្បាប់អត់ប្រយោជន៍ជឿថាច្បាប់មិនអាចយកជាការបានទេបើសុកចិត្តជឿព្រះវិញសុកចិត្តជឿទៅលើពុទ្ធទំនាយវិញជឿថា
ឈាមដាប់ពោះដំរីឆ្កែលូស្ងាត់ភូមិជឿថាខ្មែរនឹងមិនរលាយទេខ្មែរដូចជាប្រឆិននៅវងអញ្ចឹងវេទនាតែមិនរលាយសុខចិត្តជឿអញ្ចឹងអត់ជឿច្បាប់ទេសន្និសីទហ្សឺណែវឆ្នាំ1954ដែលនិយាយអំពីកិច្ចព្រមព្រៀងដែលយួនមឹងបារាំងដកចេញពីកម្ពុជាក៏មិនយកមកប្រើមិនខ្ចីខ្វាយខ្វល់ឬក៏បានបង្ហើបខ្លះៗប៉ុន្តែគ្មាននរណាយកចិត្តទុកដាក់នៅក្នុងការយកច្បាប់ទាំងអស់នោះយកមកប្រើសន្និសីទហ្សឺណែវចាប់សពគ្រប់ខ្មែរធ្វើជាសមាជិករបស់អង្គការសហប្រជាជាតិដែលបានប្រកាសទទួលស្គាល់ដោយអង្គការសហប្រជាជាតិថ្ងៃ14ធ្នូឆ្នាំ1955អត់យកមកប្រើទៀតសមាជិកភាពរបស់ខ្លួននៅក្នុងអង្គការសហប្រជាជាតិអត់យកមកប្រើទេបានត្រឹមប្តឹងហើយទុកចោលអត់មាននរណាធ្វើការងារការទូតរត់ឆ្លេឆ្លាជ្រុកគ្រប់ច្រកលហកក្នុងនាមជាសមាជិកអង្គការសហប្រជាជាតិដើម្បីឲ្យខ្លួនដកខ្លួនចេញអំពីយួនខាងជើងយួនខាងត្បូងសង្គ្រាមជាប់យួនខាងជើងជាប់យួនខាងត្បូងទោះបីជាយួនខាងជើងឈ្នះក៏ខ្មែរខាតទោះបីជាឈ្នះយួនខាងជើងឬក៏ខាងត្បូងមួយណាស្មើគ្នាក៏ខ្មែរខាតទោះយួនខាងជើងនិងខាងត្បូងមួយណាចាញ់ក៏ខ្មែរនៅតែខាតយួនខាងត្បូងឈ្នះក៏ខ្មែរខាតយួនខាងជើងឈ្នះក៏ខ្មែរខាតយួនខាងត្បូងខាងជើងស្មើគ្នាក៏ខ្មែរខាតយួនខាងត្បូងខាងជើងភ្ជាប់គ្នាបានត្រូវគ្នាក៏ខ្មែររលីដែរជន់រួមភាសាជន់រួមជាតិជន់រួមទឹកជន់រួមដីយួននៅតែជាយួនទោះបីជាខាងប្រៃម៉ាគីជឿថាយួនខាងជើងល្អទោះបីជារដ្ឋបាទប្រធានាធិបតីលន់ណុលសាធារណរដ្ឋជឿថាយួនខាងត្បូងមកជួយរំដោះជាមួយនឹងអាមេរិកក៏នៅតែខ្មែរជាអ្នកស្លាប់ដែរពីព្រោះយួនចេះនិយាយយួនដាក់គ្នាអញ្ចឹងមិនដឹងថាតើយួនវាមកវាឲ្យយើងច្បាំងគ្នានៅខាងមុខលន់ណុលគ្រប់គ្រងដោយយួនខាងត្បូងប្រៃម៉ាគីគ្រប់គ្រងដោយយួនខាងជើងពេលដែលប្រៃម៉ាគីដែលជាខ្មែរឈ្លោះគ្នាជាមួយនឹងលន់ណុលដែលជាខ្មែរប្រឈមមុខដាក់គ្នាអ្នកដែលនៅពីក្រោយយើងគឺយួនមកខាងដូចគ្នាជន់រួមភាសាជន់រួមភាសាជន់រួមភាសាអើយថ្ងៃទី27ខែមករាឆ្នាំ1973យួនខាងជើងចលនាឥទ្ធិពលឥណ្ឌូចិនរបស់ហូជីមិញបានទៅធ្វើកិច្ចព្រមព្រៀងនៅទីក្រុងប៉ារីសជាមួយនឹងអាមេរិកថាដកចេញពីកម្ពុជាទៀតប្រគល់ឯករាជ្យជាតិឲ្យខ្មែរទៀតតែខ្មែរមិនប្រើទេខ្មែរពិតជាមិនប្រើព្រោះពលរដ្ឋខ្មែរនៅពេលនោះអត់ជឿថាច្បាប់អាចយកមកប្រើដើម្បីការពារជាតិមាតុភូមិពលរដ្ឋខ្មែរភាគច្រើនស្ទើរតែទាំងអស់ហើយនឹងមានដឹកនាំខ្មែរមិនជឿថាច្បាប់អាចការពារជាតិមាតុភូមិបានទេជន់រួមភាសាស្រូនកំពុងបន្ទោសអ្នកដែលជាយុវជននិងពលរដ្ឋខ្មែរនៅឆ្នាំ70ដល់ឆ្នាំ90មានដែរឬទេបងប្អូនគិតអញ្ចឹងក៏ត្រូវដែរតែស្រូនអត់បាននិយាយថាពួកគាត់ជាជនក្បត់ជាទេពួកគាត់ស្រឡាញ់ជាតិពួកគាត់ស្នេហាជាតិពួកគាត់ចង់ឲ្យជាតិរស់ប៉ុន្តែអ្វីដែលគាត់គិតថាធ្វើបែបហ្នឹងដូច្នេះថាបន្ទោសក៏ថាទៅខ្ញុំកំពុងនិយាយដើម្បីឲ្យពួកយើង2019តើធ្វើអី2019តើអនាគតយើងធ្វើអីយើងធ្វើស្អីបើខ្មែរមុន91យកអញជាធំយកប៉ាអញនិន្នាការនយោបាយអញជាធំបានផលត្រឹម70រហូតដល់ឆ្នាំ90ធ្វើឲ្យខ្មែរវិនាសបើខ្មែរ70 79យកនៅការធ្វើសង្គ្រាមជាធំគិតថាខ្លួនអាចពិតជាអាចដេញបរទេសចេញបានមែនហើយទុកច្បាប់ចោលនេះគឺជាអ្វីដែលខ្មែរមុន91បានប្រើជាអ្វីដែលខ្មែរមុន91បានធ្វើចុងក្រោយអ្វីដែលខ្មែរមុន91បានធ្វើអ្វីដែលខ្មែរដែលស្នេហាជាតិខ្ញុំមិនអត់និយាយខ្មែរដែលមិនខ្វល់ខ្វាយនឹងជាតិមាតុភូមិនេះខ្ញុំនិយាយតែខ្មែរដែលស្នេហាជាតិបានធ្វើមុន91គឺការដែលពួកគាត់ចាប់ដើមបែងចែកនៅពណ៌សម្បុរបែងចែកនៅពូសាសបែងចែកថា
ថាអានេះចិនអានេះយួនអានេះចក្រពត្តិអាមេរិកគឺបែងចែកនិន្នាការនយោបាយការដែលខ្មែរអត់ប្រើបញ្ញាខ្មែរអត់ប្រើសមាធិនិងសិលធម៌នេះគឺជាកត្តាទី4ខ្មែរចាប់ដើមចូលព្រៃព្រោះកំហឹងមិនមែនចូលព្រៃស្នេហាជាតិដោយមានឆន្ទៈអត់ខឹងទេនេះគាត់ទៅស្ការពីជាតិមែនប៉ុន្តែគាត់ខឹងគាត់ខឹងថាអញបាត់ដីអស់ហើយពុករលួយខ្លាំងពេកអញត្រូវតែតស៊ូអញត្រូវតែការពារគឺគាត់ទៅទាំងកំហឹងគាត់ខឹងខ្លាំងពេកគាត់តបប្រមល់ខ្លាំងពេកគាត់ខូចចិត្តគាត់ខកចិត្តគាត់ពិបាកចិត្តអីជាដើមជនរួមភាសាជនរួមភាសាជនរួមជាតិជនរួមផែនដីជនរួមមេឃជនរួមអុកស៊ីសែនអ្វីដែលខ្ញុំគិតចេញឥឡូវនេះគឺទាំង4នេះគឺបង្កើតទៅជាដំណោះស្រាយទាំងអស់អ្វីដែលពួកខ្ញុំកំពុងធ្វើគឺជាដំណោះស្រាយនៅកត្តាទាំង4ហ្នឹងបើពលរដ្ឋមិនស្គាល់នៅភារកិច្ចរបស់ពលរដ្ឋបើពលរដ្ឋមិនយល់អំពីតម្លៃនៃច្បាប់បើពលរដ្ឋមិនយល់អំពីតម្លៃនៃបញ្ញាពលរដ្ឋអើយពលរដ្ឋយើងគឺនឹងខ្លាយទៅជាសាច់ផែនដីខ្មែរខ្លាយទៅជាជ្រុញប៉ុន្តែលើកនេះមិនប្រកាសថាជ្រុញនៅក្នុងទឹកដីខ្មែរទេពីព្រោះខ្មែរមួយចំនួនអត់បាននៅស្រុកឯណា2 3លានអ្នកកំពុងតែចាក់ឆ្ងាយចេញពីស្រុកកំណើតរបស់ខ្លួនប្រទេសកំណើតរបស់ខ្លួននឹងអាចនឹងបាត់បង់នៅទីណាទីណីក៏មិនដឹងដែរចុះតើដោះស្រាយដោយរបៀបណាសូភីនឹងធ្វើការបកស្រាយថាតើពី2019ទៅអនាគតតើប្រជាពលរដ្ឋខ្មែរត្រូវចូលរួមបែបណាដើម្បីបង្កើតសន្តិភាពនោះខ្ញុំនិយាយខាងដើមគឺពលរដ្ឋខ្មែរចូលរួមបង្កើតសន្តិភាពដោយកំហឹងបង្កើតសន្តិភាពដោយអសិលធម៌ដោយគ្មានការធ្វើសមាធិចូលរួមការពារសន្តិភាពដោយប្រើសង្គ្រាមបញ្ចប់សង្គ្រាមការពារចូលរួមបង្កើតសន្តិភាពដោយទុកច្បាប់ចោលមិនអាចយកច្បាប់មកការពារសន្តិភាពបានទេឥឡូវពួកយើងធ្វើអីអញ្ចឹងសភានឹងធ្វើការឆ្លើយឆ្លងប៉ុន្តែឥឡូវមកកណាត់នេះក្នុងរយៈពេលកន្លះម៉ោង1ម៉ោងនេះគឺនិយាយឆ្លើយឆ្លងសំណួរសិនខ្លាចអត់បានឆ្លើយដូចម្សិលមិញចំពោះសំណួររបស់បងឃឹមសារិនណាបើសិនមកខ្ញុំអានឈ្មោះខុសសូមសរសេរផងបងបច្ចៈថាតើនយោបាយសពថ្ងៃឃឹមស្រិនឃឹមស្រិនណាបងឬក៏អ៊ំតើនយោបាយសពថ្ងៃពលរដ្ឋអាចធ្វើអ្វីអាចជួយសង្គមជាតិបានដែលខ្ញុំក៏បានចេញជាសំណួរមួយត្រឡប់ទៅវិញពោះសំណួររបស់បងថាតើពលរដ្ឋអាចធ្វើអ្វីបានដើម្បីជួយសង្គមជាតិចុះសួរទៅវិញពលរដ្ឋចង់បានសង្គមជាតិចង់រស់នៅជាតិប្រភេទអ្វីឬក៏ចង់បានសង្គមជាតិបែបណាទៅវិញចង់បានសង្គមមួយដែលមាននីតិរដ្ឋឯករាជ្យមាននីតិបញ្ញានីតិប្រតិបត្តិនិងនីតិតុលាការទេពលរដ្ឋចង់បានសង្គមមួយដែលដឹកនាំតាមបែបប្រជាធិបតេយ្យមានពលរដ្ឋនៅក្នុងការចូលរួមត្រួតពិនិត្យតាមដាននយោបាយស្វែងយល់អំពីនយោបាយទេតើពលរដ្ឋចង់បានពលរដ្ឋខ្លួនឯងគឺជាពលរដ្ឋដែលមានសិលធម៌ប្រើប្រាស់សិលធម៌ប្រើប្រាស់នៅការមិនជេរមិនប្រមាថមិនស្អប់ខ្ពើមបុគ្គលមេដឹកនាំនយោបាយហើយចាញ់បោកមេដឹកនាំនយោបាយទេពីព្រោះសំណួររបស់បងទូលាយថាតើយើងអាចធ្វើអ្វីដើម្បីសង្គមជាតិចោះសួរថាពលរដ្ឋចង់បានសង្គមជាតិជាសង្គមជាតិបែបណាបើចង់បានសង្គមជាតិគឺជាសង្គមដែលមាននីតិរដ្ឋឯករាជ្យពលរដ្ឋខ្លួនឯងជាអ្នកទទួលផលអំពីការអនុវត្តច្បាប់យល់ថាច្បាប់សំខាន់ចូលរួមនៅក្នុងការតាមដានស្វែងយល់អំពីច្បាប់ចូលរួមនៅក្នុងការយកច្បាប់មកធ្វើជាគោលរៀងរាល់ចំនួនរបស់មេដឹកនាំនយោបាយរៀងរាល់ការចង់បាននៅយុត្តិធម៌ពលរដ្ឋបានយកច្បាប់មកធ្វើជាគោលហើយឬនៅបានទៅរត់ទៅរកតុលាការទេពេលចង់បានយុត្តិធម៌ពេលមានករណីបាត់ដីបាត់ផ្ទះបាត់បង់សិទ្ធិសេរីភាពពលរដ្ឋបានទៅបក
មើលនៅក្នុងសៀវភៅថាវាត្រូវច្បាប់ណាបើត្រូវច្បាប់ណាហើយតើតើពលរដ្ឋបានឆ្លាស់គ្នាបានបណ្ដាក់គ្នានៅក្នុងការធ្វើការតាមដំណើរឬក៏តាមនីតិវិធីហើយឬនៅពីព្រោះត្រូវតែសួរខ្លួនឯងពីថ្ងៃនេះ2019ថ្ងៃ19ខែតុលាហើយពីព្រោះប្រសិនបើយើងនៅតែផ្ដេកផ្ដួលឃើញមេរដ្ឋនយោបាយឃើញអ្នកមានអំណាចណាម្នាក់ឃើញអ្នកមានឋានៈបុណ្យស័ក្តិជាច្បាប់យើងថាច្បាប់នឹងអាក្រក់ដែរតើតើយើងជាអ្នកដែលបន្តផ្ដេកផ្ដួលបែបហ្នឹងឬក៏អត់ទេមានអ្នកគំស្រូច្បាប់ក្តីមិនមានក្តីមានតែម្នាក់ឯងស្វែងយល់អំពីច្បាប់ក៏ចាញ់ទៅដែរចំណុចនេះចង់ឧទាហរណ៍ថាដំបូងនៃការផ្សាយ890ថ្ងៃកន្លងផុតទៅដែលពួកយើងបានចាប់ផ្ដើមផ្សាយ793ថ្ងៃកន្លងផុតទៅនៃការផ្សាយដោយពួកយើងមានគំនិតដាក់ចិត្តមួយថាដំបូងទោះបីគ្មានអ្នកមើលគ្មានអ្នកយល់និយាយអំពីនយោបាយមិនមែនជារឿងសប្បាយដែលគេស្ដាប់រយៈពេល2ម៉ោងទេនិយាយអំពីច្បាប់ពីព្រោះម្នាក់ម្នាក់យល់ថាច្បាប់ជារឿងអត់ប្រយោជន៍ច្បាប់គឺជារឿងមួយដែលគ្រាន់តែចង់បានប៉ុន្តែគ្មានសង្ឃឹមឬក៏គ្មានក្តីស្រមៃទាល់តែសោះការតស៊ូការព្យាយាមនៅក្នុងការស្វែងយល់អំពីច្បាប់ចែករំលែកអំពីច្បាប់ផលគឺយ៉ាងហើយយើងជាពលរដ្ឋនេះមើលឃើញយ៉ាងច្បាស់ថាមានតែច្បាប់ទេអាចការពារជាតិមាតុភូមិមានតែច្បាប់ទេទើបធ្វើឲ្យមេដឹកនាំនយោបាយចង់ខ្លាចទៅជាមេដឹកនាំនយោបាយស្នេហាជាតិឬក៏យើងនឹងមើលឃើញច្បាស់ថាមេដឹកនាំនយោបាយនោះគឺជាមេដឹកនាំនយោបាយដែលវាចាក់អំពីច្បាប់កុហកភូតភរបោកប្រាស់លមោផ្សព្វគ្រប់បែបយ៉ាងអញ្ចឹងដៅចំណុចថាយើងជាពលរដ្ឋចង់បានប្រទេសនោះគឺជាប្រទេសបែបណាបើចង់បានប្រទេសនោះគឺមានការដឹកនាំតាមបែបប្រជាធិបតេយ្យយើងជាពលរដ្ឋចូលរួមសម្រាប់ជោគវាសនាអនាគតនយោបាយហើយឬនៅយើងជាពលរដ្ឋចេះទរពនិតតាមដានគណៈបកនយោបាយគណៈកម្មាធិការឃុំសង្កាត់ឬក៏គយជបឯករាជ្យហើយឬនៅត្រួតពិនិត្យតាមដានរៀងរាល់មុនមានការបោះឆ្នោតមានគោលនយោបាយរបស់គណៈបកណាខ្លះត្រួតពិនិត្យតាមដានឆែករំលែកគ្នានៅតាម Facebookចែកគ្នាក្នុងការត្រួតពិនិត្យតាមដានមេរងនយោបាយហើយចែករំលែកគ្នារឿងច្បាប់ហើយមកបន្តជជែកជាមួយគ្នាហើយឬនៅអញ្ចឹងសំណួររបស់ខ្ញុំហាក់ដូចជាត្រឡប់ទៅរៀងទលាយបន្តិចខ្ញុំភ្ជាប់ជាមួយនឹងសំណួររបស់Mr. Mong គាត់សួរថាតើប្រទេសកម្ពុជាបើដឹកនាំដូចសពថ្ងៃអាចបាត់បង់ដែរទេបើមានដឹកនាំគឺបន្តដឹកនាំកាន់កាប់ពីគាត់រហូតដល់កូនចៅរបស់គាត់ទៀត Mr. Hong ហើយនឹងជាមួយនឹងបងកឹមស្រិនសំណួរទាំងពីរនេះខ្ញុំបកបញ្ចូលគ្នាខ្ញុំឆ្លើយ3ចំណុចចំណុចទី1តើប្រទេសនេះជារបស់នរណាអាចជួយឆ្លើយបានទេតើប្រទេសនេះជារបស់នរណាប្រទេសកម្ពុជាជារបស់នរណាជារបស់គណៈបកនយោបាយ1ជារបស់គណៈបកនយោបាយ20ជារបស់យួនជារបស់ចិនឬក៏ជារបស់ពលរដ្ឋខ្មែរម្នាក់តគ្នាតើប្រទេសនេះជារបស់នរណាឲ្យប្រកាសមើលបងប្អូន227អ្នកអង្គតើអ្នកអាចជួយឆ្លើយម្នាក់បន្តិចបានទេតើប្រទេសកម្ពុជាជាប្រទេសរបស់នរណាណាបងយ៉ាសមិទ្ធបងសុន
សុភ័ណ្ឌតើប្រទេសនេះជារបស់នរណាបងស្រីសុភ័ណ្ឌស្រុកខ្ញុំអាចជួយឆ្លើយបានទេមួយម៉ាត់ក៏បានបើឆ្លើយមិនចេញផ្ញើសារជាសម្លេងក៏បានតើប្រទេសនេះជារបស់នរណាឲ្យប្រកាសជារបស់គណៈបកនយោបាយ1 2ឬក៏20ឬក៏ជារបស់យួនជាអ្នករៀបចំឲ្យឬក៏ជារបស់ចិនព្រោះយើងនៅក្រោមអាណានិគមចិនឬក៏ជារបស់អាមេរិកកាំងរបស់បរទេសណាក៏ដោយឬក៏ជារបស់ប្រជាពលរដ្ឋម្នាក់បងប្អូនជនរួមភាសាបើឆ្លើយសំណួរទី1នេះដឹងហើយដឹងចម្លើយហើយខ្ញុំមានសំណួរទី2ជូនទៅបងប្អូនជនរួមភាសាជាពិសេសបងមីស្ទ័រម៉ងហើយនឹងបងស្រីមបងស្រីនបងកឹមស្រីនដែលបានដាក់សំណួរថាឧបមាថាប្រទេសនេះគឺជារបស់យួនចោះឧទាហរណ៍ថាប្រទេសនេះជារបស់យួនចោះតើអ្នកបានធ្វើអ្វីហើយទើបអាចការពារប្រទេសនេះចេញពីកណ្ដាប់ដៃរបស់យួនបានឧបមាថាប្រទេសនេះជារបស់ចិនចោះតើអ្នកបានធ្វើអីហើយដើម្បីឲ្យប្រទេសនេះជារបស់ខ្មែរវិញឧបមាថាប្រទេសនេះជារបស់បាក់ទាំង20ទាំង30ចោះតើអ្នកបានធ្វើអ្វីហើយដើម្បីឲ្យប្រទេសនេះជារបស់ខ្មែរពិតប្រាកដឧបមាថាប្រទេសនេះជារបស់ពលរដ្ឋម្នាក់ចោះអ្នកបានធ្វើអ្វីហើយដើម្បីបញ្ជាក់ថាអ្នកគឺជាពលរដ្ឋដែលជាម្ចាស់ប្រទេសណាសំណួរតាមផ្លូវចិត្តឆ្លើយថាប្រទេសនេះជារបស់ពលរដ្ឋម្នាក់សំណួរតាមជាក់ស្ដែងមួយចំនួនឆ្លើយថាអឺអញឃើញអាហ្នឹងដូចជាមានយួននៅភាគក្រោយអឺអញឃើញអាហ្នឹងដូចជាចិននៅភាគក្រោយអឺអញឃើញអាហ្នឹងដូចជាចក្រពត្តិអាមេរិកនៅភាគក្រោយអញដូចជាគ្មានឃើញរបស់ខ្មែរទេក៏ប៉ុន្តែបើអ្នកឆ្លើយថាប្រទេសនេះជារបស់ពលរដ្ឋម្នាក់តើធ្វើយ៉ាងម៉េចទើបคลายទៅជារបស់ពលរដ្ឋម្នាក់បើពលរដ្ឋម្នាក់អាឡ័យតែយកមកធ្វើជាគោលបាននេះប្រទេសជារបស់បាក់បើពលរដ្ឋម្នាក់អាឡ័យតែយកអាមេរិកកាំងយកមកធ្វើជាគោលគិតថាអាមេរិកកាំងបានជួយជាតិខ្មែរបានបើម្នាក់គិតថាហេចិនមហាអំណាចចិនមិនចេះលេបដីខ្មែរព្រោះចិននៅឆ្ងាយពីខ្មែរបើយួនលេបដល់ខ្មែរបានអញ្ចឹងយើងនៅជាមួយចិនទៅឬក៏បើថាអត់ទេយើងត្រូវសងគុណយួនព្រោះយួនមករំដោះខ្មែរបើមួយនៅគិតថាបរទេសនេះបរទេសនោះមួយនៅគិតថាបាក់នេះបាក់នោះនៅក្នុងការនយោបាយនេះនោះហេតុអ្វីបានជាអ្នកអះអាងថាអ្នកគឺជាម្ចាស់នៃមាតុភូមិនេះបើអ្នកបានប្រគល់ពន្ទុឲ្យទៅបាក់ឲ្យទៅបរទេសឲ្យទៅបុគ្គលអស់ទៅហើយសំណួរទី3ចុងក្រោយជន់រួមភាសាជន់រួមមេឃជន់រួមដីតើពេលដែលបងមីស្ទ័រម៉ងបានសួរថាតើប្រទេសខ្មែរអាចរលាយដែរឬទេបើការដឹកនាំបានតពូជតកូនតចៅបន្តទៀតហើយដោយបងខាងលើបងស្រីនបានទៅសេអំពីច្បាប់ជន់រួមភាសាជន់រួមដំបូលមេឃសូមស្ដាប់ខ្លួនឯងនៅសំណួរទី3នេះណាស្ដាប់ខ្លួនឯងស្ដាប់ឲ្យច្បាស់ស្ដាប់ឲ្យជាក់នៅចន្លោះឆ្នាំ75 79
7989ខ្ញុំសូមរាប់ត្រឹម75ដល់89 90ចោះបងប្អូនមានសង្ឃឹមទេហ៎ប្អូនតារាតើបងប្អូនមានសង្ឃឹមទេពីឆ្នាំ75រហូតដល់ឆ្នាំ89 90ខ្ញុំនិយាយអំពីសង្ឃឹមទី1គេសម្លាប់ខ្មែរយកទឹកដីនេះធ្វើជាគុកដាក់ខ្មែរទូទាំងប្រទេសពី75 79គេធ្វើទារុណកម្មខ្មែរឲ្យស្លាប់គុកពី79 89គឺយួនគ្រប់គ្រងខ្មែរ 90% ជាងយួនគ្រប់គ្រងខ្មែរ 90% ជាងយួនគ្រប់គ្រងខ្មែរ 90% ជាងទីហ៊ានយួនរាប់សែនអ្នកឯណោះទីហ៊ានយួនរាប់សែនអ្នកឯណោះនៅសល់ជាង 10% គ្រប់គ្រងដោយអាមេរិកដោយចិនគឺចិនហើយនិងអាមេរិកហើយនិងអាស៊ានបានចូលរួមជួយភៀកគីខ្មែរក្រហមជួយភៀកគីរណសេលោកតាសិនសានជួយភៀកគីម៉ូលីណាកាជួយភៀកគីរណសេហ្វុនសិនពេជ 10% ទៀតក៏មិនមែនជារបស់ខ្មែរដែរ 10% ទៀតគឺជាសំណល់សល់សម្រាប់ចិនសម្រាប់អាមេរិកសម្រាប់សៀមសម្រាប់អាស៊ានជាអ្នកផ្ដល់គ្រប់ផ្ដល់ជំនួយគ្រប់សពបែបយ៉ាងដល់ភៀកគីខ្មែរ 90% គឺយួនហើយនិងសហភាពសូវៀតជួយលោកហ៊ុនសែនជាស៊ីមហេងសំរិនតើកម្ពុជាមានអីកម្ពុជាសល់អីមើលបងសម្បត្តិរ៉េតមើលបាក់សៃប្រយុទ្ធបើអ្នកដែលកំពុងអស់សង្ឃឹមអ្នកដែលកំពុងតែនិយាយថាមើលទៅខ្មែររលាយហើយមើលទៅខ្មែររលាយហើយមើលទៅបើគេគ្រប់គ្រងពីឪដល់កូនពីកូនដល់ចៅយ៉ាងនេះមើលទៅចប់ហើយមើលទៅហ៎មើលទៅចប់ហើយសង្គ្រាមខ្មែរដឹងតែរលាយហើយខ្មែរសូមបញ្ជាក់ពីឆ្នាំ75ដល់90ពីឆ្នាំ75ដល់95ឆ្នាំនេះតើខ្មែរគួររស់ទេខ្មែរគួរសល់ទេពុទ្ធសាសន៍ខ្មែរគួរមានទេអសរសាសន៍ខ្មែរវប្បធម៌សង្គមវប្បធម៌ខ្មែរគួរនៅសល់ទេនយោបាយខ្មែរមានដែរឬអត់រឿងអភូតហេតុពិតជាកើតឡើងឈាមខ្មែរពិតជាថ្លៃមេដឹកនាំខ្មែរដែលស្រឡាញ់ជាតិដែលស្នេហាជាតិពិតជាមានតម្លៃមានតម្លៃណាស់មានតម្លៃណាស់តោះបងមីស្ទ័រម៉ុងហើយនឹងបងស្រីនកឹមស្រីនសំណួរទី3នេះដែលខ្ញុំចង់ឲ្យបងឆ្លើយហើយឆ្លើយក្នុងចិត្តឥឡូវបងមាន Facebook បងលេងទូរស័ព្ទបានបងផ្ញើ Messenger ផ្ញើសារបានបងអាចទំនាក់ទំនងពួកខ្ញុំអង្គុយនៅកំពង់ឆ្នាំងឯនេះបងបងប្អូន228អ្នកអង្គ233អ្នកអង្គកំពុងទស្សនាហេតុអ្វីយើងបោះបង់ចោលនៅពេលដែលពលរដ្ឋខ្មែរមុន91អត់មានเทคโนโลยีអត់មាន Facebook អត់មានបច្ចេកវិទ្យាអត់មានទូរស័ព្ទអត់មានអ៊ីនធឺណិតអត់មានអ្វីទាំងអស់ហេតុអ្វីគាត់មិនបោះបង់ចោលគាត់ហ៊ានយកជីវិតគាត់ដាក់ឲ្យគេសម្លាប់ដើម្បីបង្កើតច្បាប់ឲ្យយើងគ្រាន់ការពារជាតិហេតុអ្វីបានជាអ្នកត្រូវបោះបង់ចោលហេតុអ្វីត្រូវអស់សង្ឃឹមហេតុអ្វីបានជាមិនយកព័ត៌មានហេតុអ្វីបានមិនយកច្បាប់ហេតុអ្វីបានជាមិនយកដំណើរការនៃការដោះស្រាយតាមរយៈ Facebook នេះពួកខ្ញុំធ្វើ784ថ្ងៃនេះហើយ787សំទោស794ថ្ងៃនេះហើយជិត800ថ្ងៃហើយជិត800ថ្ងៃហើយពួកខ្ញុំអត់ឈប់សំបីមួយថ្ងៃហើយពួកខ្ញុំធ្វើព្រឹកធ្វើល្ងាចព្រឹក7កន្លះដល់8កន្លះគឺយកសិស្សភើកិច្ចប្រំពៀងមកបញ្យលឲ្យយល់ពាក្យខ្លឹមសារហើយម៉ោង5កន្លះដល់ម៉ោង7កន្លះហើយលឿនគឺមកនិយាយចែករំលែកអំពីក្បួននៃការដោះស្រាយវិបត្តិនយោបាយវិបត្តិសង្គមវប្បធម៌វិបត្តិសេដ្ឋកិច្ចពួកខ្ញុំមិនដែរភ្លាត់សំបីតែមួយថ្ងៃអ
អត់ផ្លាត់ទេថ្ងៃណាក៏និយាយថ្ងៃណាក៏និយាយថ្ងៃណាក៏និយាយដែរថ្ងៃណាក៏និយាយដែរបងឡុងស៊ីនិតខ្ញុំនៅកំពង់ឆ្នាំងឥឡូវនេះបងឡុងឬក៏លោកបងផងក៏មិនដឹងផែជាបងឡុងច្រើនជាងបងលុញស៊ីនិតមិនមានបងឡុងទេមានជីវិតត្រូវមានសង្ឃឹមទី2ជន់រួមភាសាជន់រួមជាតិជន់រួមទឹកដីអាក្រៅអំពីយើងមានប្រព័ន្ធបច្ចេកវិទ្យាយើងមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តុលា91ដែលយួនសៀមឡាវដែលម៉ាឡេស៊ីឥណ្ឌូនេស៊ីហ្វីលីពីនសិង្ហបុរីប៊្រុយណេដែលអាមេរិកបារាំងចក្រភពអង់គ្លេសអាមេរិកបារាំងជាសម្ព័ន្ធមិត្តរបស់ខ្លួននេះចុះហត្ថលេខាជាមួយនឹងចិននិងសហភាពសូវៀតគឺមហាអំណាចទាំង5ចុះហត្ថលេខាដើម្បីការពារជាតិមាតុភូមិដើម្បីបញ្ចប់សង្គ្រាមនៅកម្ពុជាដើម្បីថែរក្សាអធិបតេយ្យឯករាជ្យបូរណភិយខ្មែរជប៉ុនអូស្ត្រាលីឥណ្ឌាកាណាដាអាល្លឺម៉ង់ប៉ូឡូញហូឡង់ក៏ចុះហត្ថលេខាទៀតហេតុអ្វីអ្នកបោះបង់ច្បាប់ចោលហេតុអ្វីឈាមខ្មែរញើសនឹងទឹកភ្នែកខ្មែរដែលហូរមុន91ដើម្បីបង្កើតអាសរតែបែរទៅជាអ្នកមិនចូលរួមយកឲ្យអាសរនេះទៅជាសកម្មភាពបែរទៅជាអ្នកអស់សង្ឃឹមទៅវិញតើឈាមខ្មែរទឹកភ្នែកញើសដែលហូរមុន91ពិតជាគ្មានតម្លៃណាស់ឬយួនសៀមឡាវហ៊ានចុះហត្ថលេខាព្រោះតែឈាមខ្មែរអាមេរិកបារាំងចក្រភពអង់គ្លេសចិនសូវៀតរុស្ស៊ីបច្ចុប្បន្នមានជប៉ុនអូស្ត្រាលីឥណ្ឌានោះគេឈានចុះហត្ថលេខាព្រោះតែឈាមទឹកភ្នែកខ្មែរហើយចុះយើងជាមនុស្សដែលនិយាយភាសាខ្មែរយើងដែលកើតមកនៅក្នុងទឹកដីកម្ពុជាហេតុអ្វីយើងទុករបស់មួយចោលអញ្ចឹង28ឆ្នាំដកក្បាលទៅ91ដក2019ទៅយក2019ដកទៅឃើញ28ឆ្នាំហេតុអីបានជាយើងទុកប្រលឹងនយោបាយជាតិចោលហេតុអ្វីបានជាយើងទុកឈាមទឹកភ្នែកញើសរបស់ខ្មែរចោលហេតុអ្វីយើងអស់សង្ឃឹមបើឃើញគេជិះជាន់ច្បាប់ហេតុអ្វីយើងមិនខិតខំយកច្បាប់យកមកនិយាយគេយកច្បាប់យកតែជាន់ឈ្លីគេថាច្បាប់នេះអស់សុពលភាពហើយកិច្ចព្រមព្រៀងនេះចូលជាធរមានជាក្នុងរដ្ឋធម្មនុញ្ញហើយគឺវាអស់សុពលភាពហើយកិច្ចព្រមព្រៀងនេះវាងាប់ហើយព្រោះរុស្ស៊ីឥឡូវលែងជាសហភាពសូវៀតហើយសម្ដេចសេនុសោយទីបង្គោលហើយមានអីទៀតហើយគេអនុវត្តហើយ91 93គេអនុវត្តចប់ហើយគេថាអីក៏ថាទៅគេថាដើម្បីឲ្យយើងឈប់គិតអំពីកិច្ចព្រមព្រៀងគេហ៊ានយកកិច្ចព្រមព្រៀងទៅបំផ្លាញចោលគេហ៊ានយកកិច្ចព្រមព្រៀងទៅពន្យាប៉ុន្តែកិច្ចព្រមព្រៀងគឺជាច្បាប់អន្តរជាតិវាមានជីវិតអមតៈវាអត់ចេះងាប់វាអត់ចេះឈឺវាអត់ចេះមានប្តីមានប្រពន្ធអត់ចេះខ្លោចផ្សាអត់ចេះធ្វើតាមនរណាទាំងអស់ហេតុអីបងវិសាលហេតុអីបងខឿនតាកែវហេតុអ្វីបានជាយើងជាជននិយាយភាសាខ្មែរយើងកើតចន្លោះមេដីកម្ពុជាយើងទទួលនៅគុណយើងទទួលនៅគុណបានន័យថាយ៉ាងម៉េចបងប្អូនខ្មែរមុន91បង្កើតកិច្ចព្រមព្រៀងឲ្យយើងរស់ក្នុងប្រទេសប្រជាធិបតេយ្យឲ្យយើងមានការបោះឆ្នោតឲ្យអន្តរជាតិមកកសាងខ្មែរឲ្យអន្តរជាតិជួយឃ្លាំមើលកុំឲ្យមានការរំលោភសិទ្ធិមនុស្សហេតុអ្វីយើងមិនសងគុណគាត់ហេតុអ្វីឈាមរបស់ខ្មែរយើងមិនសងគុណខ្មែរហេតុអ្វីទឹកភ្នែកញើសរបស់ខ្មែរយើងមិនសងគុណបែរទៅជាបបួលគ្នារត់ចោលច្បាប់ឃើញគេជិះជាន់ច្បាប់មិនគិតខិតខំប្រឹងប្រែងយកច្បាប់មកនិយាយយកច្បាប់មកទៀមទាតវ៉ាមួយមួយមុននឹងទៅធ្វើអីក៏ដោយបានត្រឹមតែស្រែកថាអើអាមាត់ច្បាប់ជាមាត់ហាអើហាបើមានប៉ះនឹងហើយវាចប់ហើយហាអើហាបើមានបរទេសនឹងវាចប់ហើយហេតុអ្វីបានជាយើងទុករបស់នេះចោលសំណួរទី3ដែលខ្ញុំសួរទៅបងមានកម្រិតទី3តូចនៅក្នុងនឹងយើងមានយុវជនខ្មែរនៅលើសកលលោកជប៉ុនអូស្ត្រាលីឥណ្ឌាយើងមាននៅអាមេរិកកាណាដាយើងមានពលរដ្ឋខ្មែរនៅជុំវិញសកលលោកបើប្រៀបធៀបជាមួយមុន91យើងនៅសម្បូរជាងគេនៅបារាំងយើងសម្បូរជាងគេនៅថៃយើងអត់សូវមានប្រជាពលរដ្ឋខ្មែររស់នៅលើផែនដីទេយើងមានតិចណាស់
យើងមានតែប្រទេសណាឥឡូវ2019ខ្មែរនៅប្រមាណជាជាង60ប្រទេសនៅលើសកលលោកហើយនៅប្រទេសណាក៏ដោយខ្មែរមិនដែលភ្លេចកំណើតរបស់ខ្លួនទេអត់ភ្លេចកំណើតរបស់ខ្លួនទេនៅប្រទេសណាក៏ឈឺឆ្អាលប្រទេសខ្លួនដែរឃើញគេនិយាយអីពីខ្មែរតិចមិនបានទេតើអើតមើលហើយខ្លាចខ្មែរវេទនីខ្លាចខ្មែរលំបាកនៅកូរ៉េនៅជប៉ុននៅថៃនៅម៉ាឡេនៅឥណ្ឌូនេស៊ីនៅអូស្ត្រាលីឥណ្ឌានៅកាណាដានៅអាល្លឺម៉ង់នៅស្វីសនៅប្រទេសហ្វាំងឡង់ប្រទេសស្រីខ្ញុំឃើញខ្មែរនៅតាម Facebook ពួកគាត់បានបំភ្លេចខ្មែរទេហេតុអ្វីមុន91យើងមិនសូវសម្បូរខ្មែរនៅលើសកលលោកឥឡូវយើងសម្បូរខ្មែរនៅលើសកលលោកហើយយុវជនខ្មែរយុវជនខ្មែរពួកខ្ញុំកើតមកជាមួយនឹងបច្ចេកវិទ្យាខ្ញុំកើតឆ្នាំ81សោភាកើតឆ្នាំ91ប៉ុន្តែពួកយើងធំឆ្នាំ2000ខ្ញុំធំឆ្នាំ2000ឬក៏យ៉ាងហោចណាស់ឆ្នាំ97 98ខ្ញុំធំហើយបាននេះថាស្គាល់ខុសស្គាល់ត្រូវហើយតែឆ្នាំ2000 2005ទើបខ្ញុំធំគិតគូអំពីសង្គមជាតិគិតគូអំពីនយោបាយសោភាធំឆ្នាំ2010 2015 2016ចាប់ដើមគិតគូអំពីនយោបាយពួកយើងជាយុវជនពួកយើងធំជាមួយប្រព័ន្ធបច្ចេកវិទ្យាពីព្រោះប្រព័ន្ធបច្ចេកវិទ្យាចូលមែនទែនឆ្នាំ97 98ឆ្នាំ2000 Facebook ចូលមកដល់កម្ពុជាឆ្នាំ2003 2005នេះគឺមកខ្លាំងមែនទែន2010 2012នេះហើយគឺជាអ្វីដែលយើងត្រូវមានសង្ឃឹមនេះប៉ុណ្ណឹងចុះក្រែងលោកថាខ្ញុំនិយាយច្រើនតែខ្ញុំនិយាយច្រើនហើយណាសុំទោសផងមិននិយាយតែកើតទេបងប្អូនខ្លះចង់ឲ្យពួកខ្ញុំធ្វើវីដេអូខ្លីឲ្យពួកខ្ញុំធ្វើតិចបានហើយ2ម៉ោងចឹងគ្មានណាមើលទេជន់រួមភាសាពន្យល់អំពីច្បាប់មិនមែនពន្យល់1នាទី5នាទីដោយគេប្រាប់ឬស្ដីថាដើម្បីឲ្យបានសុខអ្នកត្រូវហាត់ប្រាណហើយចប់ទេដើម្បីឲ្យបានសុខអ្នកត្រូវហាត់ប្រាណទី1អ្នកហាត់ប្រាណដោយហែលទឹកនេះហែលអញ្ចែទី2អ្នកត្រូវតែហូបអាហារដែលសម្បូរទៅដោយជាតិចិញ្ចឹមបែបបន្លែហើយនឹងឫសឈើមើមឈើកុំហូបសាច់ច្រើនខ្លាច់ឡើងជាតិអាស៊ីតនេះគឺជាសាច់ដែលមិនត្រូវហូបឬក៏ហូបតិចនេះគឺជាបន្លែដែលត្រូវហូបឲ្យច្រើនការនិយាយអំពីខើ4ដើម្បីដោះស្រាយវិបត្តិនយោបាយมันអាចប្រើពេលកន្លះម៉ោងมันអាចប្រើពេល10នាទីมันអាចប្រើពេល5នាទីទេធ្វើមិនរួចទៅមិនរួចទេដូច្នេះសុំទោសផង2ម៉ោងនេះគឺតិចផង2ម៉ោងនេះតែផងនិយាយអំពីក្បួនថាធ្វើយ៉ាងម៉េចហេតុអីអត់ធ្វើអញ្ចឹងណាឥឡូវសូមបន្តសំរួលមួយចំនួនទៀតខ្ញុំចង់បញ្ជាក់ទៅបងខឿនតាកែវបងថាកុំនិយាយពីមុននិយាយបច្ចុប្បន្នវិញបងអាចបញ្ជាក់អំពីហេតុផលឬក៏កលឹះប្រសិនបើយើងមិនបានស្គាល់អតីតកាលរបស់យើងធ្វើម៉េចបងធានាថាថ្ងៃនេះឬក៏ធ្វើយ៉ាងម៉េចបងធានាថាថ្ងៃនេះមិនជន់ដានចាស់នៅអតីតកាលខ្ញុំឧទាហរណ៍សម្រាប់តែបុគ្គលម្នាក់កុំទាន់ដល់និយាយរឿងនយោបាយរឿងប្រវត្តិសាស្ត្រផងប្រសិនបើថ្ងៃនេះបងឈឺរាកហើយបងមិនបានខ្វល់ថាម្សិលមិញបងហូបអីបងផឹកទឹកអីទេហើយថ្ងៃនេះគឺបងនៅបន្តធ្វើដូចម្សិលមិញអញ្ចឹងតើនៅពេលដែលយើងមិនជជែកអំពីអតីតកាលមិនបានរោគវិនិច្ឆ័យរោគហេតុផលដែលយើងនឹងបង្កើតមានអីធានាថាមិនជន់ដានចាស់ទាំងអស់នឹងចាស់ជាពិសេសគឺដានចាស់ដែលអាក្រក់ដានល្អល្អបន្តធ្វើឲ្យមានការអភិវឌ្ឍបន្តទៀតទៅរឹតតែប្រសើររឹតតែល្អទៅល្អទៅទៅត្រឡប់មកលោកនយោបាយបើយើងមិនបានស្គាល់នយោបាយនៅអតីតកាលដែលជានយោបាយដានចាស់ដែលយើងមិនគួរជន់ដើម្បីបំផ្លាញជាតិមិនគួរជន់ដោយសារតែយើងមានច្បាប់ហើយតើឧបមាថាមិនមែនជាឧបមាទេដូច
កិច្ចព្រមព្រៀងទីក្រុងហ្សឺណែវឆ្នាំ1954ដែលជាកិច្ចព្រមព្រៀងបរទេសចរចាគ្នានៅក្នុងការដកចេញកិច្ចព្រមព្រៀងក្រុងប៉ារីសឆ្នាំ73កិច្ចព្រមព្រៀងទាំងពីរនេះយ៉ាងហោចមានសុទ្ធតែជាភាសាអង់គ្លេសប៉ុន្តែបានបង្ហោះចូលក្នុងពេលសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសហើយដានចាស់របស់យើងគឺយើងជាពលរដ្ឋមិនបានយកចិត្តទុកដាក់សិក្សាស្វែងយល់អំពីច្បាប់ទេយើងនៅតែរត់តាមមេដឹកនាំនយោបាយយើងនៅតែជឿទៅតាមបុគ្គលមេដឹកនាំនយោបាយអ្នកដែលមានប្រជាប្រិយភាពអ្នកដែលមានសំឡេងពីរោះអ្នកដែលពូកែវោហាយើងតែងតែមិនជឿច្បាប់មិនធ្វើឲ្យច្បាប់នោះគឺអនុវត្តមិនត្រឹមតែបែបនេះទេយើងនៅបន្តបង្កើតគំនិតថាច្បាប់គឺនៅលើក្រដាសច្បាប់គឺនៅលើមាត់មេដឹកនាំនយោបាយច្បាប់គឺឥតប្រយោជន៍ដូច្នេះប្រសិនបើយើងមិនសិក្សាអំពីអតីតកាលថាយើងធ្វើអីថ្ងៃនេះកុំឲ្យជន់ដានចាស់ដូចជាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអញ្ចឹងយើងមានហើយតើតើយើងចង់បានដំណោះស្រាយយើងចង់រកវិធីសាស្ត្រណាទៀតចង់បានប្រជាធិបតេយ្យហើយយើងជេរប្រមាថមេដឹកនាំនយោបាយណាដែលដឹកនាំតាមបែបកុម្មុយនីសតើបានប្រជាធិបតេយ្យទេបើគ្រឿងផ្សំធាតផ្សំដំណើរការប្រជាធិបតេយ្យយើងមិនចូលរួមនៅក្នុងការថែរក្សាពង្រឹងឬក៏ឲ្យដំណើរការប្រជាធិបតេយ្យអាចអនុវត្តបានមិនប្រកែកជាមួយបងប៉ុន្តែចែករំលែកនៅគំនិតថាប្រសិនបើមិនសល់មិញយើងមិនបានដឹងថាយើងបានធ្វើអីដែលជាដានចាស់ទេថ្ងៃនេះយើងនឹងនៅបន្តជន់ដានចាស់យើងនឹងបន្តបង្កើតដល់កូនចៅទៀតដោយពួកខ្ញុំអញ្ចឹងហេតុអីបានជាពួកខ្ញុំជ្រើសរើសយកច្បាប់មកធ្វើការនិយាយមិនជ្រើសរើសគណៈបកមិនបង្កើតគណៈបកនយោបាយទៅមិនទៅធ្វើរឿងផ្សេងទៅពីព្រោះយើងជឿជាក់ថាមានតែច្បាប់ទេដែលអាចការពារជាតិមាតុភូមិបានយើងមិនចង់ជន់ដានចាស់ឆ្នាំ54ឆ្នាំ73ឬក៏នយោបាយដឹកនាំដូចមុន1991បរទេសគេឈ្លានពានខ្មែរគេថាខ្មែរសម្លាប់ខ្មែរទៀតអ្នកដែលបានស្លាប់ទៅនោះមិនបានយុត្តិធម៌ពួកខ្ញុំគ្រាន់តែបំលែងច្បាប់នេះឲ្យបានឮដល់ត្រចៀកពលរដ្ឋខ្មែរបំលែងច្បាប់នេះលែងឲ្យនៅស្ងាត់ជ្រាបក្នុងក្រដាស់ហើយស្រែកឲ្យឮឮទៅដល់ភាគីហត្ថលេខីទៅដល់អ្នកដែលមានកាតព្វកិច្ចថាអ្នកឯងមិនអាចមើលងាយច្បាប់យើងជាពលរដ្ឋខ្មែរតែ2អ្នកឬក៏តែ296អ្នកនេះក៏ដោយនឹងមិនបោះបង់នៅការស្វែងយល់អំពីច្បាប់ទៅចង្អុលអ្នកដែលមានកាតព្វកិច្ចថានេះគឺជាកាតព្វកិច្ចអ្នកឯងអ្នកឯងបន្តវាចាក់ពីកាតព្វកិច្ចនោះគឺអ្នកឯងកំពុងតែដើរស្រាត់ហើយបတ်ពិសោធន៍2ឆ្នាំនេះបន្តិចបន្តួចជាមួយអង្គការសហជីវជាតិជាមួយអគ្គរដ្ឋទូតរងរបស់បារាំងនិងបន្តអគ្គរដ្ឋទូតរងបារាំងនិងបន្តស្រែកទៅដល់ភាគីហត្ថលេខីទៀតពីព្រោះស្ថានទូតនៅកម្ពុជាស្គាល់អស់ហើយមិនពិបាករោអ្វីដែលពិបាកគឺតើយើងជាពលរដ្ឋម្នាក់នេះជឿច្បាប់ស្វែងយល់អំពីច្បាប់ចែកគ្នាដោយសិលធម៌ហើយបង្កើតចំនួនបង្កើតបរិយាកាសថាមានតែច្បាប់ទេអាចការពារជាតិមួយបានស្រឡាញ់បុគ្គលមេដឹកនាំនយោបាយស្រឡាញ់ទៅប៉ុន្តែទៅមើលថាតើគាត់អនុវត្តច្បាប់ទេស្រឡាញ់គណៈបកនយោបាយស្រឡាញ់បរទេសស្រឡាញ់ទៅក៏ប៉ុន្តែគាត់បានគោរពច្បាប់យកដំណើរការច្បាប់មកធ្វើជាគោលដែរឬទេណាខ្ញុំចង់បញ្ជាក់បងអាបងខ្ញុំមានគំនិត2ជូនទៅបងគំនិតទី1បងស្ដាប់ឲ្យច្បាស់ណាស់បងថាកុំឲ្យនិយាយអំពីអតីតកាលអី
កុំនិយាយអំពីអតីតកាលយើងនិយាយពីបច្ចុប្បន្នទៅអនាគតទៅប៉ុន្តែបងស្ដាប់គំនិតពីរមិនមែនស្ដាប់ស្រូននេះស្ដាប់ខ្លួនឯងព្រោះខ្ញុំនិយាយជាសំណួរឲ្យបងពិចារណាបងតើការនិយាយនៅបងតកែវតើការនិយាយអំពីអតីតកាលដែលពួកយើងកំពុងនិយាយនេះតើជាអតីតកាលដែលបានចប់សពគ្រប់នៅអតីតកាលហើយឬវាលែងបន្តកំពុងកើតឡើងនឹងបន្តកើតឡើងនៅអនាគតទៀតហើយឬនៅអ្វីដែលខ្ញុំលើកបាន4ចំណុចខាងដើមអតីតកាលទី1គឺពលរដ្ឋខ្មែរភាគច្រើននៅពេលដែលគាត់ស្រឡាញ់ជាតិបែរទៅជាងប់ងល់នឹងបកគលងប់ងល់នឹងបាក់ងប់ងល់នឹងបរទេសហើយពេលដែលភាគីប្រជាពលរដ្ឋដែលស្រឡាញ់ជាតិកាន់តែងប់ងល់នឹងបកគលយើងនឹងឆ្លោះគ្នាបែកផ្សែងហើយចោតគ្នាថាអាយុនអាចិនអាចអាមេរិកចោតគ្នាមិនឈប់ទេពេលដែលយកបកគលជាធំអាណាកបតសេះអនុកបតជាតិអាណាកបតលន់នល់កបតជាតិអាណាកបតខៀវសំផតកបតជាតិអាណាកបតហ៊ូយុនហ៊ូនឹងកបតជាតិអាណាកបតហ៊ុនសែនជាសេមីសំណកបតជាតិឃើញទេចន្លោះពីឆ្នាំ70ដល់ឆ្នាំ90បងតើរឿងនេះចាប់ហើយនៅពីព្រោះពេលដែលបងអត់ឲ្យនិយាយអតីតកាលល្អពួកខ្ញុំមិនមែនជាជនដែលចូលចិត្តយកអតីតកាលមកនិយាយទេសុំជ្រាបពួកខ្ញុំចូលចិត្តនិយាយអំពីដំណោះស្រាយដំណោះស្រាយប្រកបនឹងដដាក់ស្រអំណដាក់ស្រអស់ណោះសជើងរោដាក់ស្រអានឹងយកដំណោះស្រាយមិនមែនជារឿងដែលកើតឡើងនៅអតីតកាលទេដំណោះស្រាយបានន័យថាជារឿងដែលកើតឡើងបច្ចុប្បន្ននិងអនាគតឧទាហរណ៍ខ្ញុំឈឺថ្មីដើម្បីព្យាបាលថ្មីខ្ញុំត្រូវតែទៅរកពេទ្យថ្មីខ្ញុំត្រូវតែទៅធ្វើរោគវិនិច្ឆ័យតើតើថ្មីខ្ញុំវាឈឺដោយសារអីហើយខ្ញុំព្យាបាលដោយរបៀបណាពេលដែលខ្ញុំរៀបចំអំពីដំណោះស្រាយបានន័យថាខ្ញុំមិនទាន់ធ្វើនៅឡើយទេអាចនឹងខ្ញុំនឹងធ្វើឥឡូវអាចនឹងធ្វើស្អែកអាចនឹងធ្វើខាងស្អែកប៉ុន្តែដំណោះស្រាយនិយាយអំពីអ្វីដែលនឹងកើតឡើងបើនិយាយអំពីអតីតកាលវិញជារឿងដែលបានកើតឡើងគឺអត់និយាយពីបញ្ហាអត់និយាយពីដំណោះស្រាយនិយាយបញ្ហារហូតឥឡូវស្ដាប់ពេលដែលខ្ញុំនិយាយអំពីថាពលរដ្ឋខ្មែរភាគច្រើនទៅជឿបកគលជឿបាក់ជឿនៅក្នុងការនយោបាយតាមបច្ចុប្បន្ននេះចប់ទៅនៅកុំរាប់ឈ្មោះអីរាប់ក្នុងនាមជាប្រជាពលរដ្ឋម្នាក់តើប្រជាពលរដ្ឋខ្មែរបានឈប់ធ្វើទង្វើនឹងហើយឬនៅជាពិសេសពលរដ្ឋដែលស្រឡាញ់ជាតិមាតុភូមិពលរដ្ឋដែលស្រឡាញ់ជាតិមាតុភូមិទី2ដែលខ្ញុំបានបញ្ជាក់ខាងដើមថាពេលដែលយើងមានច្បាប់អន្តរជាតិទៅហើយយើងអត់យកច្បាប់អន្តរជាតិយកទៅប្រើទេចាប់ដើមគិតថាមានតែធ្វើសង្គ្រាមទេធ្វើសង្គ្រាមទើបបណ្ដេញបរទេសឈ្លានពានបានធ្វើសង្គ្រាមទើបកំចាត់ជនក្បត់ជាតិគឺដេញមេដឹកនាំក្បត់ជាតិចេញពីកម្ពុជាបានឬក៏សម្លាប់ជនក្បត់ជាតិបានមិនត្រឹមតែមិនធ្វើទេអញ្ចឹងខ្ញុំសូមបញ្ជាក់សួរថាបច្ចុប្បន្ននៅពេលដែលពួកខ្ញុំនិយាយនេះតើបច្ចុប្បន្នខ្មែរកំពុងចោតគ្នារឿងក្បត់ជាតិតើរឿងនឹងវានៅតែកើតឡើងទេណាបងសុនិតតើអ្វីដែលយើងកំពុងតែឮអ្វីដែលយើងបានឃើញការចោទប្រកាន់ចាប់លោកកឹមសុខារដ្ឋមន្ត្រីគុំឃាំងរឿងអីរឿងក្បត់ជាតិបំរើអាមេរិករឿងមេដឹកនាំគណៈបកនយោបាយកំពុងតែចោទប្រកាន់គ្នាជីវ័យប្រមាថគ្នាថាម្យ៉ាងម្ខាងថាជាអាយ៉ងយួនម្យ៉ាងថាម្ខាងថាជាចក្រពត្តិអាមេរិកម្ខាងថាបំរើនិន្នាការនយោបាយចិនតើរឿងហ្នឹងកំពុងកើតឡើងទេបើវាកំពុងកើតឡើង
រឿងហ្នឹងអតីតកាលក៏ពិតមែនតែកំពុងកើតឡើងទើបពួកខ្ញុំយកមកនិយាយនិយាយនេះអត់បាននិយាយកាល100ឆ្នាំមុន500ឆ្នាំមុន1000ឆ្នាំមុនទេសូមបញ្ជាក់ខ្ញុំក្រុមការងាររបស់ពួកយើងចូលចិត្តនិយាយរឿងទស្សវត្ស50ដល់ឆ្នាំ90ពីព្រោះរឿងនោះថាចាស់ក៏ថាទៅប៉ុន្តែបើវានៅតែកើតឡើងអត់ហើយតែចាស់ទេអ្នករៀនវេយ្យាករណ៍ខ្មែរអ្នកដែលរៀនវេយ្យាករណ៍ខ្មែរខ្ញុំសូមប្រាប់វេយ្យាករណ៍ខ្មែរអ្នករៀនអង់គ្លេសងាយទេ present perfect អាមួយ past tense past tense បានតែចប់ហើយចប់សាប់គ្រប់ present perfect បានវាបានកើតឡើងហើយវាមិនទាន់ចប់វាកំពុងកើតឡើងហើយវានឹងអាចបន្តកើតឡើងបន្តទៀតវេយ្យាករណ៍ខ្មែរដូចគ្នាមានអញ្ចឹងដូចគ្នាពេលដែលយើងប្រើពាក្យថាខ្ញុំបានហូបបាយហើយប្រើពាក្យបដាក់ស្អាណោបានបានន័យថាខ្ញុំឈប់ហូបហើយខ្ញុំបានហូបបាយហើយណាសប្តាហ៍ថ្ងៃខ្ញុំធ្វើការងារគឺជាអ្នកនិយាយកិច្ចប្រំពៃសន្តិភាពទីក្រុងប៉ារីសសួរថាខ្ញុំទំធ្វើថ្ងៃហ្នឹងទេអត់ទេធ្វើម្សិលមិញដែរធ្វើប៉ុន្មានថ្ងៃហើយ794ថ្ងៃហើយ794ថ្ងៃហើយប៉ុន្តែខ្ញុំប្រាប់គេថាខ្ញុំកំពុងតែផ្សព្វផ្សាយកិច្ចប្រំពៃសន្តិភាពទីក្រុងប៉ារីសសប្តាហ៍ថ្ងៃនេះឃើញទេវាបានកើតឡើងហើយវាកំពុងកើតឡើងហើយវានឹងកើតឡើងអាវីដែលសុភីស្រូននិយាយរៀងរាល់ថ្ងៃពួកខ្ញុំកំរត់ទៅហួសទៅអូប្រទេសកម្ពុជាមានអង្គវត្តអស់ចាដែរឮសូពួកខ្ញុំនិយាយរឿងទាំងអស់ហ្នឹងទេអូកម្ពុជាល្អណាស់ពួកយើងអូមិនកណៃទៅសើអង្គវត្តសើទៅតែរៀនទៅសើបច្ចុប្បន្ននេះបានធ្វើអីខ្លះហើយស្អីដែលយើងបានធ្វើខ្លះហើយដល់បច្ចុប្បន្ននេះមិនក៏មិនបង្កើតស្នាដៃផងត្រូអ៊ូត្រូសៅតខេខឹមឆឹងហ៎ស្គរដៃមានតាំងពីខ្លុយមានតាំងពីប៉ិនក៏មិនមានកកុកចាស់2000តាំងពីឆ្នាំ2000រហូតដល់2019យកតែទឹម9ដល់10ឆ្នាំខំប្រឹងបង្កើតស្នាដៃខ្ញុំឃើញបងប្អូននិងបងបងដែលទៅសេខ្មែរយូនីកូតអស់ចាអានឹងបានត្រូវធ្វើឈប់អង្គុយជេរគ្នាទៅឈប់អង្គុយប្រមាថគ្នាឈប់អង្គុយបចោលគ្នាទៅអង្គុយបង្កើតស្នាដៃតោះអង្គុយបង្កើតស្នាដៃខ្ញុំឃើញបងនោះរើសសំរាមគាត់បង្កើតស្នាដៃខ្ញុំឃើញបងនោះយកសំរាមឆ្នៃទៅជាសាលារៀនគាត់បង្កើតស្នាដៃខ្ញុំឃើញបងនោះចេះទៅចាំរឿង700ឆ្នាំក្រោយ700ឆ្នាំនៅប្រទេសថៃអានឹងបានយើងគួរតែបន្តធ្វើយើងជួយគ្នាទៅប៉ុន្តែកុំភ្លេចប្រយ័ត្នអត់ដឹងអំពីអតីតកាលដ៏អាក្រក់ដែលវាកំពុងបង្កើតស្នាដៃដូចគ្នាអាអ្នកដែលលក់ជាតិល្មមៗឥឡូវវាបន្តលក់ជាតិឲ្យកាន់តែខ្លាំងអាលក់សមុទ្រលក់បឹងលក់បួរលក់ទន្លេលក់នយោបាយពន្យាពេលធ្វើឲ្យនយោបាយខ្មែររលឹងរលួយផេះទៅជាផង់អស់អានឹងក៏វាកំពុងតែធ្វើដែរយើងរៀនឲ្យដឹងផងខំប្រឹងបង្កើតស្នាដៃឯងកុំទៅធឿននយោបាយច្រើនពេកហើយខំផង់រត់ទៅស៊ីចូលក្ពះទៅយូអេយូយូអើយអើយូនយោបាយជាតិរលត់សេដ្ឋកិច្ចជាតិរលាយហើយមេដឹកនាំខ្មែរត្រូវបានគេទិញបានទឹកដីនេះនឹងខ្លាយទៅជារបស់គេទាំងអស់ហើយកុំថាឡើយនយោបាយស្អីក៏ជារបស់គេដែរសេដ្ឋកិច្ចសេដ្ឋកិច្ចជារបស់គេវប្បធម៌សង្គមធម៌ជារបស់គេអ្វីអ្វីទាំងអស់ជារបស់គេហើយហាបងចំណុចទី2ជូនទៅបងបងណាពេលដែលបងថាកុំឲ្យនិយាយអំពីអតីតកាលសុភីបាននិយាយនៅចំណុច1ដែលនិយាយថាបើយើងមិនដឹងអំពីអតីតកាលដែលយើងធ្វើអាក្រក់យ៉ាងណាយើងនឹងជន់ដានចាស់នេះគឺជាចំណែកមួយដ៏សំខាន់ប៉ុន្តែខ្ញុំមានគន្លឹះមួយទៀតជូនបងឲ្យពិចារណាបងតើអ្វីដែលពួកខ្ញុំលើកអតីតកាលជាឧទាហរណ៍ក្នុងរយៈពេលជិត1ម៉ោងនេះតើមានកន្លែងណាដែលគ្មានប្រយោជន៍សម្រាប់គិតតើឃ្លាមួយណាដែលអត់ប្រយោជន៍សម្រាប់គិត
ដើម្បីកុំឲ្យជន់ដានចាស់បាននេះបន្ថែមទៅគិតនៅសំណួររបស់សោភាផងខ្ញុំនិយាយថាតើកន្លាក់ណាកន្លឹះណាហេតុមួយណាដែលពួកខ្ញុំបញ្យល់ដែលគ្មានប្រយោជន៍សម្រាប់គិតហើយត្រូវឆ្លើយសំណួរសោភាថាតើយើងចង់ជន់ដានចាស់ទេបើមិនចង់ជន់ដានចាស់ដែរអាក្រក់បើយើងមិនដឹងមិនយល់មិនចេះអំពីដានចាស់ទេយើងនឹងអាចជន់ដានចាស់ទៀតមិនអញ្ចឹងទេមិនអញ្ចឹងទេឥឡូវសំណួរសួរថាតើការញៀចយកផលដែលកំពុងកើតឡើងយកសួររហេតតើវាខុសឬក៏វាមិនមានប្រយោជន៍សម្រាប់ការគិតដែរឬយ៉ាងម៉េចឥឡូវហេតបង្កើតផលផលអីផលរឿងទៅជែកគ្នារឿងការបោះឆ្នោតមិនដែរសេរីត្រឹមត្រូវម្ដងសោះ93ក៏ប្រកែកគ្នា98 2003 2008 2013 2018ប្រកែកគ្នាអាហូតអត់មានដែលលឺសូថាគណៈបកទាំងអស់នឹងព្រមព្រៀងគ្នាចុះអីទៅទៅអត់ទៅស្រួលជាមួយគ្នាទេ6អាណត្តិនេះអត់មានដែលស្រួលជាមួយគ្នាម្ដងសោះរឿងអំពីប្រជាតបតៃម្ដងម្នាក់ថាអត់ប្រជាតបតៃម្នាក់ថាប្រជាតបតៃវិញប្រជាតបតៃនេះមួយទេមិនក៏ចាំបាច់ប្រកែកគ្នារហូតដល់ឡូវអើយើងនិយាយពីឯករាជ្យម្ដងម្នាក់ថាអត់ឯករាជ្យម្នាក់ថាឯករាជ្យមកបាក់ថាឯករាជ្យមកបាក់ថាអត់ឯករាជ្យទេមកបាក់ថាអន្តរជាតិទទួលស្គាល់មកបាក់ថាអន្តរជាតិអត់ទទួលស្គាល់ទេអាហ្នឹងស្អីហ្នឹងអាហ្នឹងគឺជាផលកើតចេញពីអីផលដែលកើតចេញពីហេតុទេចុះហេតុអីហេតុដែលពួកខ្ញុំនិយាយខាងដើមនៅពេលណាដែលច្បាប់មិនយកទៅអនុវត្តនៅពេលណាដែលពលរដ្ឋមិនចូលរួមមិនស្គាល់មិនយល់អំពីរបៀបចូលរួមធ្វើនយោបាយយើងនឹងខ្លាចទៅជាអន់សមហើយអន់សមជាតិយកស្រុកជាតិទៅខ្ចប់ស្កតណោតយកធ្លឹកថ្នោតទៅចាប់ហើយបានន័យថារូបភាពខ្មែរសម្រាប់ខ្មែរនឹងកើតឡើងរូបភាពខ្មែរជាខ្មែរនឹងកើតឡើងរូបភាពខ្មែរប្រកាន់ខ្មែរនឹងកើតឡើងរូបភាពខ្មែរប្រទូសសារាយគ្នាហើយបរទេសនៅស្រ័យថាឃើញទេខ្មែរអាក្រក់អញ្ចឹងឯងខ្មែរសាហាវអញ្ចឹងឯងខ្មែរអញ្ចឹងមិនចេះស្រាប់គ្នាទេហេតុអីហេតុអីគឺហេតុដែលពួកខ្ញុំបាននិយាយខាងដើមនេះគ្រាន់តែជាឧទាហរណ៍ទីចុងក្រោយជូនតបងបាទ like សំណួររបស់បង Culture Sale បងថាខ្ញុំសូមសំសួរបងលើកទី2ហើយថាបើន័យថាសំណួរនេះធ្លាប់បានសួរឬក៏ពួកយើងមិនទាន់បានឆ្លើយនៅឡើយតើដូចម្ដេចទៅច្បាប់មានបន្លាក់តម្លាភាពសង្ឃឹមថាបងនឹងឆ្លើយមិនអីទេនឹងឆ្លើយនៅសំណួរមួយនេះបង Culture Sale យើងមើលអំពីជ្រុងតើបងបងខាលឈើសាវបងនៅទេប្រសិនបើបងនៅជួយសរសេរខមមិនឬក៏ចុចឲ្យមេដៃអីផ្សេងផ្សេងក៏បានពួកខ្ញុំឆ្លើយសំណួររបស់បងបើតែប្រសិនបើបងមិននៅហើយបានស្ដាប់វីដេអូនេះឡើងវិញគឺស្ដាប់វីដេអូនៅ1ម៉ោងបាទទោះបើអត់ទេបងមិននៅបើបងស្ដាប់ពេលក្រោយបានចុចដល់មកគាត់មិននៅគាត់មិននៅអញ្ចឹងខ្ញុំឆ្លើយសំណួររបស់បងខ្ញុំសូមលើកអំពីជ្រុងពីរសំខាន់សំខាន់តើធ្វើយ៉ាងម៉េចឲ្យច្បាប់អនុវត្តមានបន្លាតម្លាភាពប្រសិនបើយើងឈរមកលើខាងជ្រុងមេដឹកនាំនយោបាយមេដឹកនាំនយោបាយប្រកាសជាឆ្លើយថាខ្ញុំអនុវត្តច្បាប់បានត្រឹមត្រូវហើយនេះគឺជាចម្លើយខ្លីសម្រាប់ចម្លើយសំណួររបស់បងប្រសិនបើយើងឈរទៅលើជ្រុងមេដឹកនាំនយោបាយពីព្រោះគ្មានមេដឹកនាំនយោបាយណានិយាយថាខ្លួនមិនអនុវត្តច្បាប់ទេច្បាប់បង្កើត3ឬក៏400ច្បាប់នៅមិនទាន់គិតអំពីច្បាប់តូចតូចផ្សេងទៀតផងគេកំពុងអនុវត្តហើយហើយអនុវត្តបានល្អទៀតចម្លើយទី2ខ្ញុំចង់ទាញខាងជ្រុងប្រជាពលរដ្ឋវិញថាតើប្រសិនបើសំណួររបស់បងសួរអំពីជ្រុងពលរដ្ឋថាតើ
ធ្វើយ៉ាងម៉េចទៅច្បាប់អាចអនុវត្តមានដំណាក់ភាពបើយើងមើលទៅលើជ្រុងពលរដ្ឋតើពលរដ្ឋធ្វើយ៉ាងម៉េចអាចមានដំណើរការឬក៏តើពលរដ្ឋធ្វើយ៉ាងម៉េចទៅដឹងថាច្បាប់អនុវត្តខុសឬក៏ច្បាប់អនុវត្តត្រូវតាមស្តង់ដារច្បាប់លុះត្រាតែយើងជាពលរដ្ឋចេះច្បាប់ពីព្រោះប្រសិនបើយើងចង់ហូបសម្លកកូរយើងអត់ស្គាល់គ្រឿងផ្សំគេចេះតែដាក់ម្នាស់គេចេះតែដាក់ម្ជូរគេចេះតែដាក់គ្រឿងផ្សេងផ្សេងហើយគេដួសមកចានឲ្យយើងថានោះគឺសម្លកកូរហើយនៅពេលដែលយើងអត់ចេះតែយើងដឹងថានោះគឺជាសម្លកកូរឬក៏ប្រកែកនឹងគេទេផ្ទុយទៅវិញប្រសិនបើយើងចេះអំពីគ្រឿងផ្សំដូចដែលយើងចេះអំពីច្បាប់ដែរប្រសិនបើយើងចង់តាមដានថាច្បាប់នោះអនុវត្តត្រឹមត្រូវហើយឬនៅច្បាប់នោះអនុវត្តសម្រាប់ទាំងអស់គ្នាហើយឬនៅច្បាប់នោះអនុវត្តត្រូវតាមស្តង់ដារនៃការបង្កើតច្បាប់ហើយឬនៅបើមិនត្រូវតាមស្តង់ដារទេយើងជាពលរដ្ឋនឹងចូលរួមធ្វើការតវ៉ាចូលរួមនៅក្នុងការឆ្លើយទៅនីតិបញ្ញត្តិនេះមើលអំពីការអនុវត្តច្បាប់នោះឡើងវិញអញ្ចឹងត្រឡប់មកវិញថាប្រសិនបើយើងជាពលរដ្ឋមិនចេះច្បាប់ទេយើងដឹងអំពីការអនុវត្តច្បាប់ត្រឹមត្រូវយ៉ាងម៉េចអញ្ចឹងមានតែយើងជាពលរដ្ឋចេះច្បាប់ទើបយើងអាចត្រួតពិនិត្យតាមដាននៅការអនុវត្តច្បាប់ទាំងអស់នោះបានហើយថ្លឹងដូចគ្នាថាយើងធ្វើជាពលរដ្ឋដែលមិនចេះច្បាប់ជាពលឬក៏ធ្វើជាពលរដ្ឋដែលចេះច្បាប់មួយណាគឺជាអ្នកដែលធានាថាយើងដឹងអំពីការអនុវត្តត្រឹមត្រូវរបស់មេដឹកនាំនយោបាយបើយើងមិនចេះយើងដឹងទេថាគេកំពុងតែអនុវត្តច្បាប់បើគេថាគេអនុវត្តច្បាប់ហើយផ្ទុយទៅវិញប្រសិនបើយើងចេះច្បាប់យើងដឹងថាគេកំពុងអនុវត្តច្បាប់ដល់កម្រិតណាយើងដឹងថាប្រសិនបើយើងចង់ធ្វើការតវ៉ាទៅតាមដំណើរការគឺយើងដឹងក្បួននៅក្នុងការធ្វើហើយយើងដឹងនេះទៀតសោតគឺយើងមិនបានទៅជេរប្រមាថមេដឹកនាំនយោបាយកុហកពុតភោប្រជាពិធត់លមោបទេផ្ទុយទៅវិញនៅពេលដែលយើងជាពលរដ្ឋចេះច្បាប់ហើយបានត្រួតពិនិត្យតាមដានការអនុវត្តច្បាប់គឺយើងបានចាប់ដៃជាមួយនឹងមេរដ្ឋនំនយោបាយដែលស្នេហាជាតិពីព្រោះមេរដ្ឋនំនយោបាយស្នេហាជាតិចង់បន្តស្នេហាបន្តការពៀប្រយោជន៍រួមពិបាកណាស់នៅពេលដែលពលរដ្ឋម្នាក់ម្នាក់ងាកចេញអំពីច្បាប់តើតើគាត់ទៅចាប់ដៃនរណាតើតើគាត់ទៅបង្កើតផលប្រយោជន៍រួមជាមួយនរណាទៀតបើមេរដ្ឋនំនយោបាយដែលកុហកភូតភោបោកប្រាស់រំលោភច្បាប់ផ្សេងផ្សេងពុករលួយគេមានអំណាចជាងគេក្លាហានជាងនៅក្នុងការរំលោភច្បាប់ទាំងអស់ហ្នឹងចោះសួរខ្លួនឯងយើងជាពលរដ្ឋក្លាហាននៅក្នុងការស្វែងយល់អំពីច្បាប់ទេប្រសិនបើថាមិនចេះអសរពិបាកនៅក្នុងការស្វែងយល់អំពីច្បាប់រិះរោកថាបើខ្ញុំមិនចេះអសរមែនប៉ុន្តែកូនចេះអសរប៉ុន្តែក្មួយចេះអសរអ្នកចិត្តខាងមិត្តល្អរបស់ខ្ញុំចេះអសរឲ្យគេអានអសរទាំងអស់នឹងឲ្យឮឮឲ្យយើងស្វែងយល់ឲ្យយើងបានចេះអំពីច្បាប់ឬក៏យ៉ាងហោចកូនរបស់យើងក្មួយរបស់យើងអ្នកចិត្តខាងរបស់យើងបានឃើញអំពីទម្លាប់នៃការស្វែងយល់អំពីច្បាប់មិនមែនឃើញអំពីទម្លាប់នៃការទៅសោកមេដឹកនាំនយោបាយដែលកំពុងអនុវត្តច្បាប់ទៅពុករលួយជាមួយមេដឹកនាំនយោបាយដែលអនុវត្តច្បាប់ហើយថាខ្លួនត្រូវហើយថាខ្លួនហើយថាប្រទេសមួយទាំងមូលគឺវាបែបនឹងឯងណាឆ្លើយនឹងសំណួរនឹងក៏ខ្ញុំឆ្លើយជាមួយនឹងបងចរិតខ្មែរជាមួយគ្នាបងចរិតខ្មែរនៅទីបងចរិតខ្មែរនៅទីបងសំអល់អ៊ុនចេះច្បាប់ដែលសុភីបានលើកឡើងមិនមែនយើងចេះធ្វើជាមេធាវីទេមិនមែនធ្វើជាចៅក្រមទេមិនធ្វើជាប៉ូលីសស៊ើបអង្កេតទេចេះក្នុងនាមជាពលរដ្ឋ
ឧបមាថាយើងចង់ធ្វើផ្ទះយើងចង់បានផ្ទះល្អនៅយើងគឺគ្រាន់តែដឹងថាប្លង់ផ្ទះប្លង់យ៉ាងម៉េចដែកត្រូវបុកគ្រឹះត្រូវដាក់ដែកយ៉ាងម៉េចមិនមែនយើងទៅចេះធ្វើទេអត់ទេអត់ចេះទេអត់ចេះធ្វើទេប៉ុន្តែឲ្យយើងចេះថាប្លង់ផ្ទះហ្នឹងវាប្លង់យ៉ាងម៉េចកែងលោកគេធ្វើបន្ទប់ទឹកវាខុសចិត្តកែងលោកគេដាក់បន្ទប់គេដាក់ប្រអួយគេដាក់ទ្វារវាខុសចិត្តកែងលោកគេឡើងធ្នឹមគេដាក់គ្រឹះហ្នឹងវាខុសចិត្តកែងលោកគេដាក់ចណ្ដើរហ្នឹងវាខុសចិត្តកែងលោកគេធ្វើដបូលគេធ្វើពណ៌គេដាក់អញ្ចាំងហ្នឹងវាខុសចិត្តយល់ទេយល់ទេមិនមែនឲ្យធ្វើមេធាវីទេបើបង្រៀនពលរដ្ឋចេះច្បាប់ទៅជាមេធាវីមិនបាច់ហៅថាបង្រៀនពលរដ្ឋទៀតទេអើចេះទៅយល់ល្អឈប់ប្រាប់ខ្លួនឯងដឹកនាំប្រទេសទៅព្រោះដឹកនាំប្រទេសគេមិនត្រូវការពលរដ្ឋចេះច្បាប់ទេអើចាំមើលទៅប្រទេសដែលពលរដ្ឋចេះច្បាប់និងប្រទេសដែលពលរដ្ឋអត់ចេះច្បាប់តើប្រទេសណាដែលមាននៅបញ្ហាច្រើនជាងគេអត់ចេះច្បាប់អត់ចេះច្បាប់បានន័យថាយ៉ាងម៉េចអាចរំលោភច្បាប់ដោយអចេតនាអត់ចេះច្បាប់បានន័យថាបើគេចាប់ហើយស្រែកថាអយុត្តិធម៌អត់ចេះច្បាប់បើគេកាប់គេសម្លាប់ហើយអត់ដឹងតវ៉ាគេយ៉ាងម៉េចវាអត់ចេះគ្មានអ្នកគេមកកាប់គេមកសម្លាប់ហើយនៅហើយអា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 យតបប៉ុណ្ណឹងហើយដែរវាអត់ដឹងតវ៉ាម៉េចចេះវិញចេះច្បាប់ទី1គឺមិនប្រព្រឹត្តខុសច្បាប់ដោយអចេតនាទី2គឺមិនត្រឹមតែមិនធ្វើខុសច្បាប់ដោយអចេតនាទេបើឃើញមានការមិនប្រក្រតីចេះទៀងទាចេះតវ៉ាចេះប្រដឹងប្រដាល់ឃើញបងចារកខ្មែរបងសរសេរថាมันអាចបន្ទោសពលរដ្ឋបានទេការចូលចិត្តស្រឡាញ់បុគ្គលនយោបាយមិនមែនជាកំហុសពលរដ្ឋទេបងចារកខ្មែរបងមិនមែនទើបស្ដាប់ខ្ញុំមួយវីដេអូទេបងមិនមែនស្ដាប់ខ្ញុំមួយវីដេអូទេមែនទេបងចារកខ្មែរខ្ញុំជឿថាបងមិនមែនស្ដាប់ស្រូនមួយវីដេអូទេតែបើបងទើបស្ដាប់មួយវីដេអូខ្ញុំសុំនិយាយគំនិតពីរជូនបងចុះតើចេតនាដែលពួកខ្ញុំកំពុងនិយាយរឿងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសតើមានឃ្លាណាដែលកុំអោយខ្មែរស្រឡាញ់គ្នាកុំថាឡើយស្រឡាញ់បាក់កុំថាឡើយស្រឡាញ់បកគលកុំថាឡើយស្រឡាញ់នឹងការនយោបាយនិយាយរួមហ្មងតើឃ្លាណាដែលពួកខ្ញុំចង់មានចេតនាចង់អោយខ្មែរឈ្លោះគ្នាអត់ទេមែនទេបងចរិតខ្មែរពេលដែលពួកខ្ញុំប្រើភាសាថាបើពលរដ្ឋខិតខំប្រឹងប្រែងរត់ចូលព្រៃព្រោះជឿបកុលបងស្ដាប់ឃ្លានឹងឲ្យណែនរត់ចូលព្រៃព្រោះជឿបកុលនណាក្បត់បាក់អ្នកនឹងក្បត់ជាតិបងក្បត់បាក់ក្បត់ជាតិក្បត់បកុលក្បត់ជាតិបងមានឮសូរឃ្លាទាំងអស់ហ្នឹងទេគឺខ្មែរបែរទៅជាគិតថាបកុលគឺស្មើជាតិបាក់គឺស្មើជាតិនិន្នាការនយោបាយគឺស្មើជាតិអញ្ចឹងខ្ញុំអត់មានបន្ទោសទេប្រាប់ហើយថាយើងកំពុងនិរៀនរៀនអំពីអ្វីដែលបានកើតឡើងថានៅពេលណាដែលខ្មែរយកបាក់ស្មើនឹងប្រទេសចុះបើបាក់20ប្រទេសមួយមាន20ប្រទេសប្រទេសមួយមាន20ប្រទេសឃើញទេចុះបើបាក់មួយមានមេដឹកនាំ2 3ឬក៏100នាក់ក្បាលម៉ាស៊ីនដឹកនាំបាក់មួយមានមេដឹកនាំ100នាក់របៀបគិតរបស់គាត់ផ្សេងគ្នាទាំងអស់គាត់មានគោលនយោបាយបាក់តែមួយក៏ដោយប៉ុន្តែគាត់នឹងអាចឆ្លោះគ្នាមេបាក់និងអនុប្រធានបាក់គណៈកម្មការបាក់អាចឆ្លោះគ្នាបងចំណុចទី2
ពេលដែលពួកខ្ញុំនិយាយច្បាស់ណាស់ថាបើគាត់ឆ្លាញ់បាក់ណាក៏ដោយត្រូវតែយកច្បាប់ជាធំទុកបាក់នៅខាងក្រោមច្បាប់បើបងថាទេយកច្បាប់យកមកប្រើមិនបានទេត្រូវយកបាក់ជាធំអត់អីទេខ្ញុំមិនប្រកែកទេខ្ញុំមិនប្រកែកទេបងយកបាក់ជាធំក៏យកទៅខ្ញុំគ្រាន់តែប្រាប់ថាបើចង់ស្នេហាជាតិជាតិគឺការពារដោយច្បាប់បើប៉ាក់ទៅការពារជាតិបានគឺប៉ាក់ធំជាងជាតិហើយបើប៉ាក់ធំជាងជាតិចោះបើមានប៉ាក់3ទៅបើមានសង្គ្រោះជាតិផងប្រជាជនផង LDP ផង GDP ផងហ៊ុនសែនបាច់ផងហើយពួកគាត់ជ្រុះនេះទៅមិនជាតិយើងបែកបាក់ដោយតែមុន91អញ្ចឹងលុនណុលជាមួយនឹងសម្ដេចសេនុប្រៃម៉ាគីជាមួយនឹងពួកវៀតកុងវៀតមិញដូចជា79 89អញ្ចឹងចលនារបស់លោកតាសឿនសារណៈសេរំដោះជាតិចលនាហ៊ុនសែនបិចចលនាកម្ពុជាប្រជាធិបតេយ្យរបស់ពលពតចលនាម៉ូលីនាការចលនាកម្ពុជាប្រជាមនិតកម្ពុជារបស់លោកហ៊ុនសែនជាសេមីសម្រិនខ្មែរមាន4ភាគីធំធំ5ភាគីធំធំខ្មែរជ្រុះគ្នាឡើងខ្ទេចប្រទេសគេនេះប៉ុន្តែបើទាំង4ទាំង5ភាគីនោះយកច្បាប់ជាធំវិញទោះបីអ្នកឯងកាន់និន្នាការហោសេអនុនិន្នាការហ៊ុនសែនពេជ្រនិន្នាការរណសេសឿនសាននិន្នាការកម្ពុជាប្រជាធិបតេយ្យនិន្នាការរបស់នានាក៏ដោយគឺអ្នកយកច្បាប់ដែលបំរើប្រយោជន៍ជាតិជាធំសន្និសីទណៃ54សន្និសីទប៉ារីស73សមាជិកអង្គការសហប្រជាជាតិហេតុអ្វីមិនយកទៅប្រើបងគំនិតចុងក្រោយជូនបងចារកខ្មែរខ្ញុំដឹងថាបងបានស្ដាប់ហើយបងបានគ្រប់គ្រងការធ្វើរបស់ខ្ញុំហើយខ្ញុំបានដឹងថាមិនមែនបងទៅសេដើម្បីការពារបកគលការពារបាក់ទេបងកុំបារម្ភស្រូនឆ្លៀសវៃល្មមនឹងដឹងចិត្តរបស់បងទោះបីយើងមិនដាច់ជួបគ្នាការសរសេរខ្ញុំអាចស្មានបានមិនត្រូវទាំងអស់ប៉ុន្តែខ្ញុំពូកែស្មានបងចារកខ្មែរអអរគុណដែលបងសរសេរឃ្លានេះដើម្បីរំលឹកឲ្យខ្ញុំបកស្រាយបងសរសេរមានគំនិតចង់ឲ្យខ្ញុំបកស្រាយឲ្យខ្មែរច្បាស់ទាំងអស់គ្នាអ្នកដែលកំពុងស្ដាប់ទស្សនា340 អ្នកអង្គកំពុងមើលឲ្យយល់ឃ្លាមួយដែលខ្ញុំចង់ផ្ដាំទៅបងប្អូនដែលកំពុងស្រឡាញ់បាក់កំពុងការពារបកគលដែលជាបកគលគួរឲ្យអស្ចារ្យរបស់ខ្លួនបងប្អូនជន់រួមភាសាត្រូវចងចាំឲ្យច្បាស់ចារកម្មដែលបង្កប់ក្នុងសាច់ខ្មែរគេនឹងបំបែកបំបាក់យើងនៅពេលណាដែលយើងអត់ស្គាល់នយោបាយជាតិយើងយកនយោបាយបាក់យកមកដាក់ជានយោបាយជាតិយើងយកនយោបាយបកគលយកមកដាក់ជានយោបាយជាតិយើងយកនយោបាយនិន្នាការបរទេសយកមកធ្វើជានយោបាយជាតិនៅពេលណាដែលយើងវង្វេងភាពខុសគ្នារវាងនយោបាយបាក់និងនយោបាយជាតិនយោបាយបកគលនិងនយោបាយជាតិនយោបាយនិន្នាការបរទេសនិងនយោបាយជាតិនៅពេលដែលយើងមិនយល់អ្វីទៅនយោបាយជាតិនយោបាយជាតិខ្ញុំសូមឲ្យមើលរឿង4ហើយថានយោបាយជាតិបានទី1គឺជានយោបាយទាំងឡាយណាដែលជជែកគ្នាអំពីច្បាប់ជាតិនិងច្បាប់អន្តរជាតិដែលអាចថែរក្សាការពារឯករាជ្យបូរណភាពអធិបតេយ្យឯកភាពជាតិខ្មែរបូរណភាពគឺបូរាណភាពភាពបូរមបូរាណនៃដែនដីអធិបតេយ្យគឺនយោបាយដែលធ្វើការងារដឹកនាំប្រទេសនៅខាងក្នុងនិងនយោបាយក្រៅប្រទេសពេលដែលយើងបញ្ជូនអគ្គរដ្ឋទូតអគ្គរដ្ឋទូតរបស់យើងបញ្ជូនអ្នកតំណាងរបស់យើងទៅប្រជុំនៅអាស៊ានប្រជុំនៅ UN ប្រជុំនៅប្រទេសដទៃបង្កើតទំនាក់ទំនងសហប្រតិបត្តិការរវាងខ្មែរនិងបរទេសដោយចំហដោយបើកមុខនេះហៅថានយោបាយអន្តរជាតិឬក៏នយោបាយការបរទេសឬក៏អធិបតេយ្យភាពក្រៅប្រទេសតំណាងជាតិខ្មែរអធិបតេយ្យបូកជាមួយនឹងឯកភាពជាតិបើពួកគាត់មិនទៅជួយគ្នារឿងឯកភាពជាតិច្បាប់ទាំងឡាយដែលមិនអាចការពារឯកភាពជាតិបានទេច្បាប់នោះមិនហៅតែច្បាប់ជាតិទេយកគោលនយោបាយបកយកតថាហ្នឹងជាគោលនយោបាយជាតិអត់ត្រូវទេគោលនយោបាយបកគឺជានយោបាយរបស់បកមិនអាចហៅថានយោបាយជាតិទេ
ឧទាហរណ៍លោកហ៊ុនសែនជាប់ជានាយករដ្ឋមន្ត្រីគណៈបកប្រជាជនជាប់បានជាប់ឆ្នោតឧទាហរណ៍ថាជាប់ឆ្នោតដោយសេរីនិងត្រឹមត្រូវគោលនយោបាយគណៈបកប្រជាជនបានត្រឹមតែនៅខាងក្រោមដំបូលរដ្ឋធម្មនុញ្ញទេអត់អាចទៅជិះទៅរដ្ឋធម្មនុញ្ញកើតទេបានត្រឹមនៅខាងក្រោមច្បាប់ក្រមរដ្ឋវិនីក្រមព្រំប្រទានក្រមរដ្ឋភូមិបាលសំទុះច្បាប់ភូមិបាលច្បាប់អាភិភិច្បាប់ប្រទេសទីទីអ្នកឯងធ្វើស្អីក្រៅគោលនយោបាយអ្នកឯងគឺនៅក្រោមច្បាប់ជាតិនិងច្បាប់អន្តរជាតិទាំងអស់អានឹងគេហៅថាគោលនយោបាយរបស់គណៈបកនយោបាយមានគោលនយោបាយរបស់គណៈបកនយោបាយទៅនៅលើរដ្ឋធម្មនុញ្ញទៅលើរដ្ឋទៅលើក្រមភូមិតាន់ទៅចាត់ចែងតឡាការទៅចាត់ចែងសភាជាតិស្គួតទេអានឹងអត់ហៅថាគោលនយោបាយបតិនេះអានឹងនោះគេហៅថាគោលនយោបាយផ្ដាច់ការគោលនយោបាយគុំនេះផ្ដាច់ការគោលនយោបាយសក្តិភូមិអត់ហៅថាគោលនយោបាយជាតិទៀតទេអឺជាតិហើយអញ្ចឹងឈប់ប្រកាសកម្ពុជាជាប្រជាធិបតេយ្យទៅបាទទៅជប់ទៅហើយទៅបើទោះបីជាដាច់ការកាត់សក្តិភូមិក៏ដោយក៏គេយកប្រយោជន៍ជាតិធំដែរខ្ញុំឃើញយួនខ្ញុំឃើញចិនខ្ញុំឃើញមិនអែបានជួបផ្ទាល់ទេតែឃើញតាមរយៈសារព័ត៌មានខ្ញុំអានឯកសារទាំងឡាយដែលតាក់ទងនឹងរុស្ស៊ីតាក់ទងនឹងសិង្ហបុរីប្រទេសប្រជាការប្រទេសកុម្មុយនីសក៏ប៉ុន្តែគេដឹកនាំប្រទេសគេបានល្អណាស់ហើយនេះព្រោះគេយកច្បាប់ជាធំទៀតឃើញទេអញ្ចឹងនយោបាយជាតិគឺជានយោបាយច្បាប់យកច្បាប់ជាធំដើម្បីការពារបូរណភាពអធិបតេយ្យនិងឯកភាពជាតិទី2មុំទី2ដើម្បីឲ្យដឹងថាតើបកណាធ្វើនយោបាយជាតិឬក៏អត់គឺត្រូវមើលថាតើគេបានពង្រឹងសេវាសាធារណៈដើម្បីប្រយោជន៍ជាតិមាតុភូមិទាំងមូលអត់តើពួកគេបានតាមដានមន្ត្រីរដ្ឋាភិបាលលែងពាក់អាវបកនៅអង្គការដែលមិនទាន់ជាប់ឆ្នោតមន្ត្រីបកតែជាប់ឆ្នោតហើយអ្នកឯងគឺជាមន្ត្រីរដ្ឋាភិបាលគឺជាបុគ្គលសាធារណៈបើពួកគេមិនទៅជួយគ្នាអំពីការធ្វើឲ្យនីតិបញ្ញត្តិនីតិប្រវត្តិនិងនីតិតុលាការឯករាជ្យដាច់ដោយឡែកពីគ្នាគឺពួកគេមិនហៅថានយោបាយជាតិទេពួកគេត្រឹមតែធ្វើរឿងបាក់គេមិនធ្វើរឿងជាតិកើតទេព្រោះរឿងជាតិគឺធ្វើឲ្យសមាជិកសភាធ្វើឲ្យសមាជិកប្រតិភិរដ្ឋសភាគឺជាសមាជិកតំណាងរាគឺជាតំណាងឲ្យរាតំណាងឲ្យឃុំសង្កាត់ព្រោះសមាជិកប្រតិសភាគឺជាប់ឆ្នោតដោយគណៈកម្មការឃុំជាអ្នករបស់ហើយគណៈកម្មការឃុំគឺជាប់ឆ្នោតដោយពលរដ្ឋរបស់ជាតិហើយដូច្នេះទាំងសមាជិកប្រតិសភាទាំងសមាជិករដ្ឋសភាគឺជាសមាជិករដ្ឋាភិបាលដែលមានកាតព្វកិច្ចក្នុងការពង្រឹងវិសោធនកម្មច្បាប់ក្នុងការធ្វើឲ្យច្បាប់មួយជាច្បាប់ដែលបម្រើប្រយោជន៍ជាតិមាតុភូមិជនរួមភាសាទីស្រីការគណៈរដ្ឋមន្ត្រីកាលដែលខ្លួនឯងមិនទាន់ធ្វើជានាយករដ្ឋមន្ត្រីមិនទាន់ធ្វើជារដ្ឋមន្ត្រីអ្នកគឺកូតាបកអ្នកគឺជាតំណាងឲ្យគណៈបកនយោបាយតែបើអ្នកមកកាន់ជានាយករដ្ឋមន្ត្រីមកកាន់រដ្ឋមន្ត្រីមកកាន់ជាវ៉ៃខេតមកកាន់ធ្វើជាប្រធានមន្ត្រីអនុប្រធានមន្ត្រីធ្វើជាជាវ៉ៃសុខគណៈកម្មការឃុំគណៈកម្មការភូមិមេភូមិមេឃុំជាវ៉ៃស្រុកអ្នកគឺជាមន្ត្រីសាធារណៈឯតឡាការអ្នកឯងគឺជាតឡាការជាតិមិនមែនតឡាការបកមិនជាតឡាការបុគ្គលមិនជាតឡាការនឹងការនយោបាយដូច្នេះបើគណៈបកនយោបាយណាមិនយកនៅនីតិបញ្ញត្តិនីតិប្រវត្តិនីតិតឡាការយកមកធ្វើជាគោលដើម្បីរិះរោចគ្រប់មធ្យោបាយធ្វើឲ្យនីតិទាំង3ជានីតិឯករាជ្យដាច់ដោយឡែកពីគ្នាទេពួកគាត់ធ្វើនយោបាយជាតិអត់ចេញទេគាត់ធ្វើនយោបាយអញចេញធ្វើនយោបាយនិន្នាការអញចេញតែគាត់មិនបានធ្វើនយោបាយជាតិទេអញ្ចឹងយើងត្រូវយល់ខ្លួនឯងមុននឹងនិយាយថាបាក់ណាធ្វើនយោបាយជាតិលុះថាតែយើងយល់អំពីនយោបាយជាតិនយោបាយជាតិគឺនយោបាយដែលនិយាយអំពីនីតិបញ្ញត្តិនីតិប្រវត្តិនីតិតុលាការឯករាជ្យដាច់ដោយឡែកពីគ្នាទី3នយោបាយជាតិគឺជានយោបាយដែលដឹងសុខទុក្ខនឹងប្រជាពលរដ្ឋ
ចេះយល់ដឹងអំពីតម្រូវការបញ្ហានិងដំណោះស្រាយដែលពលរដ្ឋចង់បានគឺពួកគេត្រូវចំណាយធនធានបាក់របស់គេធនធានមនុស្សរបស់គណៈបាក់របស់គេធ្វើការសិក្សាស្រាវជ្រាវអំពីបញ្ហាដែលកើតឡើងជាទូទៅបញ្ហាកើតឡើងជាអត្ថភាពបញ្ហាដែលកើតឡើងក្នុងសង្គមដែលប៉ះពាល់ដល់អាយុជីវិតរបស់ពលរដ្ឋអាយុជីវិតជាតិគឺពួកគេបង្កើតមជ្ឈមណ្ឌលសិក្សាស្រាវជ្រាវអំពីបញ្ហាអំពីតម្រូវការអំពីដំណោះស្រាយរបស់ពលរដ្ឋតែបើពួកគេមួយថ្ងៃមួយថ្ងៃមិនដែរឈ្លោះគ្នារឿងបញ្ហាពលរដ្ឋតម្រូវការពលរដ្ឋដំណោះស្រាយឲ្យពលរដ្ឋពួកគេនៅតែជជែកគ្នារឿងអញប្រៃអញប្រពន្ធអញកូនចៅអញអុកញ៉ាជាមិត្តអញបោះទេសនេះជារបស់អញកៅអីនេះជារបស់អញដំណែងនេះជារបស់អញបើគេមិនដែរជជែកគ្នាអំពីបញ្ហាតម្រូវការនិងដំណោះស្រាយរបស់ពលរដ្ឋទេហេតុអ្វីគេហៅថាគេកំពុងតែធ្វើនយោបាយជាតិនយោបាយជាតិគឺនយោបាយរបស់ពលរដ្ឋនយោបាយជាតិគឺធ្វើឲ្យពលរដ្ឋរស់ដោយសេចក្តីថ្លៃថ្នូរមានសិទ្ធិមានសេរីភាពពលរដ្ឋអាចប្រើប្រាស់នៅសិទ្ធិនិងអំណាចរបស់ខ្លួនសិទ្ធិអំណាចរបស់ខ្លួនចុងក្រោយជនរួមភាសាចង់ដឹងថាបកណាធ្វើនយោបាយជាតិឬអត់ចង់ដឹងថាមេដឹកនាំណាធ្វើនយោបាយជាតិឬអត់គឺត្រូវតែឲ្យដឹងថាតើពួកគេបានបង្រៀនពលរដ្ឋខ្មែរបង្រៀនពលរដ្ឋខ្មែរឲ្យចេះឲ្យដឹងឲ្យយល់អំពីកតបពកិច្ចរបស់ខ្លួនក្នុងការប្តឹងនាយករដ្ឋមន្ត្រីហើយនៅក្នុងការប្តឹងរដ្ឋមន្ត្រីហើយនៅក្នុងការប្តឹងរដ្ឋព្រះមហាក្សត្រក្នុងការប្តឹងមេឃុំក្នុងការប្តឹងចៅហ្វាយស្រុកក្នុងការប្តឹងមេដឹកនាំហើយនៅបើពួកគេមិនបង្រៀនពលរដ្ឋឲ្យចេះប្តឹងមេដឹកនាំទេពួកគាត់ធ្វើនយោបាយជាតិកើតដែរអីអូចឹងមួយថ្ងៃមកអង្គុយចាំចាប់កំហុសមេដឹកនាំហើយនឹងប្តឹងណាយល់ពាក្យប្តឹងទេបោជើងដដាក់សើអឹកនឹងងោអានថាប្តឹងប្តឹងបានន័យថាប្តឹងតាមច្បាប់មិនមែនដើរប្តឹងទេមិនមែនជួបប្តឹងទេមិនមែនជួបប្តឹងទេគឺប្តឹងដោយនីតិវិធីការប្តឹងដោយសន្តិវិធីបើពលរដ្ឋបាត់ដៃអ្នកឯងត្រូវចាប់ដៃពលរដ្ឋអ្នកឯងឃើញទេដៃអ្នកឯងបាត់នេះគឺជារបៀបប្តឹងនេះគឺរបៀបហោមេធាវីនេះគឺរបៀបហោកលាបញ្ជីនេះគឺរបៀបសើវរោផ្ទះចៅក្រមកលាបញ្ជីចៅក្រមមេធាវីនៅឯណានេះគឺជារបៀបដារោនេះតំណាងរាជអសកម្មនេះជារបៀបរោតំណាងរាជនេះគឺជារបៀបប្តឹងតំណាងរាជនេះគឺរបៀបរោប្តីរោប្រពន្ធរបស់តំណាងរាជនេះគឺជារបៀបស៊ើបសួររកទ្រព្យសម្បត្តិរបស់តំណាងរាជមុននឹងមកកាន់ធ្វើជាតំណាងរាជហើយកាន់តំណាងរាជបានមួយឆ្នាំបាន5ឆ្នាំបាន3អាណត្តិបាន5អាណត្តិបាន6អាណត្តិនោះគឺជារបៀបប្តឹងទៅតំណាងរាជគឺតាមច្បាប់បង្រៀនឲ្យពលរដ្ឋចេះច្បាប់បាទឲ្យពលរដ្ឋចេះច្បាប់ដើម្បីប្តឹងមេដឹកនាំខ្លួនឯងដែលក្បត់ជាតិមេដឹកនាំដែលអសកម្មមេដឹកនាំដែលគ្មានប្រយោជន៍បើខ្លួនឯងគ្មានសមត្ថភាពចុះចាញ់ទៅកុំនៅមកជាពលរដ្ឋកុំនៅមកអង្គុយជាពលរដ្ឋថាពលរដ្ឋនឹងអត់ចេះដឹងខ្យល់អីសោះផលិតផលកសិកម្មអត់ត្រូវចុះស្តង់ដារអន្តរជាតិផងអញ្ចឹងបានអន្តរជាតិអត់មកទិញវាទៅជាខ្លួនឯងជាមេដឹកនាំជារដ្ឋមន្ត្រីជារដ្ឋលេខាធិការអត់ខិតខំប្រឹងប្រែងរកដំណោះស្រាយឲ្យពលរដ្ឋបែរទៅជាចោតពលរដ្ឋថាដាំទំនិញដែលអន្តរជាតិអត់ត្រូវការវ៉ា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 ចុះចាញ់ពីតំណែងទៅអាចុះចាញ់ពីតំណែងទៅរើសសម្រាមអីទៅនេះចាញ់អ្នករួយចាយទេប្រើចរិតជេពលរដ្ឋនេះមិនជាចរិតមានដំណំទេជាចរិតចាញ់អ្នករើសអេចាយផងចាញ់អ្នករត់ម៉ូតូដូផងរត់ម៉ូតូដូគេចិញ្ចឹមកូនគេរើសអេចាយចិញ្ចឹមកូនគេបានណាហើយខ្លួនឯងជាមេដឹកនាំអត់ចេះចិញ្ចឹមកូនទៅជាជេកូនចំកណ្ដុំឆែបធ្វើមេដឹកនាំដែរទូហ៊ូលោកហើយលោកចាញ់អាបាត់ទៅណាបងចរិតខ្មែរណាជន់រួមភាសាដែរកំពុងនិយាយថាតើធ្វើបែបណាទើបច្បាប់អនុវត្តច្បាប់អនុវត្តច្បាប់អនុវត្តមើលនៅទេម្ចាស់សំនួរម្ចាស់សំនួរចាំឈ្មោះទេមិញបង culture sale បង culture sale អាអត់អីទេបងអូគីដេស្រូននេះ2ម៉ោងអត់មានសុភាពនិយាយ2ម៉ោងម្នាក់ឯងអត់ជាហត់ទេបងអាធម្មជាតិប្រហែលជាឈាមម៉ែឪរបស់ខ្ញុំល្អខ្ញុំមានតូចទេតែសំលេងលូណាស់ហ
ហើយនិយាយមិនហត់ទេហើយមិនមែនហត់និយាយទេណាគឺតាំងពីអើយមកម៉ែខ្ញុំថាអញ្ចឹងមកភូមិបើស្រលនិយាយលឺដាច់ភូមិណាចឹងអរគុណហើយវាអត់រត់មាននេះមានទឹកផឹកតាតិចតិចចាំផឹកឥឡូវសូមបញ្ជាក់បងខៅជឿសេវាតើធ្វើបែបណាទៅឲ្យច្បាប់មានការអនុវត្តប្រកបទៅដោយតម្លាភាពបងអូនលំហួរចង់បានសិភៅសរសេរលេខទូរស័ព្ទចោះណាបងប៉ែនមូលីកាតិចតិចនឹងអានសំណួររបស់បងសូមបញ្ជាក់ជាចុងក្រោយមួយទៅបងខៅជឿសេវដែលបានសរសេរថាតើធ្វើបែបណាទៅឲ្យមានច្បាប់អនុវត្តដោយតម្លាភាពបងខ្ញុំឲ្យបងគិតនៅគន្លឹះ2គន្លឹះទី1ពីលើចុះមកក្រោមគន្លឹះទី2ពីក្រោមឡើងទៅលើគន្លឹះទី3បានដែរគឺក្រោមពីលើផងលើក្រោមផងប៉ុន្តែខ្ញុំសូមឲ្យគិតតែគន្លឹះ2ទេពីលើចុះមកក្រោមហើយនឹងពីក្រោមឡើងទៅលើពីលើចុះមកក្រោមលុះតាតែប្រទេសនោះឯករាជ្យជាតិ 100% អត់មានបរទេសគ្រប់គ្រងមេដឹកនាំយើងបរទេសអត់មានចាត់ចែងនយោបាយជាតិខ្មែរទេពីលើចុះមកក្រោមបានហើយពីព្រោះតាប្រទេសឯករាជ្យប្រទេសនឹងមាននីតិរដ្ឋគឺយកច្បាប់ជាធំហើយប្រទេសឯករាជ្យអត់មានណាមករំខានទេអត់មានណាមកបញ្ជាក្បាលម៉ាស៊ីនដឹកនាំយើងបានទេហើយយើងធ្វើវិមជ្ឈការវិសាមញ្ញការគឺផ្ដល់អំណាចទៅឲ្យថ្នាក់កណ្ដាលនិងថ្នាក់ក្រោមជាបន្តបន្ទាប់វាគង់នឹងបានរីកចម្រើននេះបានន័យថាការផ្លាស់ប្ដូរនឹងកើតឡើងពីលើចុះមកក្រោមការអនុវត្តច្បាប់នឹងមានពីលើចុះមកក្រោមពីព្រោះប្រទេសឯករាជ្យហើយអធិបតេយ្យរបស់យើងឯករាជ្យហើយនយោបាយរបស់យើងឯករាជ្យហើយគឺនីតិបញ្ញត្តិនីតិប្របត្តិនីតិតុលាការនឹងខ្លាយទៅជានីតិឯករាជ្យដាច់ដោយឡែកពីគ្នាបើនីតិឯករាជ្យដាច់ដោយឡែកពីគ្នាច្បាប់អនុវត្តបានហើយច្បាប់អនុវត្តបានហើយពីព្រោះប្រទេសមួយដែលអាចអនុអាចអនុវត្តច្បាប់បានលុះត្រាតែសភាជាតិអត់នៅក្រោមមេដឹកនាំអត់នៅក្រោមនាយកអន្តរជាតិអត់នៅក្រោមស្ដេចអត់នៅក្រោមមេដឹកនាំអត់នៅក្រោមនីតិប្របត្តិប្រទេសមួយដែលអាចអនុវត្តបានលុះត្រាតែទីស្ដីការគណៈរដ្ឋមន្ត្រីជាទីស្ដីការគណៈរដ្ឋមន្ត្រីរបស់ពលរដ្ឋគឺដោះអាវបាក់ចេញដោះអាវនឹងនេការនយោបាយចេញគឺរដ្ឋមន្ត្រីនីមួយនីមួយគឺខំប្រឹងប្រែងធ្វើការងារបម្រើជាតិមាតុភូមិមិនមែនបម្រើបាក់ទេមិនមែនចង់ធ្វើអីបាក់មុនហើយនឹងជាតិក្រោយទេមិនមែនចង់សម្រេចចិត្តអីគឺជាតិបាក់ជាតិទុកក្រោយហើយយកបាក់យកមករែកមុនទេអត់ទេមេភូមិគឺយកជាតិជាធំមិនមែនយកបាក់ជាធំទេមេឃុំចៅវាយស្រុកចៅវាយខេត្តប្រធានមន្ត្រីរដ្ឋមន្ត្រីរដ្ឋលេខាធិការគឺត្រូវតែយកប្រទេសជាតិជាធំហើយជាតិជាធំខ្ញុំមិនយល់ជាតិមិញហើយណាឯករាជ្យអធិបតេយ្យបូរណភាពពលរដ្ឋគឺសត្វតែជារបស់ដែលពួកគាត់ត្រូវគិតជាធំហ៎ហ៎បងខាល់ធឺសេវតុលាការនឹងខ្លាយទៅជាតុលាការឯករាជ្យដោយស្វ័យប្រវត្តិពីព្រោះតុលាការមិនក្រោមនិន្នាការនយោបាយមិនស្ថិតក្រោមបកនយោបាយអត់ស្ថិតក្រោមបុគ្គលណាទាំងអស់នេះប្រសិនបើនីតិបញ្ញត្តិនីតិប្រតិបត្តិនីតិតុលាការឯករាជ្យដាច់ដោយឡែកពីគ្នាហើយច្បាប់អីក៏អនុវត្តបានល្អដែរវាមិនល្អទាំងស្រុងមិន perfect ទេគ្មានប្រទេសនៅលើសកលលោកឯណាច្បាប់អនុវត្តបានឥតខ្ចោះទេវាមិនអាចក៏ប៉ុន្តែក៏គេមិនរលុះរលឿងអាណាបុកគេងាប់អត់ជាប់គុកទេវ៉េអាណាប្លន់គេហើយលែងទៅវ៉េវាមិនថាអាណាអង្គតែមានខ្សែធំអាណាមានប្រាក់ខែច្រើនអាណាមានលុយច្រើនឈ្នះទេវ៉េវាមិនអាចទេហើយប្រកាសទ្រព្យតុលាការប្រកាសទ្រព្យទីស្តីការគណៈរដ្ឋមន្ត្រីប្រកាសទ្រព្យសាលាខេត្តសាលាស្រុកសាលាឃុំប្រកាសទ្រព្យហេប្រកាសសមាជិកប្រសាទសមាជិកសន្តិភាពប្រកាសទ្រព្យហើយរាល់ការចាយរបស់សភាជាតិរាល់ការចាយរបស់ទីស្តីការរបស់សាលាខេត្តសាលាស្រុកសាលាឃុំរាល់ការចាយរបស់តុលាការប្រកាសជាសាធារណៈខ្លាចអី
យើងជាស្ថាប័នសាធារណៈតើយើងជាស្ថាប័នរដ្ឋតើយើងជាស្ថាប័នដែលបំរើជាតិមាតុភូមិតើហើយមិនក៏គ្រាន់តែចាយហើយនឹងចូលនឹងអូខ្លាចគេដឹងអាខ្លាចគេដឹងធ្វើអីអ្នកឃើញនេះបងនេះបើធ្វើអានឹងបានគឺចាំបដូរមេដឹកនាំទៅចាំមេដឹកនាំល្អគឺច្បាប់ដើរហ៎ឲ្យតែមានមេដឹកនាំល្អគឺច្បាប់ដើរហ៎ច្បាប់វាល្អស្រាប់យន្តការវាល្អស្រាប់ចាំមេដឹកនាំល្អគឺវាដើរហ៎មូខាំមូខាំប៉ុន្តែអត់អីទេមូខាំប្រពន្ធនេះมันអាចធ្វើឲ្យពួកខ្ញុំពិបាកទេបងខ្ញុំប្រាប់បងពីក្រោមឡើងទៅលើវិញករណីធ្វើពីក្រោមឡើងទៅលើគឺយើងសង្ស័យថាប្រទេសនោះអត់ទាន់ឯករាជ 100% បើប្រទេសមិនទាន់ឯករាជបានន័យថាមេដឹកនាំរបស់យើងត្រូវបានបរទេសជាអ្នកជ្រោមជ្រែងឬក៏ផ្ដល់នៅជំនួយនានាដែលមានអធិបុលផ្ទាល់និងប្រយោលបើប្រទេសមិនទាន់ឯករាជបានន័យថាមេដឹកនាំរបស់យើងគេគ្រប់គ្រងមេដឹកនាំរបស់យើងគេប្រើមេដឹកនាំរបស់យើងត្រូវទទួលអធិបុលពីបរទេសបើមេដឹកនាំរបស់យើងត្រូវទទួលអធិបុលបរទេសតើច្បាប់អីអនុវត្តហ៎ច្បាប់អីបើអនុវត្តទៅប៉ះបរទេសថាតើគេព្រមអនុវត្តអត់ស្អែក Tomorrow we come ស្អែកអនុវត្តស្អែកចាំទៅស្អែកស្អែកស្អែកទៅនេះថាស្អែកអនុវត្តស្អែកពេលដែលប្រទេសមិនឯករាជ្យអធិបតេយ្យរបស់ខ្មែរនយោបាយក្នុងប្រទេសរបស់ខ្មែរត្រូវបានគេដាក់សម្ពាធត្រូវបានគេកាប់គេកេងគេគៀបសង្កត់ផ្ទាល់នឹងប្រយោលយើងដឹងយើងមិនដឹងពលរដ្ឋនៅខាងក្រោមយើងមិនត្រូវដឹងទេគេនៅខាងលើគេដឹងពេលដែលអធិបតេយ្យរបស់យើងអត់ឯករាជ្យតុលាការរបស់យើងអត់អាចឯករាជ្យកើតទេបើតុលាការឯករាជ្យនឹងបំផ្លាញផលប្រយោជន៍របស់គេទាំងអស់សភាជាតិរត់អត់ឯករាជ្យបើសភាជាតិឯករាជ្យងាប់បដោយគេដឹកនាំស្អីចេញទីស្ដីការគណៈរដ្ឋមន្ត្រីមិនប្រកាសថាឯករាជ្យទៀតប្រកាសជាមានរឿងរ៉ាវកើតឡើងចឹងណាដូច្នេះបងបើចង់ឲ្យមានការអនុវត្តច្បាប់ដោយតម្លាភាពពលរដ្ឋនិងមន្ត្រីត្រូវស្រឡាញ់គ្នាដោយសេចក្តីគោរពបងធ្វើយ៉ាងម៉េចទៅពលរដ្ឋនិងមន្ត្រីស្រឡាញ់គ្នាដោយគោរពកុំឲ្យទៅរកមន្ត្រីអញខ្ពើមកមន្ត្រីអញចង់ជួបមុខឯងអញកុំមកទាល់ឯងបើឯងបើអញមិនទាល់អញមិនទៅរកមុខវាទេមិនក៏អញ្ចឹងអឺអាហើយមើលមន្ត្រីពេទ្យអាអញកុំមកក្របែរឲ្យអញមានអញទៅមន្ត្រីពេទ្យរត់ទេអាមិនក៏អញ្ចឹងអើកូនអញបានជាបានអញមិនឲ្យទៅរៀនសាលារដ្ឋទេសាលារដ្ឋមិនបាច់ញ៉ៃហ្នឹងហ្មងមិនក៏អញ្ចឹងឯងហើយចង់ធ្វើស្អីចង់ធ្វើលិខិតស្នាមអីអាចង់បើកក្រុមហ៊ុនចង់បើករោងចក្រចង់បើកស្អីស្អីអាហើយគុំទៅទាល់ទេអាបើអត់ទាល់អញមិនចុះទេប្រាប់អញមិនសុខចិត្តទៅចុះអញមិនសុខចិត្តទៅចុះទេមិនក៏អញ្ចឹងមិនក៏ស្អប់ខ្ពើបន្ត្រីខ្លួនឯងហេស្រូនមិនស្អប់មិនកើតបើមន្ត្រីអាក្រក់ឃើញទេនៅពេលដែលយើងចោតមន្ត្រីម្នាក់ដែលជាកញ្ជើធ្លុះត្រីមួយកន្ត្រកស្អុយតែមួយយើងចោតថាត្រីមួយកន្ត្រកស្អុយទាំងអស់យើងដើរនិយាយប្រាប់គេអើយអូនឯងមិនទៅអើយអាមន្ត្រីហ្អែងទៅស្អីអាមន្ត្រីងាប់ហើយមន្ត្រីនេះហ្អែងទៅហ្អែងមានលុយអត់អាគេមិនទាន់ទៅណាយើងនិយាយប្រាប់គេយើងនិយាយប្រាប់ពីអ្នកទៅប្រាប់ប្អូនយើងទៀតហ្អែងចង់ធ្វើអីក៏ដូចមួយមន្ត្រីហ្អែងមានលុយទៅជាមួយអត់យើងបានបង្រៀនគ្នាឲ្យពុករលួយយើងបានបង្រៀនគ្នាឲ្យស្អប់ខ្ពើមសេវាសាធារណៈអើស្រូនហើយស្រូនឯងស្មានជាក់ស្ដែងនឹងស្មានមិនធ្វើអញ្ចឹងទេបើស្រូនឯងមានលុយស្មានតែមិនបញ្ជូនទៅបញ្ជូនធ្វើណាបញ្ជូនទៅតែក៏មើលស្រាលក៏មើលងាយមន្ត្រីរបស់យើងអ្នកឯងចង់បញ្ជូនទៅឯកជនបញ្ជូនទៅតែបើអ្នកចង់ជួយណែមន្ត្រីយើងវាអាក្រក់អញ្ចឹងឯងចោះយើងធ្វើអី
យើងធ្វើអីតើយើងចេះច្បាប់មិននៅបើចង់កែមន្ត្រីអាក្រក់មន្ត្រីដែលអត់អនុវត្តច្បាប់យើងចេះច្បាប់ទៅយើងចេះច្បាប់ទៅអូប៉ុន្តែអានឹងស្រោតទួលនទីនឹងវាត្រូវមន្ត្រីអនុវត្តច្បាប់ហើយយើងជាពលរដ្ឋចាំទទួលផលអឺនៅទៅនៅទៅនៅទៅចង់ឲ្យគេកែតែខ្លួនមិនកែទេចង់ឲ្យគេល្អតែខ្លួនមិនខំប្រឹងធ្វើល្អទេចង់បានតែផលល្អមិនខំប្រឹងចូលរួមបង្កើតផលល្អចង់ឲ្យមន្ត្រីល្អតែយើងមិនខិតខំប្រឹងប្រែងធ្វើអំពើល្អទេយើងចង់ឲ្យមន្ត្រីអនុវត្តច្បាប់តែយើងមិនចេះច្បាប់ទេឥឡូវបើយើងចេះច្បាប់នេះ377នាក់ចេះច្បាប់រដ្ឋធម្មនុញ្ញចេះច្បាប់រដ្ឋធម្មនុញ្ញ772នាក់អង្គបន្ទាប់មកយើងទៅជួបជាមួយនឹងជួបជាមួយនឹងស្ថានទូតអាមេរិកអ្នកអត់ចេះច្បាប់និងអ្នកចេះច្បាប់ទៅជួបមួយស្ថានទូតអាមេរិកតើមួយណាស្ថានទូតអាមេរិកស្ដាប់ជាងឥឡូវចេះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយនឹងអត់ចេះឲ្យទៅជួបស្ថានទូតអាមេរិក364អ្នកអង្គដូចគ្នាអ្នកចេះហើយនឹងអ្នកអត់ចេះចាំមើលតើស្ថានទូតអាមេរិកមួយណាគេស្ដាប់យើងជាងឥឡូវចេះចោះ370អ្នកនេះគឺចេះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយ3,740,000អ្នកទៀត3,740,000អ្នកទៀតអត់ចេះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយទៅរកស្ថានទូតបារាំងចាំមើលស្ថានទូតបារាំងស្ដាប់នរណាជាងចាំបើទៅរករដ្ឋមន្ត្រីអ្នកអត់ចេះច្បាប់អ្នកអត់ចេះច្បាប់3,680,000ហើយអ្នកចេះច្បាប់តែ368អ្នកអង្គឯងទៅអង្គុយនិយាយជាមួយនឹងតំណាងរាស្ត្រតើមួយណាតំណាងរាស្ត្រញាក់សាច់ជាពិសេសតំណាងរាសអសកម្មតំណាងរាសក្បត់ជាតិតំណាងរាសក្បត់មេអ្នកសិកាតំណាងរាសស៊ីពេដែលលើសស៊ីពេទេស៊ីឡាអត់ធ្វើទាំងអស់បើកតែប្រាក់ខែហើយយកយកតំណែងតំណាងរាសយកទៅកាំងបើកក្រុមហ៊ុនយកទៅកាំងបង្កើតដីសម្បត្តិសេដ្ឋកិច្ចយកទៅកាំងគេអាកាំងឯងជួនកាលដឹងថាក្មួយខ្លួនប្រពន្ធខ្លួនប្តីខ្លួនកូនខ្លួនតន្លងខ្លួនទួតខ្លួនចៅខ្លួនយកតំណែងខ្លួនយកទៅប្រើក៏អត់ខ្វល់ឲ្យគេប្រើទៅឃើញទេដូច្នេះបងប្អូនជាពិសេសបងចារឹកខ្មែរអាចថាងពួកនេះចូលចិត្តនិយាយដាក់បន្ទុកថាពលរដ្ឋថាទៀតចោះខ្ញុំក៏ពលរដ្ឋដែរពួកយើងក៏ពលរដ្ឋដែរណាអញ្ចឹងសូមបន្តសំណួរមួយចំនួនទៀតខ្ញុំសូមឆ្លើយទៅចំនួនរបស់បងផូលីកាបន្តិចសារបងនៅទីនេះខ្ញុំឃើញខមមិនថ្មីរបស់បងដែរជាការចែករំលែកគំនិតទេពួកបងបច្ចៈថាបច្ចុប្បន្ននេះមានអ្នកនយោបាយប្រជាពិធខ្លះដើរបំផ្លាញមនសិការជាតិរបស់យុវជនប្រជាធិបតេយ្យដើម្បីឲ្យពួកគាត់ដើរចេញពីនយោបាយនោះតើប្អូនអាចបកស្រាយបានទេបងផូលីកាចំណុចខ្សោយរបស់មេដឹកនាំនយោបាយប្រជាពិធតតើបងគិតថាជាអ្វីជាការតបតដោយហិង្សាត្រឡប់ទៅវិញជាការជេរប្រមាថត្រឡប់ទៅមេដឹកនាំនយោបាយប្រជាពិធតឬក៏ចំណុចខ្សោយរបស់មេដឹកនាំនយោបាយប្រជាពិធតគឺច្បាប់ប៉ះសិនបើបងជឿទៅលើច្បាប់ជ្រើសរើសថាចំណុចខ្សោយរបស់មេដឹកនាំនយោបាយប្រជាពិធគឺច្បាប់ដាច់ខាតពលរដ្ឋដែលស្រឡាញ់ជាតិពលរដ្ឋដែលចូលរួមនៅក្នុងនយោបាយទាំងអស់នោះសិក្សាស្វែងយល់អំពីច្បាប់ហើយយកច្បាប់ជាគោលរៀងរាល់វេទិកាសាធារណៈប្រសិនបើមេដឹកនាំនយោបាយប្រជាពិធនោះនៅតែកុហកក្នុង
វេទិកាសាធារណៈហើយយើងគឺជាពលរដ្ឋដែលយកច្បាប់ជាគោលពីព្រោះគេនិយាយកុហកពុតភពបោកប្រាស់លមោបផ្សេងផ្សេងដោយមិនអនុវត្តច្បាប់ចុះប្រសិនបើយើងកាន់ច្បាប់ទៅជាមួយគាត់នៅបន្តកុហកពុតភពបោកប្រាស់បានទេគេអាចនៅបន្តធ្វើមេដឹកនាំនយោបាយប៉ុន្តែនៅពេលដែលយើងជាពលរដ្ឋដឹងថាការពិតគឺស្ថិតនៅក្នុងច្បាប់យុត្តិធម៌គឺស្ថិតនៅក្នុងច្បាប់ហើយមេដឹកនាំនយោបាយទាំងអស់នោះអាចចាប់ផ្ដើមក្តៅខ្លួនហើយហើយយើងបណ្ដាក់គ្នាដែលពេលដែលយើងជាពលរដ្ឋចូលរួមស្វែងយល់អំពីច្បាប់ចែករំលែកអំពីច្បាប់យកច្បាប់ជាគោលប្រសិនបើនៅក្នុងវេទិកាសាធារណៈរៀងរាល់មុនមានការបោះឆ្នោតឧទាហរណ៍3ឬក៏4អ្នកចេះច្បាប់ឬក៏យកច្បាប់ធ្វើជាគោលបណ្ដាក់គ្នាសួរក្នុងវេទិកានោះគាត់ថាការអភិវឌ្ឍបានល្អហើយបញ្ហាដែលគាត់នឹងធ្វើការដោះស្រាយបន្តទៀតនៅក្នុងភូមិនេះក៏ខកខូយើងលើកដៃសួរចុះផលប៉ះពាល់ឬក៏បញ្ហាដីធ្លីនៅក្នុងភូមិរបស់ខ្ញុំដោះស្រាយយ៉ាងម៉េចត្រូវនឹងច្បាប់សម្បទានសេដ្ឋកិច្ចច្បាប់ភូមិបាលមេត្រាណាដោះស្រាយតាមនីតិវិធីដែលមានដំណើរការអ្វីខ្លះនៅពេលដែលយើងកាន់នៅដំណើរការច្បាប់យកច្បាប់មកធ្វើជាគោលមេដឹកនាំនយោបាយទាំងអស់នោះដែលជាអ្នកកុហកភូតភរបោកប្រាស់ពិបាកណាស់នៅក្នុងការរកច្រកចេញផ្សេងពីនេះអញ្ចឹងចំណុចដែលធ្វើការចាប់ផ្ដើមជួយទៅដល់ពលរដ្ឋដែលលងលើយពលរដ្ឋដែលជឿទៅលើមេដឹកនាំនយោបាយប្រជាពិធគឺមានតែចាប់ផ្ដើមចេញអំពីពលរដ្ឋសកម្មទេទៅឥទ្ធិពលរបស់ពលរដ្ឋសកម្មអាចជួយយុវជនទាំងអស់នោះបានឥទ្ធិពលរបស់ពលរដ្ឋសកម្មអាចបញ្ចប់មេដឹកនាំនយោបាយអសកម្មអាចបញ្ចប់មេដឹកនាំនយោបាយកុហកពុតភពបោកប្រាស់ពលរដ្ឋសកម្មយ៉ាងម៉េចប្រសិនបើរៀងរាល់ការប្រជុំនៅក្នុងថ្នាក់ឃុំថ្នាក់សង្កាត់ហើយយើងជាពលរដ្ឋសកម្មហើយនឹងជាពលរដ្ឋចេះច្បាប់បណ្ដាក់គ្នាទៅប្រជុំហើយបានព័ត៌មានទាំងអស់នោះតើឃុំតើសង្កាត់ណាដែលពុករលួយដែលលួចជាតិដែលលក់ជាតិនៅអាចបន្តកុហកពុតភពបោកប្រាស់ទេបើយើងមានទាំងច្បាប់យើងស្គាល់ទាំងដំណើរការច្បាប់យើងមានទាំងផុសតាងអាណត្តិមុនគាត់បានសន្យានេះគឺជាសំឡេងរបស់គាត់នេះគឺជាវីដេអូរបស់គាត់នេះគឺជារបាយការណ៍ដែលគាត់បានចេញយើងមានទាំងអស់ការធ្វើបែបនេះមិនមែនបានន័យថាយើងទៅជេរប្រមាថទៅយកទោសអូសដំណើរទេក៏ប៉ុន្តែចង់បង្ហាញទៅមេដឹកនាំនយោបាយថាប្រសិនបើអ្នកចង់ធ្វើជាមេដឹកនាំនយោបាយស្នេហាជាតិអ្នកមានពេលពីនេះសេះសល់បន្តទៀតនៅក្នុងការបង្កើតនោះគឺជាផ្លូវរស់សម្រាប់នេះរងនយោបាយប្រជាពិធកុហកភូតភោបោកប្រាស់ហើយប្រកបដោយសិលធម៌ទៀតយើងមិនអាចទៅជេរមេរងនយោបាយប្រជាពិធឲ្យកែប្រែឲ្យទៅជាមេរងនយោបាយល្អបាននោះទេយើងក៏មិនអាចទៅជេរប្រមាថឬក៏ទៅខឹងទៅខកចិត្តទៅខូចចិត្តជាមួយយុវជនដែលលងលើយនៅក្នុងមេរងនយោបាយប្រជាពិធនោះដែរហើយប្រសិនបើយើងចំណាយពេលអស់ប្រសិនបើយើងចំណាយធនធានអស់ផលដែលយើងបានជឿទេថាផលដែលយើងទៅជេរទៅប្រមាថធនធានទាំងអស់ដែលយើងមាន10ឆ្នាំទៅខឹងទៅជេរប្រមាថទៅក្តៅក្រហាយជាមួយនឹងមេរងនយោបាយប្រជាពិធទៅអ្នកដែលជឿទៅលើមេរងនយោបាយនោះចុះប្រសិនបើយើងបង្កើតវិញបង្កើតពលរដ្ឋសកម្មមានពីមួយចេញទៅមួយមានពីមួយចេញទៅមួយឥទ្ធិពលឬក៏
ពលរដ្ឋសកម្មនឹងធ្វើឲ្យមានរងរមនយោបាយអសកម្មចាប់ផ្ដើមផ្លាស់ប្ដូរផ្នត់គំនិតហើយនឹងពលរដ្ឋដែលជឿតែទៅលើគណៈបកនយោបាយឬក៏លងលើជាមួយនឹងមេដឹកនាំនយោបាយប្រជាពិធដូចគ្នាអញ្ចឹងពលរដ្ឋសកម្មពីមួយចេញទៅមួយពីមួយចេញទៅមួយទៅពលរដ្ឋដែលយកច្បាប់មកធ្វើជាគោលបើយើងជឿថាច្បាប់យកមកធ្វើជាគោលច្បាប់ដើម្បីការពារជាតិចេញពីមួយសិនអធិពលរបស់យើងពីម្នាក់នឹងតដល់ពីរនាក់ប៉ុន្តែអាចសួរថាវាចំណាយពេលយូរណាស់ត្រូវហើយចំណាយពេលយូរណាស់ក៏ប៉ុន្តែប្រសិនបើច្បាប់អនុវត្តហើយគឺធានាប្រយោជន៍សាធារណៈធានាប្រយោជន៍ជាតិមួយទាំងមូលប៉ុន្តែប្រសិនបើយើងនៅតែអត់ទេត្រូវការពេលយូរណាស់នៅក្នុងការចេះច្បាប់យើងជេរសិនហើយយើងប្រមាថសិនហើយយើងខឹងសិនហើយយើងធ្វើបញ្ឈឺសັບគ្រប់បែបយ៉ាងទៅលើមេរដ្ឋនយោបាយទៅលើយុវជនទាំងអស់នោះយើងប្រកាសជាផ្លេចគិតអំពីផលថាតើយើងបានផលអីយើងចង់រស់នៅតែក្នុងមួយជីវិតរបស់យើងថាតើយើងមិនបន្សល់ប្រទេសមួយនេះយើងមិនបន្សល់ពលរដ្ឋសកម្មតើតើយើងនឹងមិនបន្សល់ពលរដ្ឋដែលខ្វាយខ្វល់អំពីនយោបាយបន្តឲ្យចំនួនក្រោយរបស់យើងធ្វើទេឬអញ្ចឹងនេះគឺជាចំណុចទៅសំណួររបស់បងយើងមានពេល10ឆ្នាំ2019ដល់2029យើងមានពេល10ឆ្នាំ2019នេះរហូតដល់2029មួយក្រុមមានគ្នា6លាននាក់ទៅជែកអំពីក្បួនជេរដើម្បីឲ្យមេដឹកនាំដែលក្បត់ជាតិក្អួតឈាមមួយក្រុមនោះគឺរិះរោចគ្រប់វិធីសាស្ត្រដើម្បីរកចំណុចខ្សោយរបស់មេដឹកនាំដែលក្បត់ជាតិដែលបំផ្លាញជាតិដែលរំលោភច្បាប់ដែលបំផ្លាញជាតិមាតុភូមិនឹងឲ្យក្អួតឈាមឲ្យក្អួតឈាមឧបមាថាថ្ងៃនេះគឺ2019យើងងាកទៅក្រោយថា10ឆ្នាំហ្នឹងយើងជេរប្រមាណលានឬក៏ប្រមាណអានន់ពាកបានន័យថាបោកអណន់យើងវាយប្រហារយើងប្រើធនធានមនុស្សចំណេះជំនាញបាត់ពិសោធន៍យើងប្រើទូរស័ព្ទយើងប្រើកុំព្យូទ័រយើងប្រើលុយប្រមាណដើម្បីជេរមេដឹកនាំក្បត់ជាតិមេដឹកនាំបំផ្លាញជាតិមេដឹកនាំដែលជាអាយ៉ងបរទេស10ឆ្នាំនេះ2019ដល់2029យើងមានពេលវេលា10ឆ្នាំដូចគ្នាហើយយើងយកតែមនុស្ស600នាក់បានហើយមិនមែន6លានទេគឺ600រោនឹងយកអន្តរយ600អ្នកយកមកគិតអំពីនេះគឺជារបៀបដែលមេដឹកនាំដែលផលគេធ្វើទីមួយគេចូលចិត្តយកពាក្យផលរបស់គេគឺយកច្បាប់ដូចជាផ្លែលាវាអញ្ចឹងនៅខាងក្រៅគឺស្អាតណាស់នៅខាងក្នុងគឺរលួយអញ្ចឹងរបស់ដែលគេចូលចិត្តយកមកសម្រាប់ខ្មែរគឺឲ្យពលរដ្ឋខ្មែរទុកច្បាប់ចោលឬក៏ឲ្យពលរដ្ឋខ្មែរផ្ដាំគ្នាថាកុំយកច្បាប់ជាធំឧទាហរណ៍គេធ្វើគេដាក់ថាមនុស្សម្នាក់នេះក្នុងមួយភូមិនោះមានមនុស្សម្នាក់ហ្នឹងវាប្រកែកនិយាយជាងគេប៉ិនប្រសពជាងគេកាត់អាហ្នឹងចោលប៉ិតសម្រាប់តែអាហ្នឹងមួយធ្វើបាបតែអាហ្នឹងមួយមនុស្សមួយភូមិផ្សេងទៀតនឹងស្ងាត់ជ្រាបគេបានដឹងមុនថាបើសម្លាប់មនុស្សម្នាក់បើបំផ្លាញមនុស្សម្នាក់ដែលសកម្មជាងគេដែលល្អជាងគេគឺមកភូមិនឹងស្ងាត់ដែរសម្លាប់មួយគម្រាម100ឬក៏សម្លាប់មួយគម្រាមមួយប្រទេសគេត្រូវធ្វើវាត្រូវតែធ្វើវាគេធ្វើវាហើយជោគជ័យមែនគេជោគជ័យមែនយើងត្រូវដឹងថារបៀបដែលគេភោយើងគេធ្វើបែបណាគឺគេឲ្យយើងរត់ចេញពីច្បាប់ពេលដែលយើងស្រពេចស្រពិលនឹងច្បាប់យើងបានត្រឹមដឹងថាខ្ញុំគោរពច្បាប់ណាស់រាល់ថ្ងៃខ្ញុំគោរពណាស់ប៉ុន្តែសួរថាតោះគោរពច្បាប់នឹងចេះអត់
អត់ចេះទេវាអត់ចេះមិនក៏គ្រប់កើតអេដូចជាច្បាប់ចរាចរណ៍ខ្ញុំដឹងថាគ្រប់កើតទីស្ដាំត្រូវពីរោះទេពីរោះពេលដែលប៉ូលីសកាក់ថាអត់មានឈៀកអត់មានកញ្ចក់អត់មានមួកហើយគេឲ្យយើងបង់លុយនៅនឹងកន្លែងយើងដកលុយឲ្យខ្វោកទៅប្រយហ្នឹងឯងអ្នកចេះច្បាប់ចេះហ្នឹងឯងចេះហ្នឹងឯងគឺចូលរួមប្រព្រឹត្តអំពើពុករលួយដោយអចេតនាមានចិត្តមិនចង់បំផ្លាញជាតិតែបានចូលរួមបំផ្លាញជាតិព្រោះយើងចិញ្ចឹមជនក្បត់ជាតិចិញ្ចឹមជនពុករលួយជនពុករលួយជាដង្កូវរបស់ជាតិជាដង្កូវជាដួងដែលស៊ីក្លឹមរបស់ជាតិស៊ីក្លឹមរបស់ជាតិគឺច្បាប់ទាំងអស់នឹងអនុវត្តជនពុករលួយមិនដែរអនុវត្តច្បាប់ទេតែជនពុករលួយពូកែយកច្បាប់ចូលមកដាក់នៅពាងមុខដើម្បីសម្លាប់ពលសាសនេះឃើញទេឃើញច្បាប់ទេពលរដ្ឋខ្មែរអាចចូលរួមថែរក្សាសន្តិសុខនិងសន្តិភាពជាតិបាននៅពេលណាដែលពលរដ្ឋស្គាល់ព្រលឹងនយោបាយជាតិហើយព្រលឹងនយោបាយជាតិគឺកប់ក្នុងច្បាប់ជាតិនិងច្បាប់អន្តរជាតិដែលការពារព្រំដែនការពារអធិបតេយ្យនយោបាយការពារសិទ្ធិសេរីភាពពលរដ្ឋតែបើពលរដ្ឋមិនចេះមិនយល់អំពីច្បាប់ទាំងអស់នោះទេចាប់ហើយកុំសង្ឃឹមថាមានសន្តិសុខកុំសង្ឃឹមថាបានសន្តិភាពសន្តិសុខសន្តិភាពគឺតាក់ទិនទៅនឹងនយោបាយជាតិបើនយោបាយរង្គោះរង្គើសេដ្ឋកិច្ចអត់មានអនាគតទេគេអាគិតតែចូលកាពះរៀងខ្លួនអាណាធំអានឹងឈ្នះអាណាមានអានឹងរត់តែមានអ្នកណាក្ររត់តែក្រនរណាមានអំណាចសម្រេចចិត្តគ្រប់យ៉ាងអ្នកអត់អំណាចចាំតែស្ដាប់ទៅបានហើយបងបើយើងមានតែគ្នា600នាក់ហើយគិតអំពីរកក្បួននៅក្នុងការដែលយើងបណ្ដោះជនអប្រជាពិធដ្ឋអបានតែអត់ឥឡូវ600នាក់នេះគឺរៀនធ្វើជាមន្ត្រីរៀនធ្វើជាពលរដ្ឋដែលនឹងមិនធ្វើប្រការធ្វើប្រជាពិធដ្ឋ10ឆ្នាំក្រោយមក600នាក់នេះគឺដឹងអំពីរបៀបដឹកនាំភូមិឃុំស្រុកខេត្តខណ្ឌក្រសួងមន្ទីរបើពួកគេមានឱកាស10ឆ្នាំក្រោយពួកគេនឹងដឹកនាំដោយមិនធ្វើប្រជាពិធដ្ឋដូច្នេះយើងបណ្ដោះយើងចំណាយពេល10ឆ្នាំបណ្ដោះជនដែលមិនប្រជាពិធដ្ឋវិញបើយើងចំណាយពេល10ឆ្នាំទៅជាជនប្រជាពិធដ្ឋនឹងចំណាយពេល10ឆ្នាំទៅបណ្ដោះជនប្រជាពិធដ្ឋអត់សំទោសអប្រជាពិធដ្ឋមួយណាដែលបង្កើតផល10ឆ្នាំទៀតចុងក្រោយអរគុណណាស់បងភូលីកាដែលរំលឹកពួកខ្ញុំគ្មានពេលវេលាគិតអំពីមេបកឬក៏មេដឹកនាំប្រទេសដែលក្បត់ជាតិទេពិតជាអត់មានមែនណាបងហើយបងស្ដាប់ពួកខ្ញុំមិនតិចជាង10ឬក៏30ថ្ងៃទេតាមខ្ញុំដឹងបើទោះបីជាបងរវល់ខ្លាំងណាស់បងរវល់ប៉ុន្តែបងឆ្លៀតក្នុងរយៈពេលប្រហែលជា1ខែចុងក្រោយនេះបងខិតខំប្រឹងប្រែងនៅជាមួយពួកបងប្អូនលើកកម្លាំងចិត្តពួកខ្ញុំបងអើបងពួកខ្ញុំនៅតែបន្តធ្វើរឿងច្បាប់នេះព្រោះច្បាប់ជាប្រលឹងនយោបាយច្បាប់ជាប្រលឹងវប្បធម៌ច្បាប់ជាប្រលឹងសេដ្ឋកិច្ចបើយើងតស៊ូដោយយកច្បាប់យកទៅប្រើការងារការទូតនៅលើលោកយើងនឹងដោះស្រាយបានទាំងអស់ក្នុងនាមជាពលរដ្ឋមានអ្នកមិនជឿថាពលរដ្ឋអាចធ្វើនយោបាយបានមានមនុស្សជាច្រើនអត់ជឿទេគេថានយោបាយគេទុកឲ្យមេបកនិងមេដឹកនាំប្រទេសធ្វើគេមិនឲ្យពលរដ្ឋធ្វើទេ
ហើយមានអ្នកខ្លះថាអើពលរដ្ឋត្រូវធ្វើនយោបាយប៉ុន្តែពេលដែលធ្វើនយោបាយសម្រាប់បកគលសម្រាប់បកសម្រាប់នៅនៃការនយោបាយអត់ធ្វើនយោបាយជាតិទេអត់ធ្វើនយោបាយច្បាប់ទេជាដើមដូច្នេះសូមបន្តមានគំនិតចុងក្រោយដូចជាអស់ម៉ោងហើយទេដឹងណាអស់ម៉ោងហើយឥឡូវមានសំណួរមួយដែលពួកយើងបានគិតប៉ុន្តែពួកយើងបានឆ្លើយដែលបងប្អូនខ្លះអត់អាចចាប់អារម្មណ៍ប្រហែលជាមិនចាប់អារម្មណ៍ត្រង់ថាតើពលរដ្ឋខ្មែរអាចចូលរួមបង្កើតសន្តិភាពដោយរបៀបណាពួកខ្ញុំបានរំលឹកហើយពលរដ្ឋគឺចូលរួមការពារច្បាប់គឺសន្តិភាពហើយច្បាប់គឺនីតិវិធីមែនទេដោះស្រាយតាមបែបច្បាប់គឺអត់មានបង្កើតហិង្សាទេមែនទេគឺចូលរួមការពារច្បាប់នោះហើយគឺជាពលរដ្ឋដែលបង្កើតសន្តិភាពពលរដ្ឋចូលរួមធ្វើនយោបាយនេះហើយជាពលរដ្ឋសន្តិភាពគឺពលរដ្ឋត្រូវដឹងលោកហ៊ុនសែននិយាយអីក៏ស្ដាប់ទៅលោកសំរងស៊ីលោកកឹមសុខាលោកខឹមវាសនាបកណានិយាយអីស្ដាប់ទៅយួនសៀមឡាវចិនអាមេរិកាំងនិយាយអីខំប្រឹងស្ដាប់ទៅកុំវិនិច្ឆ័យតែយើងវិនិច្ឆ័យយើងនឹងចូលកលារបស់បរទេសឈ្លានពានហើយគេនឹងធ្វើឲ្យយើងវក់វង្វេងធ្វើឲ្យយើងកាប់សម្លាប់គ្នាហើយឲ្យតែយើងមាននិន្នាការនិយមយើងមានបកពួកនិយមយើងមាននិន្នាការបរទេសនិយមយើងចាប់ហើយយើងចាប់ហើយយើងចាប់ហើយយើងនឹងឈ្លោះគ្នាហើយយកអសរខ្មែរសរសេរក្នុង Facebook ជាខ្មែរថាយួនគេយួនក៏ដោយប៉ុន្តែសរសេរអសរអីខ្មែរមានសរសេរអសរយួនជាណាបើសរសេរអសរយួនជាអាហ្នឹងទៅជាទៅប៉ុន្តែសរសេរអសរខ្មែរជាថាយួនត្រូវណាត្រូវខ្មែរដែលចេះខ្មែរហើយមិនមែនយួនដែលមានអារម្មណ៍ថាគេចោតត្រូវយួនដែលជាកូនយួនមែនប៉ុន្តែបានកើតបានរស់បានកំពុងតែធ្វើនយោបាយនៅស្រុកខ្មែរតើសល់អីអើជាយ៉ាងមកសំមុខវាបានត្រឹមសំមុខទេអត់គិតដំណោះស្រាយទេម៉េចអើជាយ៉ាងមកអស់ចិត្តម៉េចយកតរត្រឹមអស់ចិត្តទេអត់គិតអំពីដំណោះស្រាយទេអើជាអញ្ចឹងឲ្យពលរដ្ឋខ្មែរដឹងម៉េចស្មានរត់ខ្មែរលងងមិនដឹងថាណាក្បត់ធានណាក្បត់ធានណាការពារច្បាប់អាណាអត់ខ្មែរដឹងខ្មែរពលរដ្ឋខ្មែរដឹងថានរណាក្បត់ជាតិនរណាមិនក្បត់ជាតិគ្រាន់តែគាត់មិនដឹងថាដោះស្រាយដោយរបៀបណាមែនទេបងចៅសំអញ្ចឹងដោយសារតែពួកខ្ញុំណាឲ្យសភាឆ្លើយសំណួរមួយទៀតចុងក្រោយខ្ញុំចង់សួរទៅបងពុទ្ធីច័ន្ទបងថានិយាយច្រើនឥតប្រយោជន៍មកធ្វើមកឥឡូវបងជួយប្រាប់អំពីដំណោះស្រាយនយោបាយជាតិបងជួយប្រាប់អំពីស្ថាវិធីសាស្ត្របែបណាដើម្បីអាចបង្កើតនិងធានាសន្តិភាពដល់កម្ពុជាបានបងសុំប្រមាណនាទីពីព្រោះពួកយើងនិយាយ2ម៉ោងច្រើនណាស់3នាទី5នាទីបងអាចបង្កើតវីដេអូទាំងអស់ហ្នឹងឬក៏ចូលផ្សាយផ្ទាល់ឥឡូវពីព្រោះពួកខ្ញុំធ្វើនេះរហូតដល់2ម៉ោងនិយាយច្រើនណាស់ខ្ញុំគិតថាបងប្រហែលជានិយាយតែ3នាទី5នាទីឬក៏ត្រឹមតែ10នាទីទេហើយបងអាចចូលរួមឥឡូវពីព្រោះប្រសិនបើត្រឹមតែ3នាទី10នាទីឬក៏ថាពួកយើង2ម៉ោងបងកន្លះម៉ោងក៏ពួកខ្ញុំបង្កើតពេលវេលានៅបន្តចូលជែកទៀតឲ្យតែបងចែករំលែកអំពីនយោបាយជាតិបងចែករំលែកអំពីច្បាប់ប៉ុន្តែប្រសិនបើ2នាទី3នាទីឬក៏កន្លះម៉ោងនោះបងចែករំលែកបងនិយាយអំពីគណៈបកនយោបាយមេដឹកនាំនយោបាយបងខុសកន្លែងហើយអញ្ចឹងបងវុទ្ធីច័ន្ទអាចចូលរួមនៅក្នុងការចែករំលែកទេក្មេងត្រឹមតែកើតឆ្នាំ1991ហើយនឹងកើតឆ្នាំ1981សូមអញ្ជើញបងចូលរួមនៅក្នុងការ
ចែករំលែកខ្លាចអីនៅក្នុងការចែករំលែកបើបងមានគំនិតខ្លីខ្លឹមមុតស្រួចធានាថានោះគឺជាដំណោះស្រាយហើយបើសិនបើយើងយកដំណោះស្រាយរបស់បងទៅអនុវត្តតាមมันចាំបាច់និយាយច្រើនដោយពួកយើងនេះខ្លាចអីនៅក្នុងការចូលរួមថែរក្សាការពារជាតិមួយនេះមិនហើយបងវុធីចូលបានទេចូលបានទេបងបងវុធីច័ន្ទបងច័ន្ទវុធីចូលបានឬក៏ចូលមិនបានចូលបានទេចូលបានបើឥឡូវបងដាក់ទូរស័ព្ទផ្ដេកហើយនិយាយជាមួយគ្នាឥឡូវបងវុធីច័ន្ទបងទៅសេបងទៅសេថាបងទៅសេថាយ៉ាងម៉េចអេអានពាក្យសិនបងវុធីច័ន្ទគាត់ទៅសេថានិយាយច្រើនឲ្យមកធ្វើទៅអញ្ចឹងណែឲ្យទៅធ្វើទៅឲ្យទៅធ្វើអីឲ្យធ្វើអីបងជាតំណាងបងយល់អត់ទេមែនបងជាតំណាងនេះហែឲ្យធ្វើអីឲ្យស្រូនធ្វើអីមកឥឡូវសាកលកបានសាកបើមិនសាកមិនដឹងឥឡូវឲ្យធ្វើអីឲ្យខ្ញុំធ្វើយល់អត់ទេមែនឥឡូវសាកមកបងវុធីច័ន្ទខ្លាំងហែអស់ចាឥឡូវចង់ឲ្យខ្ញុំធ្វើជានរអំដៃឥឡូវសាមើឲ្យខ្ញុំធ្វើមើហើយខ្ញុំធ្វើតែមួយថ្ងៃទេ24ម៉ោងនេះខ្ញុំអត់ចាំមកធ្វើដល់100ថ្ងៃអត់ចាំមកធ្វើដល់7ថ្ងៃខ្ញុំធ្វើតែមួយថ្ងៃទេមកបងវុធីច័ន្ទសាកមើមកមើជួយមើជួយមើជួយធ្វើម៉េចឲ្យស្រន់ទៅជានរអំដៃមើសាកមើមើបើថាស្អីគេអែស្អីនិយាយច្រើនវាគ្មានប្រយោជន៍អីសោះហាបាទកុំបារម្ភរឿងខ្ញុំមានប្រយោជន៍អត់ហើយបងវុធីថាចង់ខ្លាំងឲ្យធ្វើឥឡូវឲ្យធ្វើអីប្រាប់សិនឲ្យធ្វើអីតែធ្វើការងារជាតិណាអត់ឲ្យទៅសម្លាប់គេទេអត់ឲ្យទៅលួចឆក់ប្លន់នេះខ្ញុំនិយាយសួរថាធ្វើអីនឹងគឺធ្វើអ្វីដែលបំរើប្រយោជន៍ជាតិណាលក្ខណ្ឌអមិនហើយទៅណាហើយមើវិសម្រាប់ទៅដូចជាមិនធម្មតាទេមិនស្រួលខ្លាំងជាងលោកហ៊ុនសែនទៀតខ្លាំងឲ្យទៅធ្វើតែធ្វើអីឥឡូវពួកខ្ញុំនិយាយអំពីច្បាប់ឥឡូវនិយាយពីកិច្ចព្រមព្រៀងសន្តិភាពពីកងបរិឥឡូវបងវុធីច័ន្ទឲ្យខ្ញុំធ្វើអីបងវុធីច័ន្ទឲ្យធ្វើអីទៅណាហើយទៅណាហើយបងវុធីច័ន្ទខ្ញុំមានគំនិត3ជូនទៅបងវុធីច័ន្ទបងវុធីច័ន្ទណាគំនិតទី1បើពួកយើងយកច្បាប់មកនិយាយជារឿងអត់ប្រយោជន៍អញ្ចឹងមានតែនិយាយរឿងលួចប្តីប្រពន្ធបងឯងនិយាយអំពីរបៀបប្លន់ផ្ទះបងឯងណានិយាយអំពីរបៀបប្លន់គ្នាបានមានប្រយោជន៍និយាយអំពីច្បាប់អត់ប្រយោជន៍ទេនិយាយអំពីរបៀបប្លន់អំណាចរបៀបប្លន់កៅអីគ្នារបៀបប្លន់ហានិយាយពីអីនិយាយអំពីរបៀបក្បត់ជាតិនិយាយអំពីរបៀបកាប់បំផ្លាញព្រៃឈើជីករ៉ែបំផ្លាញទ្រព្យសម្បត្តិវប្បធម៌ហាបងវុធីបងវុធីច័ន្ទអើយវុធីច័ន្ទបើនិយាយអំពីច្បាប់ជារឿងអត់ប្រយោជន៍ឯឡូវខ្ញុំសួរបងសិនបងមានសិភើកំណើតទេទៅសុំឲ្យគណៈកម្មការឃុំសង្កាត់លុបឈ្មោះចាញ់ពីគុលបញ្ជីហើយឡើងដល់ក្រសួងមហាផ្ទៃប្តឹងទៅតុលាការឲ្យលុបសម្បត្តិកំណើតបងចាញ់ពីបញ្ជីផងបានទេបងវុធីច័ន្ទបើនិយាយអំពីច្បាប់វាអត់ប្រយោជន៍បាននេះថាបងជាមនុស្សក្រៅច្បាប់ជាមនុស្សអត់ច្បាប់ជាមនុស្សគ្មានច្បាប់ជាមនុស្សដែលមិនត្រូវការច្បាប់មើលវុធីច័ន្ទទៅណាហើយហើយមានប្តីមានប្រពន្ធទេមានប្តីមានប្រពន្ធទេនៅនៅទីនេះនៅណែវុធីច័ន្ទណានិយាយឆ្កែខ្ញុំពន្យល់ឆ្កែ
និយាយស្វាខ្ញុំពន្យល់ស្វាឥឡូវបងថានិយាយអត់ប្រយោជន៍ខ្ញុំកំពុងពន្យល់អំពីពាក្យអត់ប្រយោជន៍កុំតន់ដោប្រធានបទនិយាយដោយសេចក្តីគោរពទេណាសួរនឹងសួរដោយគោរពទេណាតែបើបងទៅដោប្រធានបទបានន័យថាបងចង់ឲ្យខ្ញុំពន្យល់ឆ្កែស្រាប់តែខ្ញុំទៅពន្យល់ឆ្កែខ្ញុំគិតថាខ្ញុំពន្យល់ត្រូវហើយស្រាប់តែបងទៅនិយាយអំពីលាមកមិនក៏ខុសគ្នាឆ្ងាយម្លេះបើយ៉ាងហោចណាស់ឲ្យត្រឹមឆ្កែចចកឬក៏ត្រឹមកញ្ជ្រោងអីទៅខ្ញុំពន្យល់វាស្តៀងគ្នាឯលើខ្ញុំកំពុងឲ្យសួរបងបើនិយាយអំពីច្បាប់ព្រោះអត់ប្រយោជន៍តើនិយាយអីមានប្រយោជន៍បងមិនឆ្លើយបងអត់ចេះឆ្លើយថាអត់ចេះឆ្លើយបើបងមិនចង់ឆ្លើយបងកុំឆ្លើយបងទៅអញមិនឆ្លើយបងទៅទៅខ្ញុំមិនទៅបងខំបងឲ្យឆ្លើយទេព្រោះចង់ចេះពួកយើងទាំងពីរបានវិនិយោគជិត800ថ្ងៃនិយាយអំពីច្បាប់ហើយមានមនុស្សដូចបងថានិយាយច្បាប់អត់ប្រយោជន៍អញ្ចឹងបានន័យថាបងមានរឿងដែលមានប្រយោជន៍អញ្ចឹងនិយាយមកទៅសេមកតែបើបងមិនឆ្លើយកុំបារម្ភគ្មានអាស្រួលនៃណាទៅបងខំបងឯងទេអត់ទេតែចង់ចេះមានមនុស្សដែលមើលឃើញពួកយើងនិយាយរឿងអត់ប្រយោជន៍បានតែមនុស្សនឹងវាខ្លាំងខ្លាំងណាស់ហើយអញ្ចឹងមិនចង់ចេះឥឡូវបើនិយាយចោលអត់ប្រយោជន៍និយាយអីបានមានប្រយោជន៍មើលបងវុទ្ធីច័ន្ទសំណួរទី2បើច្បាប់អត់ប្រយោជន៍បងគួរតែទៅសុំលុបនៅសៀវភៅកំណត់របស់បងនៅខ្មែរណាឬក៏នៅប្រទេសណាក៏ដោយនៅប្រទេសយួននៅប្រទេសចិននៅប្រទេសអាមេរិកទៅប្រទេសណាក៏ដោយសុំឲ្យតុលាការកំពូលឬក៏តុលាការនៅប្រទេសបងនោះនៅស្រុកបងនោះឲ្យលុបបងចេញពីសៀវភៅកំណត់បងមិនគួរមានសៀវភៅកំណត់ទេរដ្ឋាភិបាលអើយរដ្ឋាភិបាលបងមិនគួរមានសៀវភៅកំណត់ទេហើយពេលដែលបងជិះម៉ូតូបើកឡានឬក៏ដើរកុំប្រកាន់តាមច្បាប់ចរាចរណ៍ឬទេដើរបញ្ចថាគេអណាបោះឆ្វេងណាបោះស្ដាំកុំបត់ព្រោះបងរស់នៅក្នុងប្រទេសដែលមិនត្រូវការច្បាប់ទេព្រោះនិយាយច្បាប់ព្រោះអត់ប្រយោជន៍បើអត់ប្រយោជន៍មានន័យថាបងមិនត្រូវការច្បាប់ទេអញ្ចឹងដើរតាមផ្លូវណាអត់មាននៅស្រុកខ្មែរប្រកាន់តាមទេដើរដើរគេកង់ជិះម៉ូតូបើកឡានឯងទៅទៅសាឡោមើលទៅរត់ទីចាំណាពេលការយកប្តីយកប្រពន្ធតើមានតែជួយសាវិលស៊ីវិលទេមានពេលកើតកូនមានយកកូនទៅចុះក្នុងសភុកំណើតទេពេលយកកូនទៅរៀននេះក្បងនៅទៅរៀនបងមានទៅចុះឈ្មោះចូលរៀនទេអាវរដ្ឋាភិបាលបងមានរបស់ឆោតទេចំកណ្ដុំឆែបនិយាយអំពីច្បាប់ព្រោះអត់ប្រយោជន៍បាននិយាយថាមនុស្សដូចបងមានប្រយោជន៍ហើយចឹងប្រាប់អូនផងចង់ចេះណាស់គំនិតទី3ចង់ក្រោយបងរដ្ឋាភិបាលនិយាយក្នុងនាមជាមនុស្សនិយាយភាសាខ្មែរជូនមនុស្សដែលសារភាសាខ្មែរបានជាតិអីក៏ដោយយួនក្រោយចាមក្រោយចិនក្រោយចរៃសូវក្នុងជំពូនភ្នងជងកញ្ចក់ខ្ញុំមិនខ្វល់ខ្ញុំខ្វល់តែរឿងមួយបើស្រឡាញ់ជាតិដល់ស្រឡាញ់ច្បាប់ឥឡូវយើងកំពុងនិយាយអំពីរឿងច្បាប់បងថាជារឿងអត់ប្រយោជន៍ហើយបើខ្លាំងឲ្យទៅដឹកនាំប្រទេសសាកលោមើលហើយបងឯងយឺនណាឲ្យខ្ញុំទៅដឹកនាំកើតទេសាកលោមើលខ្ញុំធ្វើតែ24ម៉ោងនេះខ្ញុំអត់ធ្វើលើសពីហ្នឹងទេរដ្ឋាភិបាលណាបងរដ្ឋាភិបាលបងរដ្ឋាភិបាលខ្ញុំនៅស្រុកខ្មែរតើជួបបានជួបឯណាណាត់គ្នាទៅតែមិនមែនណាត់ទៅកាប់ទៅសម្លាប់ទេណាបង្កើតវេទិកាសាធារណៈហើយទៅជ័យគ្នារើសប្រធានបទអំពីជាតិអត់រើសប្រធានបទអំពីអញទេអត់អត់រើសប្រធានបទអំពីការកាប់ចាក់ទេអត់ទេនិយាយអំពីជាតិដាក់ប្រធានបទអីក៏បានឲ្យនិយាយពីជាតិទៅខ្ញុំមិនមែនទៅជួឈ្នះទេខ្ញុំទៅសួរព្រោះឡងងងទៅការមនុស្សដូចរដ្ឋាភិបាលនេះណាត្រូវកាណាត្រូវកាណាណា
ឥឡូវដោយសារតែពួកខ្ញុំអស់ម៉ោងផងហើយសំណួរទាំងឡាយដែលបងប្អូនកំពុងតែសួរកំពុងតែសរសេរខ្ញុំនឹងព្យាយាមកត់ចំណាំឲ្យស្អែកម៉ោង5កន្លះ7កន្លះល្ងាចនឹងធ្វើការបកស្រាយប៉ុន្តែស្អែកពេលព្រឹក7កន្លះម៉ោង8គឺបកស្រាយអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបងប្អូនយ៉ាងលីបងប្អូនវិចិត្រកំពុងនៅមើលទីនេះដែរបងប្អូនទាំងឡាយណាដែលចង់បានសៀវភៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសសរសេរលេខទូរស័ព្ទដាក់មកឬក៏ផ្ញើសារចូលក្នុងផេកសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសពួកខ្ញុំនឹងតាក់ទងទៅវិភាកទាន4000រៀលក្នុងមួយក្បាលជាភាសាខ្មែរបើចង់បានអង់គ្លេសបារាំងចិនឬក៏រុស្ស៊ីក៏បានត្រូវប្រាប់មុនព្រោះកិច្ចព្រមព្រៀងនេះមាន5ភាសាជាភាសាផ្លូវការភាសាយួនភាសាជប៉ុនភាសាអីជាភាសាដែលគេបកប្រែបកប្រែក្រៅផ្លូវការទេណាសភីមានអីបញ្ចប់សំជើញណាមុននឹងធ្វើការបញ្ចប់ថាប្រសិនបើចង់ធ្វើជាពលរដ្ឋនៅក្នុងប្រទេសប្រជាធិបតេយ្យដាច់ខាតយើងជាពលរដ្ឋត្រូវស្វែងយល់អំពីច្បាប់ទាំងអស់នឹងហើយពីព្រោះច្បាប់បានបង្កើតឲ្យយើងគឺមាននៅដំណោះស្រាយទន្ទឹមនឹងយើងចេះតែខូចចិត្តខកចិត្តអស់សង្ឃឹមជាមួយនឹងបញ្ហាដែលបានកើតឡើងយើងភ្លេចទៅមើលអំពីច្បាប់ថាច្បាប់គឺជាដំណោះស្រាយច្បាប់គឺបង្កើតនៅពេលដែលឲ្យមានច្បាប់ជាដំណោះស្រាយហើយបង្កើតឲ្យយើងនេះគឺជាអ្នកដែលមាននៅចិត្តនៅក្នុងការគ្រប់គ្រងមានសមាធិហើយមានសិលធម៌បានន័យថាពេលដែលយើងចេះច្បាប់ទៅគឺយើងមិនអាចនៅបន្តប្រើប្រាស់ធនធានរបស់យើងជេរប្រមាថខឹងសម្បាស្អប់ខ្ពើមនរណាទេដោយបងវុទ្ធីច័ន្ទអញ្ចឹងបើបងមានគំនិតរបស់បងនិយាយអំពីសន្តិសុខសន្តិភាពនិយាយរឿងអីផ្សេងទៀតក៏ដោយបងពន្យល់នៅអ្វីដែលបងយល់ពួកយើងពន្យល់នៅអ្វីដែលពួកយើងចេះវិភាគទានសម្រាប់ជាតិមួយទៅដូចគ្នាជាមួយនឹងច្បាប់ដែរកុំយកច្បាប់ណាមួយនោះទៅអោបម្នាក់ឯងហើយថាមានតែអញទេចេះច្បាប់នោះម្នាក់ឯងអាចការពារប្រទេសពីព្រោះសួរពីដើមហើយថាប្រទេសនេះគឺជារបស់យើងទាំងអស់គ្នាចូលរួមថែរក្សាការពារតាមចំណែករៀងៗខ្លួនទៅចូលរួមនៅក្នុងការបង្កើតឲ្យមានបរិយាកាសឲ្យមានជំនន់នៃការចែករំលែកស្វែងយល់អំពីច្បាប់ហើយច្បាប់គឺជាអ្នកការពារប្រទេសទៅជាជាងដឹងថាច្បាប់ជាជាងដឹងថាឪពុកម្ដាយរបស់យើងអ្នកជិតខាងរបស់យើងទំលាប់គូក្បាលនៃការគិតថាច្បាប់ឥតប្រយោជន៍ច្បាប់មិនអាចអនុវត្តចេញហើយចុះយើងធ្វើអីបង្កើតនៅការព្យាបាលឬក៏យើងធ្វើអីជាមូលដ្ឋានគ្រឹះបន្តទៀតយើងអាចទៅផ្លាស់ប្ដូរអតីតកាលបានទេអត់ទេប៉ុន្តែយើងអាចបង្កើតបច្ចុប្បន្នកាលបន្តឲ្យមានអនាគតកាលហើយប្រសិនបើយើងធ្វើថ្ងៃនេះចេះច្បាប់ថ្ងៃនេះយ៉ាងហើយចេះច្បាប់បន្តរៀនច្បាប់ស្អែកយ៉ាងហើយបច្ចុប្បន្នកាលរបស់យើងកំពុងរៀនច្បាប់អនាគតកាលរបស់យើងច្បាប់ទាំងអស់នឹងប្រាប់ពលរដ្ឋថាមានតែច្បាប់ទេទើបអាចការពារជាតិបានឥទ្ធិពលរបស់ច្បាប់នឹងសរបញ្ជាក់ទៅពលរដ្ឋដែលមានជំងឺបាក់ស្បាទៅអ្នកដែលបានហាមយើងមិនឲ្យស្វែងយល់អំពីច្បាប់មិនឲ្យខ្វល់ខ្វាយអំពីនយោបាយជាតិឃើញទេនៅពេលដែលយើងចេះច្បាប់យើងសស្រាក់សស្រាំដៃគ្នាស្វែងយល់សស្រាក់សស្រាំគ្នាគិតអំពីដំណោះស្រាយមិនមែនជេរគ្នាមិនមែនប្រមាថគ្នាមិនមែនពុករលួយមួយប្រមាថទាំងអស់គ្នាមិនមែនរស់នៅក្នុងជំងឺខកចិត្តខូចចិត្តដូចចំនួនរបស់យើងទេហើយខ្ញុំគិតថាចំណុចនេះគឺយើងពិតជាបានសងគុណអ្នកដែលមិនបានតន់ទទួលផលអំពីការអនុវត្តច្បាប់ពិសេសគឺកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយ
ពលរដ្ឋដែលចន្លោះ3លានអ្នកទៅ5លានអ្នកគេបានធ្វើហើយនៅក្នុងការពលីការពារជាតិមាតុភូមិពលីនៅក្នុងការបន្សល់ច្បាប់ឲ្យយើងចុះយើងទៅដែលកើតឆ្នាំ91កើតនៅឆ្នាំ8ជាងតែយើងបានធ្វើអីសម្រាប់ជាតិមាតុភូមិមួយនេះបើមានច្បាប់ហើយយើងអាចចូលរួមបង្កើតមួយស្រទាប់ទៀតគឺស្វែងយល់អំពីច្បាប់ស្រទាប់ដែលស្វែងយល់អំពីច្បាប់ច្បាប់នោះគឺចាប់ផ្ដើមជ្រុតជ្រាបស្រទាប់មួយទៀតអាចជាចំនួនកូនចំនួនចៅរបស់យើងគឺឲ្យច្បាប់ទាំងអស់នោះបង្កើតជាផលដើម្បីការពារជាតិមាតុភូមិមួយទាំងមូលហើយខ្ញុំគិតថាពួកយើងថ្ងៃនេះអរគុណបងប្អូនហើយសម្រាប់អ្នកដែលមានសម្រាប់អ្នកដែលចង់បានសៀវភៅទាំងអស់ហ្នឹងប្រសិនបើអាចវិភាគកទានបានមួយក្បាលគឺ4000រៀលកិច្ចប្រពៃសន្តិភាពទីក្រុងប៉ារីសមានភាសាខ្មែរភាសាអង់គ្លេសភាសាបារាំងចិនរុស្ស៊ីនៅកូរ៉េមានហ៊ួនសុនហ៊ួន account Facebook នៅទីនេះបានខមមិនដែរគាត់មានសៀវភៅនៅទីនោះទំនាក់ទំនងទៅគាត់ហើយនៅប្រទេសផ្សេងទៅដល់ណាក៏អាចផ្ញើបានដែរឲ្យតែសិស្សអាស័យដ្ឋានទាំងអស់ហ្នឹងហើយសម្រាប់អ្នកនៅភ្នំពេញអាចមកយកដោយខ្លួនឯងបានសម្រាប់អ្នកនៅតាមខេត្តអាចសេលេខទូរស័ព្ទដើម្បីផ្ញើទៅតាមឡានក្រុងបើអាចវិភាគកទានបានមួយក្បាល4000រៀលហើយតម្លៃនៃការផ្ញើសូមធ្វើការជួយចាញ់ផងពីព្រោះអ្នកដែលរៀបចំដោយវិចិត្រដោយមករាថ្ងៃនេះគឺពិតជាចង់ចូលរួមនៅក្នុងការស្វែងយល់អំពីសង្គមធម៌វប្បធម៌ដែលពួកយើងធ្វើមកដល់កំពង់ឆ្នាំងនេះណាក៏ប៉ុន្តែដោយសារពួកគាត់គិតថាមានពេលតែថ្ងៃសៅរ៍និងថ្ងៃអាទិត្យនៅក្នុងការផ្ញើសៀវភៅដល់បងប្អូនដែលចង់ស្វែងយល់អំពីច្បាប់មួយនេះទៅនៅផ្ញើសិភើនៅឯក្រុងភ្នំពេញអញ្ចឹងយើងជួយគ្នានៅក្នុងការថែរក្សាការពារអរគុណជម្រាបលា